ជាបឋមខ្ញុំព្រះករុណាសូមលំអោនកាយវាចាចិត្តលោកហាត់ប្រណមអញ្ជលីអ្នកមសការចំពោះគុណនៃព្រះអរហន្តសម្មាសម្ពុទ្ធមួយអន្លើដោយព្រះធម៌របស់ព្រះអង្គនិងព្រះអរិយសង្ឃសាវកដោយសេចក្តីគោរពជ្រះថ្លាសព្វសត្វកានិងសូមអ្នកមសការព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គនិងគ្រប់ទីវត្តអារាមដោយសេចក្តីគោរពសក្ការៈនិងសូមធ្វើការគោរពជម្រាបសួរដល់ពុទ្ធបរិស័ទនិងបងប្អូនជនរួមជាតិគ្រប់មជ្ឈដ្ឋានទាំងអស់ដោយសេចក្តីគោរពរាប់អានខ្ញុំព្រះករុណានាងខ្ញុំសុយសុវណ្ណារីសូមលើកយកសៀវភៅរឿងព្រះភិក្ខុពនេចរមកអានជូនជាទីសន្តាប់ដូចតទៅរឿងព្រះភិក្ខុពនេចរមានប្រយោជន៍ដៃគូពិសេសសម្រាប់មនុស្សគ្រប់ប្រភេទបង្កើតគំនិតប្រាជ្ញាបានយ៉ាងទូលាយស្គាល់ព្រឹត្តិការណ៍ជីវិតច្បាស់លាស់ឱសថសម្រាប់រងាប់រោគចិត្តយ៉ាងស័ក្តិសិទ្ធិយល់តម្លៃពុទ្ធសាសនាយ៉ាងងាយចោតនិងដោះស្រាយបញ្ហាជីវិតប្រចាំថ្ងៃសាងសម្ដីថ្វីមាត់បានយ៉ាងពិសេសដោយអោមណាគ្រីសាស្ត្រាចារ្យភាសាខ្មែរពុទ្ធសករាជ2509គ្រិស្តសករាជ1966ចំឡងតាមច្បាប់ដើមដោយខ្ញុំព្រះករុណាខ្ញុំបាទវ៉ាធិរៈពុទ្ធសករាជ2554គ្រិស្តសករាជ2011ក្រុងម៉ងរេអាកេបេកាណាដាអារម្ភកថារឿងព្រះភិក្ខុពនេចរមានអត្ថន័យល្អពិសេសក្រៃស្រួលស្ដាប់ងាយយល់រស់ប្រពៃលើកថ្កើងតម្លៃពុទ្ធសាសនាជាពុទ្ធបទបែបនិទាននាំញៀនឲ្យរីកបែកបញ្ញាស្គាល់ពីជីវិតនិងព្រឹត្តិការណ៍ដោះស្រាយបញ្ហាតាមធម្មនីរឿងខ្លះនៃជ្រៅទៅជារៈហេតុផលបញ្ជាក់តេចិន្តាអនិច្ចំទុក្ខំអនត្តាជារឿងធម្មតានៃជីវិតរឿងខ្លះស្ដាប់ហើយស្បាយទុក្ខំដែលក្រាំងក្រំគ្រានៅក្នុងចិត្តឲ្យយល់ព្រះធម៌ប្របីពិតរោគចិត្តជំរះកើតជ្រះថ្លាមើលហើយមើលទៀតមិនធុញទ្រាន់ចិត្តរេតោតុនតាមបញ្ហាសរសើរស្ញប់ស្ញែងការដោះសារតាមពុទ្ធមេគាសំគ្មានពីរដោយហេតុស្រឡាញ់និងចូលចិត្តមូលមិត្តលំអានប្រឹងសំភីរួចហើយចងក្រងជាស៊ីឌីជូនញាតមូលមីស្ដាប់អត្ថន័យបើមានទាស់ខុសឆ្គងត្រង់ណាសូមញាតមេត្តាអត់ទោសភ័យជួយកែសម្រួលឲ្យប្របីឆ្នៃលីឲ្យល្អតទៅអើយហឹមឆាន់ម៉ងរេអាល12មេសា2011ពាក្យប្រារព្ធសៀវភៅព្រះភិក្ខុពនេចរដែលប្រសិទ្ធចេញពីស្នាដៃរបស់អ្នកនិពន្ធលោកគ្រូអោមណាគ្រីសាស្ត្រាចារ្យភាសាខ្មែរជាអ្នករៀបចំសម្រួលឡើងមុនសតវត្សទី20ពុទ្ធសករាជ2509ត្រូវនឹងគ្រិស្តសករាជ1966គឺជាស្នាដៃដ៏វិសេសមួយក្នុងវិស័យព្រះពុទ្ធសាសនាដែលជួយអប់រំបន្ទុំនិស្ស័យសាស្ត្រឲ្យដឹងសេចក្តីពិតនៅការប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់នៃយើងគឺជាការស្នើពុទ្ធធម៌បែបនិទានរឿងដោយអ្នកអានមិនបាច់ប្រើគំនិតធ្ងន់ណាស់ណាក៏អាចយល់បានងាយក្រោយពីបានអានហើយអានទៀតខ្ញុំព្រះករុណាខ្ញុំបាទក៏មានសទ្ធាជ្រះថ្លាគឺដើម្បីធ្វើឲ្យសិភើព្រះភិក្ខុពនេចរនេះ
នៅមានប្រលឹងមានជីវិតរស់ឡើងវិញដោយស្នាមគំនូសនៃអត្ថបទនេះត្រូវបានគេបោះពុម្ពជាច្រើនលើកច្រើនសារកន្លងមកអស់រយៈពេលយូរមានការរលុបពិបាកដល់ការអានផងជាគេដំណើរវែងឆ្ងាយទៅក្នុងពេលអនាគតផងខ្ញុំព្រះករុណាខ្ញុំបាទក៏ព្យាយាមសរសេរចម្លងឡើងវិញនៅសៀវភៅរឿងព្រះភិក្ខុពនេចរនេះលោកគ្រូជាទីគោរពក្នុងនាមខ្ញុំបាទជាក្មេងចំនួនក្រោយសូមលើកហាត់ទាំងទ្វេលំអោនកាយវាចាចិត្តគោរពដល់លោកគ្រូដែលជាអ្នកប្រាជ្ញជាបណ្ឌិតដែលជាម្ចាស់សិភើព្រះភិក្ខុពនេចរនេះសូមលោកអនុញ្ញាតដល់ខ្ញុំដើម្បីសរសេរចម្លងនិងរៀបរៀងឡើងវិញនៅសិភើព្រះភិក្ខុពនេចររបស់លោកសាជាថ្មីឡើងវិញក្នុងការចម្លងឡើងវិញនេះខ្ញុំព្រះករុណាខ្ញុំបាទបានរៀបរៀងទំព័រជាថ្មីព្រមទាំងបានកែអក្ខរាវិរុទ្ធខ្លះផងដោយយោងទៅតាមវចនានុក្រមខ្មែរ2008ដែលជាស្នាព្រះហស្តរបស់សម្ដេចព្រះសង្ឃរាជជួនណាតជួតញ្ញណោប៉ុន្តែខ្លឹមសារនិងសំនួនវោហាររបស់អ្នកនិពន្ធនៅរក្សាទុកដូចដើមសូមឧទ្ទិសស្នាដៃថ្មីនៃសៀវភៅរឿងព្រះភិក្ខុពនេចរនេះថ្វាយប្រគេនជូនដល់សម្ដេចព្រះសង្ឃរាជជួនណាតជួតញ្ញណោបអសអមរោលោកអោមណាក្រីសាស្ត្រាចារ្យភាសាខ្មែរដែលលោកបានបន្សំទុកនៅមរតកអក្សរសាស្ត្រសម្រាប់កូនចៅខ្មែរចំនួនក្រោយសូមព្រះអង្គលោកគ្រូទទួលជ្រាបគោលបំណងល្អរបស់ខ្ញុំព្រះករុណាខ្ញុំបាទហើយអនុមោទនានឹងបានសោយសុខតាមសម្គាល់ដល់កិត្តិភពកុំបីឃ្លៀងឃ្លាតឡើយទន្ទឹមនេះដែរខ្ញុំព្រះករុណាខ្ញុំសូមទានមេត្តាខន្តីអភ័យទោសរាល់កំហុសឆ្គងដែលកើតឡើងដោយអវិជ្ជាគ្របសង្កត់ខ្ញុំឲ្យភ្លៀងភ្លាត់ដោយប្រការណាសូមទានព្រះករុណាម្ចាស់ព្រមទាំងលោកអ្នកស្ដាប់ទាំងឡាយមេត្តាអនុគ្រោះឲ្យជួយជួសជុលកែបំពេញចែកជូនដល់ខ្ញុំព្រះករុណាខ្ញុំបាទដើម្បីជាកិច្ចអនុគ្រោះចំពោះព្រះពុទ្ធសាសនាតរៀងទៅដោយអំណាចកុសលចិត្តជ្រះថ្លាក្នុងព្រះពុទ្ធសាសនាបានផ្ដល់ជាពលានុភាពឲ្យយើងខ្ញុំព្រះករុណាខ្ញុំបាទស្រស់ស្រួលមូលមតិគ្នាបរិច្ចាគបច្ច័យតាមកម្លាំងសទ្ធាសង្វាតខិតខំរៀបចំចាត់ចែងបោះពុំជាសៀវភៅថ្មីនេះឡើងវិញដើម្បីប្រគេនចែកជូនជាធម្មទានសូមអំណាចផល្លានិសង្ឃនៃអមិសទាននិងធម្មទាននេះជួយអបឋមដល់ពួកសត្វទាំងឡាយក្នុងចតុឃាជលាលោកទាំងអស់បានទទួលអភិមនុញ្ញផលគ្រប់គ្នាព្រមទាំងមានប្រាជ្ញាថ្លាគំនិតបដិបត្តិព្រះធម៌បានសម្រេចមេផលដល់ទីបំផុតទុកកំបីខានឡើយសូមអនុមោទនាក្រុងម៉ងរេអាលឆ្នាំខាលតោសៈពុទ្ធសករាជ2554ត្រូវនឹងថ្ងៃពុទ្ធទី4ខែមករាគ្រិស្តសករាជ2011អ្នកសរសេរចម្លងវត្តភិរៈអារម្មភបត្តិអ្នកស្គាល់យល់ចេះនៅកតិកានៃការលេងកីឡាការបើមើលការប្រកួតប្រណាំងប្រជែងនៃការលេងកីឡាផ្នែកផ្សេងៗរមែងបានទទួលសេចក្តីសប្បាយរីករាយជាងអ្នកដែលមិនស្គាល់កតិកាកីឡាយ៉ាងណាមិញអ្នកស្គាល់កតិការបស់លោកឬកីឡាជីវិតមានជីវិតនៅក្នុងលោករមែងបានប្រៀបជាងអ្នកមិនស្គាល់ក៏យ៉ាងនោះដែរ
ពុទ្ធធម៌ជាពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធជាម្ចាស់អបរំបំភ្លឺមនុស្សឲ្យស្គាល់កតិការបស់ពិភពលោកដឹងសេចក្តីពិតរបស់លោកអ្នកស្គាល់យល់ចេះនៅពុទ្ធធម៌គឺអ្នកស្គាល់យល់ចេះនៅរឿងរ៉ាវនៃជីវិតរឿងរ៉ាវលោកគេលេងនឹងលោកដោយចិត្តកិលាគឺញញឹមជានិច្ចទាំងគ្រាចាញ់និងគ្រាឈ្នះទាំងគ្រាសុខនិងគ្រាទុក្ខព្រះភិក្ខុបេណេចរជាការស្នើពុទ្ធធម៌បែបនិទានរឿងដោយអ្នកស្ដាប់មិនបាច់ប្រើគំនិតគិតធ្ងន់ណាស់ណាក៏អាចយល់បានងាយគិតជ្រៅដៅបានឆ្ងាយអាចយកទៅដោះស្រាយបញ្ហាជីវិតក្នុងការជួបព្រឹត្តិការណ៍ផ្សេងៗបានមួយចំនួនហើយជាព្រឹត្តិការណ៍ដែលគេជួបញឹកញាប់ប្រចាំថ្ងៃថែមទៀតផងហើយស័ក្តិសិទ្ធិពិតប្រាកដផងជនមួយចំនួនដែលមិនស្គាល់មិនយល់ច្បាស់នៅតម្លៃតម្លារបស់ព្រះពុទ្ធសាសនាព្រោះគេមិនបានសិក្សាឬមិនបានពិចារណាឲ្យចេះយល់ស្គាល់ច្បាស់នៅព្រះពុទ្ធសាសនាថាមានអ្វីខ្លះនៅក្នុងនោះគេមានគំនិតគិតផ្ទុយនឹងគំនិតរបស់ជីដូនជីតាយើងចិត្តគំនិតរបស់គេកំពុងសັດអណ្ដែតសែតអញ្ចឹងវិលវងក្នុងរឿងដតីដតីទៀតច្រើនសែនច្រើនគេបែរជាឃើញការកាន់សាសនាប្រព្រឹត្តធម៌អាចរិយាប្រសើរថាជាអំពើលាសម័យការទៅវត្តវាជារឿងគួរអៀនខ្មាស់ឃើញថាស៊ូនៅតាមរោងភាពយន្តឬរាត្រីសមាសរដែលមានពួកនារីល្អល្អតុបតែងតួឆាតឆាយប្រកបដោយសោសាប់តន្ត្រីនិងចម្រៀងប្រឡំកាមព្រមទាំងសោសាប់នៃកែវស្រាបើមានអ្នកណាទៅនិយាយធម៌សាសនាក្នុងទីនោះគេទាំងនោះក៏មិនត្រូវការស្ដាប់ឯអ្នកនិយាយអាចនឹងត្រូវគេចំអកលោឡាយពេបជ្រាយឲ្យថាខួរក្បាលបុរាណខ្លះថាជឿឆោតឆោតខ្លះព្រមទាំងដៀលថ្មេះធម៌ឬពុទ្ធសាសនាដោយប្រកាសផ្សេងផ្សេងសំដែងសំដីថាខ្លួនប្រសើរក្រំបើជាងព្រះពុទ្ធនោះទៅទៀតខ្ញុំនិយាយយ៉ាងនេះមិនមែនម៉ៅដៅថាមនុស្សទាំងអស់សុទ្ធតែមានលក្ខណៈយ៉ាងនេះឡើយសេចក្តីពិតដែលគេមិនយកចិត្តទុកដាក់ក្នុងរឿងសាសនាឬធម៌អាចតាក់ទងមកពីគេមិនមានសេចក្តីចេះដឹងគ្រប់គ្រាន់ល្មមនឹងស្រាវជ្រាវរាវរកសេចក្តីពិតចាក់សាសនាក៏អាចថាបានតាមពិតព្រះពុទ្ធសាសនាធម៌ចោតនឹងដោះស្រាយបញ្ហាជីវិតត្រូវតាមហេតុផលរបស់មនុស្សគ្រប់វ័យគ្រប់ប្រភេទមិនថាក្នុងអតីតបច្ចុប្បន្នឬអនាគតមិនរើសកាលវេលានរណាប្រព្រឹត្តបានក្នុងវេលាណាក៏ឲ្យផលក្នុងវេលានោះមិនបាច់រងចាំជាតិមុខឬជាតិណាណាពាក្យថាព្រះពុទ្ធប្រែថាអ្នកភ្ញាក់ហើយព្រះពុទ្ធគឺជាអ្នកស្រាវជ្រាវរាវរកឃើញនៅសេចក្តីពិតដែលប្រកបដោយហេតុផលនិងជាអ្នកប្រកាសផ្សាយនៅសាសនាឬព្រះធម៌ដែលហៅថាព្រះពុទ្ធសាសនានេះឯងព្រះធម៌ឬព្រះពុទ្ធសាសនាជាការចោទនិងដោះស្រាយបញ្ហាជីវិតដូច្នេះព្រះធម៌គឺជាគោលនៃជីវិតយ៉ាងណាមិញយ៉ាងនេះគឺជីវិតដែលប្រសិទ្ធធម៌ដោយសតិជីវិតនោះក៏វិកលចរិតប្រសិទ្ធប្រយោជន៍បើប្រសិទ្ធធម៌ហរិឧត្តបៈក៏ជាជីវិតខ្មៅសៅមងពុករលួយច្រើនប្រកបដោយទោសបើប្រសិទ្ធធម៌បញ្ញាក៏ជាជីវិតងងឹតងងល់មិនស្គាល់ច្បាស់នៅអ្វីជាប្រយោជន៍និងមិនមែនជាប្រយោជន៍បើប្រសិទ្ធធម៌សេចក្តីព្យាយាមក៏ជាជីវិតថយក្រោយគ្មានជំហានឈានទៅរកសេចក្តីចម្រើន
មិនអាចដកខ្លួនចាករណ្ដៅទុកបានបើប្រាសចៈធម៌មេត្តាករុណាក៏ជាជីវិតសហាយយងក្នុងខោខើក្រៅមនុស្សធម៌ព្រះធម៌នោះរមែងមាននៅក្នុងជីវិតនៃមនុស្សសត្វគ្រប់គ្នាតែជីវិតខ្លះក៏ប្រើព្រះធម៌បានច្រើនព្រោះដឹងព្រះធម៌បានទូលំទូលាយជីវិតខ្លះក៏ប្រើព្រះធម៌បានតិចព្រោះដឹងព្រះធម៌មិនទូលំទូលាយតែតัวយ៉ាងណាក៏ដោយគ្រប់ជីវិតត្រូវប្រើព្រះធម៌ដូចគ្នាទាំងអស់ជីវិតប្រើព្រះធម៌ផងដឹងព្រះធម៌ផងជីវិតខ្លះប្រើព្រះធម៌តែមិនដឹងព្រះធម៌ដូចមនុស្សដែលបរិភោគអាហារតែមិនស្គាល់ឈ្មោះអាហារមិនចេះចាត់ចែងអាហារតែក៏ត្រូវបរិភោគអាហារអ្នកប្រើព្រះធម៌បានច្រើនក៏បានទទួលផលល្អមានសេចក្តីសុខសេចក្តីចម្រើនព្រោះស្គាល់ផ្លូវត្រូវផ្លូវខុសហើយធ្វើដំណើរតែក្នុងផ្លូវដែលគួរអាចនាំហេតុដែលជាប្រយោជន៍ខ្លួននិងប្រយោជន៍អ្នកដទៃមកសាបព្រោះបានច្រើនអ្នកប្រើព្រះធម៌បានតិចក៏បានទទួលផលផ្ទុយទៅវិញអ្នកប្រាសចៈធម៌សូម្បីមានជីវិតរស់នៅក៏ដូចមនុស្សស្លាប់ហើយព្រោះខ្វះសេចក្តីសុខសេចក្តីចម្រើននិងគុណសម្បត្តិរួមមកព្រះធម៌ឬព្រះពុទ្ធសាសនាជាការចោទនិងដោះស្រាយបញ្ហាជីវិតតាមហេតុផលពិតគុណិតយុត្តិធម៌ការដែលអ្នកខ្លះពោលដៀលថ្មថាយ៉ាងនេះយ៉ាងនោះព្រោះតែมันបានសិក្សាมันបានពិចារណាឲ្យស្គាល់យល់ច្បាស់នៅព្រះធម៌បើគេស្គាល់យល់ច្បាស់នៅព្រះធម៌ឬព្រះពុទ្ធសាសនាបានក្រេបរសជាតិព្រះធម៌គេមុខជារីករាយស្រឡាញ់ព្រះធម៌ស្មើជីវិតប៉ិតប្រកបមិនខានអ្នកខ្លះដែលជក់វក់ជោកតែនឹងលោភៈទោសៈមោហៈហើយដែលមានគោលបំណងប៉ងពង្រឹងពង្រីកភ្លើងទាំង៣នេះឲ្យកាន់តែឆេះរឹងរីកធំទូលាយផងរមែងមើលមិនឃើញយល់មិនកើតនៅតម្លៃរបស់សាសនាធម៌អាដែលជាបញ្ហាផ្ទាល់របស់មនុស្សគេនិយមនិយាយលើកទោសអូដំណើរបន្ទាបបន្ថោកសាសនាធម៌អាតាមវោហាររបស់គេអ្នកខ្លះក៏និយាយក្នុងន័យថាសាសនាធម៌អាគ្មានសារៈប្រយោជន៍អ្វីសម្រាប់ជីវិតមនុស្សទេដោយសម្ដីមួយឃ្លារបស់ Joseph Goebbels រដ្ឋមន្ត្រីក្រសួងខោសនាការអាល្លឺម៉ង់ដែលជាសំឡេងសំខាន់របស់ Hitler ឃ្លានោះថានយោបាយជាបញ្ហារបស់លោកនេះសាសនាជាបញ្ហារបស់លោកខាងមុខនយោបាយជាបញ្ហារបស់លោកនេះត្រូវបិទហើយមិនមែនខុសទេតែនយោបាយប្រសិទ្ធសិលធម៌ឧត្តមគតិរបស់សាសនាជានយោបាយខូខើនយោបាយសាងសេចក្តីចម្រើនលើសេចក្តីហិនហោចខ្លោចផ្សាររបស់អ្នកដតីឯពាក្យថាសាសនាជារបស់លោកខាងមុខនេះកាបេលចង់និយាយថាសាសនាធម៌អាគ្មានប្រយោជន៍អ្វីសម្រាប់ជីវិតលោកមនុស្សទេសម្រាប់តែទៅស្រុកខ្មោចប៉ុណ្ណោះដោយលោកយល់យ៉ាងនេះបានជាពួកលោកគិតតែប្រើនយោបាយសម្លាប់កាប់សម្លេះជីវិតមនុស្សគ្មានត្រាប្រណីលុះទីបំផុតទៅពួកលោកមួយចំនួនក៏សម្លាប់ខ្លួនឯងមួយចំនួនទៀតក៏ត្រូវជួកប្រទេសជាតិប្រជាជនទ្រព្យធនទាំងឡាយក៏វិនាសហិនហោចខ្លោចផ្សាដោយសារពួកលោកដែរនេះព្រោះតែលោកយល់ថាសាសនាជារបស់លោកខាងមុខសម្ដីនេះខ្ញុំសូមកែថាសាសនាពិសេសគឺព្រះពុទ្ធសាសនាជាបញ្ហារបស់លោកនេះដើម្បីវឌ្ឍនភាពនិងសន្តិភាពនិងជាបញ្ហាសម្រាប់លោកខាងមុខផង
ខ្ញុំសូមបញ្ចប់អារម្មណ៍ភិបត្តិដោយនាំយកអត្ថបទរបស់ព្រះនរោត្តមសីហនុសម្ដេចឪរបស់ពួកយើងដែលទ្រង់ព្រះលិខិតក្នុងលទ្ធិសង្គមនិយមពុទ្ធសាសនារបស់យើងមកបំភ្លឺថែមទៀតថាព្រះពុទ្ធបរមគ្រូទ្រង់ខំប្រឹងពេញទំហឹងពំបាននឹកគិតដល់ព្រះវរកាយព្រះអង្គដើម្បីព្រានប្រដៅមនុស្សលោកអំពីលក្ខខណ្ឌសពយ៉ាងដែលមនុស្សលោកត្រូវជៀសវាងកុំឲ្យជួបប្រទះនឹងអំពើទុច្ចរិតចំពោះសង្គមចំពោះគ្រួសារខ្លួនចំពោះមិត្តភ័ក្តិខ្លួនឬចំពោះខ្លួនឯងក្នុងវត្ថុបំណងនេះព្រះអង្គទ្រង់ប្រទានព្រះអាវាទដ៏ងាយយល់បំផុតដើម្បីជួយមនុស្សលោកគ្រប់រូបដែលជាហេតុនាំឲ្យមានការកោតសរសើរឧទាហរណ៍ដូចជាព្រះអង្គទ្រង់ទូន្មានមហារាជទាំងឡាយឲ្យទ្រង់យកព្រះហឫទ័យទុកដាក់តែនឹងសុភមង្គលនៃប្រជារាស្ត្រព្រះអង្គជាងការសប្បាយរីករាយរបស់ព្រះអង្គផ្ទាល់ព្រះអង្គទ្រង់ទេសនាទូន្មានពាណិជ្ជករទាំងឡាយកុំឲ្យពេញចិត្តតែនឹងប្រកាសតែនឹងការចំណេញពេកជាងសេចក្តីសុចរិតចំពោះអ្នកដទៃហើយនឹងជាងអំពើកុសលចំពោះជនក្រីក្រព្រះអង្គទ្រង់ទូន្មានមហាសិទ្ធិទាំងឡាយឲ្យនឹកដល់សេចក្តីទុក្ខព្រួយរបស់ខ្លួនផងប្រសិនបើខ្លួនត្រូវគេធ្វើទុក្ខបុកម្នេញដោយជាកូនឈ្នួលរបស់ខ្លួននោះព្រះអង្គទ្រង់ទេសនាប្រដៅពួកចៅទាំងឡាយឲ្យត្រិះរិះពិចារណានៅអំពើអកុសលដែលពួកខ្លួនបានប្រព្រឹត្តហើយដែលខ្លួនទុកថាជាមុខរបរធម្មតាដូចអ្នកដទៃនោះមួយយ៉ាងទៀតដើម្បីពិចារណាឲ្យឃើញថាព្រះពុទ្ធសាសនាធម៌អាចោតនឹងដោះស្រាយបញ្ហាជីវិតបញ្ហាសង្គមមែនឬទេនោះគប្បីរំលឹកនៃព្រះសង្ឃកថានៃសម្ដេចឪក្នុងមហាសន្និបាតមួយថាសង្គមរាស្ត្រនិយមរបស់យើងបានយកអាវាទនៃព្រះពុទ្ធបរមគ្រូជាគោលការណ៍ដោយខិតខំរក្សាព្រះពុទ្ធសាសនានិងដឹកនាំពលរដ្ឋខ្មែរឲ្យបានប្រកបនូវសេចក្តីចម្រុងចម្រើនសន្តិភាពត្រជាក់ត្រជុំដូចសត្វថ្ងៃពុទ្ធអាវាទគឺមានមកមុនសាសនាដតីមុនមនោគមវិជ្ជាឯទៀតឯទៀតដូច្នេះដើម្បីជាជំនួយជួយពន្យល់នៅពុទ្ធធម៌ឬព្រះពុទ្ធសាសនាធម៌អាដែលចោតនឹងដោះស្រាយបញ្ហាជីវិតពិតពិតខ្ញុំសូមជូនរឿងព្រះភិក្ខុពនេចរសម្រាប់បង្កើនប្រាជ្ញាស្មារតីនៃលោកអ្នកនិយមស្ដាប់សៀវភៅទាំងឡាយបើបុណ្យកុសលណានឹងគប្បីកើតឡើងនឹងកាផ្សាយពុទ្ធធម៌ក្នុងរូបរឿងព្រះភិក្ខុពនេចរនេះខ្ញុំសូមឧទ្ទិសកុសលនោះជូនចំពោះវិញ្ញាណខន្ធនៃមាតាបិតារបស់ខ្ញុំដែលជាព្រះបានបង្កើតនិងចិញ្ចឹមខ្ញុំមកនិងជូនចំពោះគ្រូបាទជាទាំងឡាយដែលលោកជាព្រះបានបណ្ដោបណ្ដាលប្រាជ្ញាស្មារតីចំណេះវិជ្ជាចំពោះខ្ញុំសូមអ្នកស្ដាប់ទាំងឡាយបានក្រេបនៅរស់ព្រះពុទ្ធធម៌ដោយសប្បាយរីករាយចុះភ្នំពេញថ្ងៃច័ន្ទទី14ខែវិច្ឆិកាឆ្នាំ1966អោមណាក្រីក្រុងសាវត្ថីឆ្ងាយចាកភ្នំហិមាឡ័យចុះទៅខាងត្បូងដែនដីនៃភារតវេសភាខាងជើងមានក្រុងមួយនាមថាកោរខពុរៈចាកក្រុងនេះទៅបច្ចឹមប្រទេសទិសឈៀងខាងជើងតាមផ្លូវរថភ្លើងជារយៈផ្លូវប្រមាណ6យោជន៍អ្នកចារឹកស្វែងបុននឹងបានដល់ឆ្នេរស្ទឹងរពឌីណាទីដែលក្នុងអតីតសម័យយូរមកហើយធ្លាប់មានឈ្មោះថាអជារវតី
ដែលជាចំណែកមួយក្នុង4មហានាទីដែលធ្លាប់ឲ្យសេចក្តីត្រជាក់ត្រជុំចំពោះមត្យមប្រទេសលើឆ្នេរខាងក្រោមរបស់អ្នកទីនេះឯងមានភាពបាក់បែកនៃព្រះនគរសាវត្ថីដ៏រុងរឿងក្នុងអតីតកាលបានត្រូវស្រាវជ្រាវរារោគឃើញដោយអ្នកបុរាណវត្ថុនៃអស្ដង្គតប្រទេសអ្នកបានអាននិទានជាដកធរអាននៃព្រះពុទ្ធសាសនារមែងជួបពាក្យថាក្រុងសាវត្ថីរឿយៗមែនក្រុងសាវត្ថីកាលកន្លងជាង2500ឆ្នាំកន្លងមកហើយជាព្រះរាជធានីធំរុងរឿងក្នុងប្រទេសកោសាននៃមជ្ឈមប្រទេសឬមហាប្រទេសឥណ្ឌាក្រុងសាវត្ថីនេះឯងសម្តេចព្រះបរមសាស្តាសម្មាសម្ពុទ្ធបានទ្រង់គង់នៅអស់កាលវេលាជាង20វស្សាច្រើនជាងទីដតីទាំងអស់ព្រះអង្គបានអាស្រ័យក្រុងសាវត្ថីជាទីប្រកាសផ្លូវនៃសេចក្តីសុខដ៏ប្រសើរចំពោះវេនយនិកររាប់ចំនួនមិនបានអ្នកសាវត្ថីចំនួនច្រើនដែលប្រតិបត្តិតាមផ្លូវដែលព្រះអង្គទ្រង់ព្រានប្រដៅចូលដល់សុគតិហើយឥឡូវនេះព្រះនគរសាវត្ថីបានក្លាយជានគរនៃអតីតទៅហើយវិមានប្រាសាទរាជមន្ទីរទេវាល័យបានក្លាយជាដុំអិតរោគប្រយោជន៍គ្មានសាវត្ថីធ្លាប់កុក្រកុក្រេងដោយសំឡេងទាំង6និងបរិបោដោយសទ្ធិកហបតីសមណព្រាហ្មណ៍ពាណិជ្ជនិងប្រជាជនគ្រប់វណ្ណៈបានក្លាយជាព្រៃរហោឋានជាទីឋិតនៅរបស់បិសាចនិងសត្វព្រៃរបស់ណាកាត់ឡើងរបស់នោះរមែងរលត់ទៅនេះជាកំពូលពាក្យព្រានប្រដៅនៃព្រះពុទ្ធក្រុងសាវត្ថីបានកាត់ឡើងហើយនិងរលត់ទៅហើយតាមសភាពរបស់សង្ខារតែក្នុងអតីតកាលសាវត្ថីជាអណ្ដងកើតនៃនិទានគ្រប់ប្រភេទខ្ញុំនឹងនាំតែរឿងខ្លះមកនិយាយឲ្យស្ដាប់សូមអ្នកចង់ដឹងចង់ត្រចៀកស្ដាប់តទៅក្នុងពេលឥឡូវនេះសេចក្តីខាងដើមតកសិលាជាឈ្មោះរាជធានីមួយដ៏ល្បីល្បាញក្នុងបុរាណសម័យនៃរដ្ឋកុន្ធរៈព្រោះមានសកលមហាវិទ្យាល័យដែលក្នុងសម័យមុនបានហៅថាសាលាអាចារ្យតិសាបាមោកមានមហាសាស្ត្រាចារ្យសម្រាប់បង្រៀនសាស្ត្រវិជ្ជានិងសាស្ត្រវិជ្ជាចំពោះនិស្សិតទាំងឡាយដែលក្នុងសម័យបុរាណនិយមហៅថាអាចារ្យតិសាបាមោកឬតិសាបាមោកខាចារ្យអ្នកប្រទេសដតីមានអ្នកនគរពារាណសីសាវត្ថីវេសាលីជាដើមទាំងក្សត្រព្រាហ្មណ៍សេដ្ឋីកាហបតីធំនិយមបញ្ជូនបុត្រធីតាឲ្យទៅសិក្សាឯក្រុងតកសិលាក្នុងសំណាក់អាចារ្យតិសាបាមោកកុលបុត្រទាំងឡាយអាចជ្រើសរើសមុខវិជ្ជាមួយមុខឬច្រើនមុខតាមចំណង់សម្រាប់សិក្សាបានព្រះលោកសាស្ត្រាចារ្យអាចបង្រៀនគ្រប់ផ្នែកចំពោះនិស្សិតឥតទើសទាល់ក្រោយពីបញ្ចប់កិច្ចសិក្សារបស់ខ្លួនហើយកុលបុត្រទាំងឡាយក៏ត្រឡប់ទៅកាន់ប្រទេសជាតិមាតុភូមិរបស់ខ្លួនវិញបានទទួលមុខការនីតិតាមសមត្ថភាពរបស់ខ្លួនខ្លះជាព្រះរាជបុត្រក៏បានទទួលតំណែងជាមហាឧបរាជឬបែរជារាជទាយាទក៏បានទទួលរាជាភិសេកជំនួសព្រះបិតាកុលបុត្រនិស្សិតក្រៅពីនេះខ្លះបានជាមន្ត្រីខ្លះជាមេទ័ពនាយកងខ្លះជាសាស្ត្រាចារ្យខ្លះជាវិស្វករស្ថាបនាកររចនាករខ្លះជារាជបរោហិតបណ្ឌិតហៅខ្លះជាវេជ្ជបណ្ឌិតខ្លះក៏យកវិជ្ជាមកពង្រឹងពង្រីក
កិច្ចការជាកេរមរតកឲ្យចម្រើនឡើងនិងតាំងខ្លួននៅក្នុងកិត្តិយសកេរឈ្មោះពីរស់ល្បីខ្លួនខ្ញុំឈ្មោះសុជាតិជាសិទ្ធិបតលតែម្នាក់ឯងរបស់លោកវឌ្ឍនៈសិទ្ធិនិងទេវីសិទ្ធិនេះលោកបានបញ្ជូនខ្ញុំឲ្យទៅនៅសិក្សាក្នុងសំណាក់អាចារ្យតិសាបមោកតាំងពីខ្ញុំមានអាយុ10ឆ្នាំលុះអាយុ20ឆ្នាំខ្ញុំក៏បញ្ចប់ការសិក្សាបិតាមាតាខ្ញុំឲ្យខ្ញុំជ្រើសរើសរៀនគណនីសិល្បៈសិល្បៈឬវិជ្ជាក្នុងការគិតតាមលេខគណិតសាស្ត្រខ្ញុំខំរៀនវិជ្ជាផ្នែកនេះដោយយកចិត្តទុកដាក់រហូតមានចំណេះចំណាញជាពិសេសក្រៅពីគណិតសាស្ត្រខ្ញុំក៏បានសិក្សាល្មមប្រការបានដែរនៅវិជ្ជាដទៃទៀតដូចជាធនុសប្បៈវិជ្ជាក្នុងការបាញ់ធ្នូសង្ខណៈសប្បៈវិជ្ជាក្នុងការពិចារណាដោយប្រាជ្ញាក្នុងឧបទេសគឺនយោបាយកាវយៈសប្បៈវិជ្ជាក្នុងកាប់ខ្លួនលោកាយតសប្បៈវិជ្ជាក្នុងផ្លូវលោកមានវិជ្ជាពេទ្យវិជ្ជាផ្សំធាតជាដើមខតិវិជ្ជាសប្បៈវិជ្ជានៃតិធម្មសាសយុទ្ធសាសលោកបញ្ចប់ការសិក្សាហើយខ្ញុំក៏គោរពលាលោកមហាសាស្ត្រាចារ្យត្រឡប់មកមាតុភូមិវិញជាមួយនឹងមិត្តនិស្សិតទាំងឡាយមាតាបិតារបស់ខ្ញុំនិងក្រុមញាតិសម្ដែងសេចក្តីអបអរជាទីរំភើបចិត្តពន់ពេកក្នុងពិធីទទួលការជប់លៀងជាកិត្តិយសចំពោះខ្ញុំនោះព្រាហ្មណ៍កហបតីសិទ្ធិមន្ត្រីកដុំពិចាក់ទាំងឡាយព្រមទាំងភរិយាបុត្រធីតារបស់ខ្លួនបានមកជួបជុំជាច្រើនតាមសេចក្តីអញ្ជើញអោខ្ញុំផ្លេចជម្រាបភៀវដែលពិសេសនោះគឺព្រះភិក្ខុសង្ឃចំនួន250អង្គដែលមាតាបិតាខ្ញុំបាននិមន្តមកទទួលចង្ហាន់ព្រមទាំងស្វាធ្យាយព្រះពុទ្ធមន្តដើម្បីជាសិរីជ័យមង្គលផលល្អចំពោះខ្ញុំតាមសម្ដាប់ធ្នាប់នៃអ្នកកាន់ព្រះពុទ្ធសាសនាមាតាបិតាខ្ញុំបាននាំខ្ញុំទៅក្រាបថ្វាយបង្គំព្រះសង្ឃមានព្រះមហាថេរៈជាប្រធានព្រមទាំងទូលលោកឲ្យជ្រាបថាខ្ញុំជាកូនតែមួយដែលទៅសិក្សាសិលសាស្ត្រឯនគរតកសិលាទៅនឹងត្រឡប់មកវិញក្រៅពីនេះមាតាបិតាបាននាំខ្ញុំទៅគោរពភ្ញៀវអសរជននិងញាតិមិត្តទាំងឡាយក្នុងពិធីនេះរឿងមួយដែលនាំឲ្យខ្ញុំចាប់អារម្មណ៍គឺលោកសុធនមហាសេដ្ឋីនាំបុត្រីតែមួយរបស់លោកទៅក្នុងពិធីនោះដែរនាងឈ្មោះសុនតរីសេដ្ឋីធីតានេះមានរូបល្អឆើតឆាយគួរឲ្យប្រតិព័ទ្ធណាស់ខ្លួនខ្ញុំមិនដែលសូវយកចិត្តទុកដាក់នឹងបញ្ហាស្នេហានៃឡើយក៏ស្រាប់តែដោះពន្លោកពោកពន្លឺសេចក្តីស្នេហាចំពោះកញ្ញាសុនតរីយ៉ាងលើសលប់ចង់បាននាងជាគូជីវិតមិត្តជីវ៉ាខ្ញុំយល់ថាកាលបាននាងមិនទាន់មានគេស្តីដណ្ដឹងទេរឿងស្នេហារបស់ខ្ញុំមិនជាពិបាកពេកឡើយប្រលោកសុធនមហាសេដ្ឋីនិងមាតាបិតាខ្ញុំជាមិត្តភក្តិមានមេត្រីចិត្តមិត្តភាពចំពោះគ្នាណាស់បើមាតាបិតាខ្ញុំនិយាយស្ដីដណ្ដឹងនាងលោកមកជាព្រមស្រស់ស្រួលមិនខានក្រែងតែនាងមិនយល់ព្រមព្រោះមិនស្រឡាញ់ខ្ញុំខ្ញុំយល់ថានាងប្រហែលមិនយល់ទាស់ទេមើលទៅព្រោះខ្ញុំជាបុត្រតូចដែលត្រូវទទួលមហាមរតកពីវង្សត្រកូលខ្ញុំជាអ្នកបានទទួលការសិក្សាអប់រំមកហើយរូបនិងវ័យរបស់ខ្ញុំក៏នៅក្មេងកំឡោះលហកចរិយាមារយាទក៏ល្អគួរសមគឺថាខ្ញុំមានទាំងទ្រព្យសម្បត្តិរូបសម្បត្តិអវិជ្ជាសម្បត្តិ
ចរិយាសម្បត្តិយ៉ាងសមសួនទាំង4មុខលមមជាធ្នាក់តែកចិត្តផ្ដិតអារម្មណ៍នៃនាងក្រមុំសុន្ទរីបានថ្ងៃក្រោយខ្ញុំបាននិយាយរឿងសេចក្តីស្រឡាញ់ពេញចិត្តរបស់ខ្ញុំចំពោះកញ្ញាសុន្ទរីឲ្យលោកឪពុកម្ដាយជ្រាបលោកអ្នកដ៏មានគុណទាំងពីរក៏យល់ព្រមថែមទាំងរីករាយចំពោះបំណងរបស់ខ្ញុំដែលសមប្រកបនឹងបំណងរបស់គាត់ដែរតែគាត់មានប្រសាសន៍ថាការដែលខ្ញុំបានសិក្សាលោកវិជ្ជាទាំងឡាយជាមធ្យោបាយសាងទ្រព្យឬយសស័កក៏ល្មមល្មីហើយតែត្រូវបំពេញកិច្ចមួយទៀតសិនមុននឹងមានគ្រួសារគឺបំណាច់កាត់តាន់ព្រះពុទ្ធសាសនាថែមទាំងមានព្រះពុទ្ធអង្គគង់ព្រះជន្មនៅឡើយផងត្រូវបួសសិក្សាអប់រំពុទ្ធសាសនាវិជ្ជាយ៉ាងតិចណាស់មួយវស្សាសិនព្រោះព្រះពុទ្ធសាសនាជាមូលដ្ឋាននៃការប្រព្រឹត្តកាយវាចាចិត្តឲ្យឋិតនៅក្នុងផ្លូវត្រឹមត្រូវទាំងជាគោលគំនិតក្នុងការកសាងខ្លួនឲ្យជួបជួននឹងប្រយោជន៍ត្រជាក់ត្រជុំផ្សេងសាមក្នុងជីវភាពលោកឪពុកមានប្រសាសន៍បញ្ជាក់ថាបើខ្ញុំយល់ព្រមបួសកត់នឹងបណ្ដឹងសុន្ទរីទុកឲ្យខ្ញុំក៏យល់ព្រមតាមគាត់ដោយរីករាយព្រោះចិត្តខ្ញុំក៏មិនជាតក់ក្រហល់ជ្រមុលពលជ្រមុជអន្តៈអន្តេនឹងរឿងស្នេហារហូតអត់ទ្រាំមិនបាននោះទេពិតមែនតែខ្ញុំស្រឡាញ់យ៉ាងខ្លាំងនៅនាងសុន្ទរីក៏ដោយខ្ញុំក៏នៅក្មេងដែរអាយុជាង20ឆ្នាំប៉ុណ្ណោះអាយុ22 23ឬ24 25សមមានគ្រួសារក៏ល្អដែរឲ្យតែនាងសុន្ទរីបានជាភរិយាខ្ញុំក្នុងអនាគតការខ្ញុំយល់ព្រមហើយលោកឪពុកអ្នកម្ដាយក៏បានទៅតាក់តងចងដន្លងនឹងសុធនមហាសេដ្ឋីសុធនមហាសេដ្ឋីក៏យល់ព្រមដោយសេចក្តីពេញចិត្តថែមទាំងបើសេរីភាពឲ្យខ្ញុំនឹងសុន្ទរីបានសន្តានាភ្ជាប់សេចក្តីស្រឡាញ់ដឹងចិត្តដឹងថ្លើមគ្នាទៀតផងតែយើងទាំងពីរនាក់បានរក្សាប្រវេណីយ៉ាងល្អមិនប៉ុន្មានថ្ងៃក្រោយមកខ្ញុំក៏បានអបសម្បទាជាភិក្ខុតាមពុទ្ធវិន័យខ្ញុំធ្វើវត្តតបដិវត្តចំពោះមហាថេរៈជាឧបជាហើយផ្ដើមសិក្សាធម៌វិន័យពីសំណាក់លោកដោយខ្ញុំធ្លាប់សិក្សាអវិជ្ជាផ្លូវលោកមកហើយលោកមកសិក្សាព្រះពុទ្ធសាសនាដ៏ប្រកបដោយហេតុផលពិតក៏ឆាប់យល់ឆាប់ចេះចាំនាំឲ្យរិតតែភ្លឺស្វាងចំពោះវិជ្ជាដែលខ្ញុំធ្លាប់សិក្សាមកហើយទៀតផងសេចក្តីសប្បាយរីករាយនឹងភេទសមណៈព្រមទាំងបានក្រេបរសជាតិព្រះធម៌នាំឲ្យខ្ញុំមិនសឹកក្នុងវស្សាទី1នោះទេខ្ញុំនៅមួយវស្សាទៀតដោយតាំងចិត្តនឹងសឹកនៅរដូវប្រាំងព្រោះខ្ញុំមិនបានបួសដោយតាំងចិត្តដើម្បីរកមគ្គផលជាពិសេសនោះទេបួសដើម្បីជាឧបនិស្ស័យនិងតាមបំណងរបស់មេដាបេដាតែទោះជាយ៉ាងណឹងក៏ដោយក្នុងរយៈពីវស្សាខំសិក្សាប្រតិបត្តិយ៉ាងត្រឹមត្រូវនិងបានសេចក្តីសុខស្ងប់យ៉ាងច្រើនតែចិត្តជាបុត្តជនក៏នៅតែងាករេបែទៅរកកាមារម្មណ៍ម្ដងខ្ញុំប្រុងប្រៀបដោយកំណត់ថ្ងៃចាក់សិក្ខាបទហើយមិនកំណត់មួយថ្ងៃលោកសិទ្ធិបេដាខ្ញុំនាំដំណឹងមកប្រាប់ថាសុន្ទរីបានតាក់ទងនឹងសិទ្ធិបុត្រម្នាក់ហើយបានលួចលាក់រួមរាក់រហូតមានគួរទៅហើយដំណឹងនេះធ្វើឲ្យខ្ញុំក្តុកក្តួលចុកសៀតក្តៅក្រហាយយ៉ាងខ្លាំងមកពីខ្ញុំសង្ឃឹមនិងស្រឡាញ់នាងនោះឯងសេចក្តីទុកក្រៀមក្រំនេះបានញាំញីចិត្តខ្ញុំជាច្រើនថ្ងៃខ្ញុំខំយកពុទ្ធអាវ៉ាមករំលត់រំលាយក៏បានរសាយខ្លះ
ខ្ញុំសម្រេចចិត្តថាខ្ញុំនឹងកាន់ភេទបព្វជិតរហូតមួយជីវិតហើយនឹងចេញពីក្រុងសាវត្ថីធ្វើពនីចរបន្លប់ទុកនេះទាល់តែអស់ទុកព្រួយសឹមត្រឡប់មកវិញដូច្នេះខ្ញុំក៏ផ្ដើមធ្វើដំណើរចេញពីក្រុងសាវត្ថីក្នុងថ្ងៃព្រឹកឡើងដែលខ្ញុំរៀបរាប់ឲ្យស្ដាប់ដូចតទៅខ្លួនទីពឹងខ្លួនអ្នកស្ដាប់ទាំងឡាយការទុរិយោរបស់សុន្ទរីធ្វើឲ្យខ្ញុំអស់សេចក្តីអាល័យក្នុងអ្វីៗទាំងអស់រួមទាំងជីវិតរបស់ខ្លួនផងខ្ញុំស្ពីបាទធ្វើពនីចរត្រាច់រង្គាត់ទៅដូចមនុស្សដែលខ្វះវិញ្ញាណវេលាឆ្លងផុតទៅប៉ុន្មានថ្ងៃប៉ុន្មានខែខ្ញុំមិនបាននឹកដល់រយៈផ្លូវដែលត្រាច់ចរមកហើយប៉ុន្មានយោជខ្ញុំក៏មិនយកចិត្តទុកដាក់នាទីរបស់ខ្ញុំគឺការធ្វើដំណើរដើរតទៅមុខទៀតរហូតអស់កម្លាំងស្មងត្រាច់ចរទៅយ៉ាងមានសេរីភាពដោយត្រីហិចហែលតាមចិត្តក្នុងមហាសមុទ្រដ៏ធំទូលាយដោយបាក់សៃដែលហិចហែលនានោភិកាសដ៏ពិសាលរហូតរយៈផ្លូវដ៏វែងឆ្ងាយដែលកន្លងមកខ្ញុំបានជួបនឹងភូមិប្រទេសផ្លែកផ្លែកបានពើពះប្រទះនឹងសេចក្តីលំបាកយ៉ាក់យ៉ាប់ជាអនេកបកាបានជួបនឹងមនុស្សច្រើនជាន់ច្រើនវណ្ណៈច្រើនទំនៀមទម្លាប់ព្រឹត្តិការណ៍ទាំងនេះដូចជាឱសថមួយជួយផ្សះរបួសក្នុងបេះដូងរបស់ខ្ញុំឲ្យសន្សំសន្សំស្រួលឡើងរបស់ដែលចូលមកជំនួសគឺសេចក្តីស្រឡាញ់ពេញចិត្តក្នុងការធ្វើដំណើរទស្សនាធម្មជាតិប្លែកផ្លាយក្នុងលោកដ៏ធំទូលាយសេចក្តីស្រឡាញ់ពេញចិត្តដ៏ត្រជាក់ត្រជុំក្នុងធម្មជាតិរបស់ព្រៃភ្នំលំនៅព្រៃដែលប្រាសចាកស្នៀតបោកប្រាស់ផ្សេងផ្សេងភូមិឃុំស្រុកក្រុងតូចធំរាប់ចំនួនមិនបានដែលខ្ញុំឆ្លងកាត់មកហើយគ្មានកន្លែងណារីករាយមេណរមស្មើនឹងល្អាងភ្នំនឹងដងព្រៃស្ងប់ស្ងៀមនៃជនបទដែលឆ្ងាយសម្រាប់ខ្ញុំក្នុងវេលានោះផែនថ្មដ៏រៀបស្មើនិងប្រខិតជាតិមលប់ត្រជាក់មានសេចក្តីសម្ដៅត្រូវចិត្តខ្ញុំក្រៃលែងជាងគ្រឹះស្ថានវិមានប្រាសាទក្នុងទីក្រុងសូរស័ព្ទសំឡេងទឹកហូរច្រោះតាមច្រកកំហែងថ្មនិងសូរស័ព្ទចង្រិតខ្ចងហៀនរីក្នុងព្រៃស្ដាប់ពីរូបផងសំឡេងដោតន្ត្រីចម្រៀងដែលគេដេញដំប្រគំក្នុងរង្កសានិងកន្លែងមហាស្រពនានាពន្លឺព្រះច័ន្ទនិងតារាករក្នុងរាត្រីកាលហាក់ដូចជាត្រជាក់ភ្នែកគួរទស្សនាជាងពន្លឺប្រទីបជ្វាលាក្នុងព្រះរាជធានីមរគាមរគីក្នុងព្រៃបើយើងសេពគប់នឹងវាដោយចិត្តពេញដោយមេត្តាមើលដូចជាគួរសេពគប់រាប់រោគមិនអន់ជាងមនុស្សអ្នកចម្រើនដោយវត្តធម៌ឡើយខណៈដែលត្រាច់រង្គាត់ទៅនោះខ្ញុំក៏ឆ្លៀតប្រៀនប្រដៅប្រជាជនផងការប្រៀនប្រដៅអ្នកដទៃក៏គឺការប្រៀនប្រដៅខ្លួនឯងចិត្តរបស់ខ្ញុំល្អឡើងរាល់ថ្ងៃដែលកន្លងផុតទៅការដល់លំនៅភូមិស្រុកខ្ញុំក៏ឈប់សម្រាកក្នុងព្រៃចិត្តចិត្តភូមិស្រុកនោះព្រឹកឡើងចូលទៅបណ្ឌបាតក្នុងភូមិស្រុកបានអាហារល្មមចិញ្ចឹមជីវិតឲ្យប្រព្រឹត្តទៅមួយថ្ងៃមួយថ្ងៃហើយក៏ត្រឡប់មកឆាន់នៅសំណាក់វិញបើមានអ្នកស្រុកតាមមកសន្ទនាផងខ្ញុំសន្ទនានឹងគេព្រៀនប្រដៅគេឲ្យយល់ក្នុងគោលធម៌របស់ព្រះបរមសាស្តាបានអ្នកស្រុកនិមន្តឲ្យស្នាក់នៅច្រើនថ្ងៃនិងបើបានទទួលសេចក្តីស្រួលសប្បាយខ្ញុំក៏ស្នាក់នៅយូរតែមិនដែលនៅទីណាច្រើនជាង5ថ្ងៃរឿងរបស់អ្នកស្រុកជារឿងរវល់ខ្វល់ខ្វក់គ្មានទីបំផុតបើខ្ញុំនៅយូរជាងនោះ
ខ្ញុំក៏នឹងរវល់ខ្វល់ខ្វក់ជាមួយនឹងគេផងដើម្បីរត់ឲ្យផុតពីកង្វល់ខ្វល់ខ្វក់ខ្ញុំក៏ធ្វើដំណើរតទៅរបស់មួយដែលខ្ញុំត្រូវតស៊ូរហូតក្នុងរយៈការធ្វើដំណើរក៏គឺលទ្ធិជំនឿជឿកាន់របស់ប្រជាជនក្នុងកន្លែងផ្សេងផ្សេងប្រការខ្លះក៏ជាជំនឿចាស់ចាស់ដែលខ្វះហេតុផលនិងកប់ជ្រៅទៅក្នុងខួរក្បាលរបស់អ្នកស្រុកមកជាវេលាច្រើនសតវត្សទំរំខ្ញុំពន្យល់បញ្ជាក់ហេតុផលឲ្យគេយល់ចូលចិត្តគោលធម៌ក្នុងព្រះពុទ្ធសាសនាបានក៏ត្រូវប្រើពេលវេលានិងសេចក្តីនៃហត់មិនតិចទេមានភូមិស្រុកមួយតាំងនៅលើឆ្នេរទន្លេកុងគាក្នុងខេត្តមួយនៃមគ្គធរដ្ឋខ្ញុំទៅដល់ភូមិស្រុកនេះនាថ្ងៃរសៀលក្នុងថ្ងៃមួយលោកបានដឹងថាសមណៈប្លែកមុខមកស្នាក់ចិត្តភូមិស្រុកអ្នកភូមិស្រុកព្រមដោយប្រធានភូមិស្រុកក៏ចេញទៅសន្ទនានឹងខ្ញុំភ្លាមការសាកសួរសុខទុក្ខគ្នាតាមសុជីវធម៌ហើយក៏សន្ទនាលទ្ធិជំនឿក៏ចាប់ផ្ដើមឡើងមនាលឧបាសកលោកអ្នកទាំងឡាយរាប់អានអ្វីជាទីពឹងផ្ដើមសួរនាយស្រុកដែលធ្វើនេតិជាតំណែងក្នុងស្រុកបានឆ្លើយថាពួកយើងខ្ញុំរាប់អានមនីទាំង7ជាទីពឹងមនីទាំង7ដែលលោកថានោះគឺនរណានៅទីណាខ្ញុំសួរមនីទាំង7គឺកសបៈអតរិភេរទ្វាជៈកោតមៈវិស្វាមិតជៈមេតខណិវាសថៈមនីទាំង7នេះកើតមុនព្រះវេទទៅទៀតវេលានេះនៅលើស្ថានសួគ៌ក្នុងយប់ខែងងឹតដែលផ្ទៃមេឃស្រឡះបើលោកសម្លឹងមើលទៅលើមេឃនឹងឃើញផ្កាយ7ដួងនេះរៀងរាយគ្នាជារូបរាងដូចសត្វខ្លាឃ្មុំនោះឯងគឺមនីទាំង7របស់ពួកខ្ញុំមនីទាំង7ជាទីពឹងចំពោះលោកបានយ៉ាងណាមនីទាំង7ចោះមកពិនិត្យមនុស្សលោកម្ដងម្ដងបាននោះណាមានភក្តីភាពចំពោះលោកយ៉ាងមាំមួនតាំងចិត្តក្រាបសំពះបូជាលោកដោយគោរពលោកក៏បណ្ដាលឲ្យអ្នកនោះមានសេចក្តីសុខជួបជោគលាភការស្លាប់ហើយក៏ដឹងបានឡើងឋានសួគ៌ថាហើយនាយស្រុកក៏លើកដៃសំពះព្រះអតិទេពរបស់គេនិងពលនាមនីទាំង7យ៉ាងចាំស្ទាត់សំដែងឲ្យឃើញគេវរៈភក្តីភាពដ៏មាំមួនស្វិតស្វាញរបស់គេបើខ្ញុំបញ្ជាក់ហេតុផលកាច់បំបាក់ជំនឿជាកាន់របស់ពួកគេក្នុងខណៈនោះភ្លាមទៅពួកគេមកជាខឹងនឹងខ្ញុំទើបខ្ញុំអង្គុយនៅស្ងៀមបបិទ្ធលោកសមណៈលោករាប់អានអ្វីជាទីពឹងមេស្រុកសួរខ្ញុំខ្លះអាត្មាមិនរាប់អានអ្វីជាទីពឹងមិនរាប់អាននរណាជាទីពឹងអាត្មាទីពឹងខ្លួនឯងព្រះបរមគ្រូរបស់អាត្មាប្រដៅទុកថាអត្តហេអត្តណោនាថោខ្លួននោះឯងជាទីពឹងរបស់ខ្លួនកោហេនាថោបរោសយាអ្នកដតីណានឹងមកជាទីពឹងបានអាត្មាជឿពាក្យព្រានប្រដៅព្រះបរមគ្រូទើបកាន់ខ្លួនជាទីពឹងរបស់ខ្លួននាយស្រុកធ្វើមុខឆ្ងល់ចំពោះសម្ដីរបស់ខ្ញុំហើយនិយាយឡើងក៏លោកជាមនុស្សមិនមានអំណាចបដិហារយៈអ្វីមិនមានរិទ្ធិដែលជាអ្វីនឹងពឹងខ្លួនឯងបានយ៉ាងណាក៏ប្រតែអាត្មាគ្មានរិទ្ធិដែលជាអ្វីនេះឯងទើបត្រូវគិតពឹងខ្លួនឯងបើអាត្មាមានរិទ្ធិដូចមនីទាំង7អាត្មាក៏មិនបាច់ពឹងខ្លួនឯងវេលានេះអាត្មាប្រៀបដូចបរោះដែលហែនៅក្នុងផ្ទៃទន្លេព្រោះលិចទូក
អាត្មាត្រូវអាស្រ័យដៃជើងនិងកម្លាំងកាយរបស់ខ្លួនឯងហែលទឹកទៅឲ្យទាល់តែដល់ច្រាំងអាត្មាត្រូវតស៊ូនឹងរលកនិងក្រពើឆ្លាមមកកដោយខ្លួនឯងมันមាននរណាមកហាមឃាត់រលកຕົកបានมันមាននរណាមកចាប់ចងឆ្លាមមរកក្រពើຕົកมันមាននរណាមកចាប់ដៃចាប់ជើងរបស់អាត្មាឲ្យហែលទឹកអាត្មាត្រូវធ្វើខ្លួនឯងគ្រប់យ៉ាងលោកដ៏ធំទូលាយនេះឯងគឺផ្ទៃមហាសាគរយើងកាត់មកក្នុងលោកក៏ដូចជាធ្លាក់ចុះទៅក្នុងមហាសាគរយើងត្រូវតស៊ូដើម្បីឲ្យជីវិតយើងរស់នៅយើងត្រូវរកអាហារមកបរិភោគដើម្បីចិញ្ចឹមរាងកាយយើងត្រូវរកលំនៅមកការពារកម្ដៅខ្យល់ភ្លៀងយើងត្រូវរកសម្ពត់អាវមកស្លៀកពាក់យើងត្រូវរកថ្នាំការពាររោគការមានជំងឺរបស់ទាំងនេះมันមានព្រះអតិទេពអង្គណានាំមកប្រគល់ឲ្យយើងទទេទទេសូមបីបួងសួងបន់ស្រន់បូជាយ៉ាងណាក៏ដោយក៏មិនដែលឃើញថាបានសម្រេចដោយប្រាថ្នាឡើយឆ្លាមមរកក្រពើនឹងរលកក្នុងទន្លេក៏គឺសេចក្តីលំបាកយ៉ាយ៉ាប់ទាំងឡាយដែលឆ្លងចូលមកក្នុងជីវិតរបស់យើងមួយគ្រាមួយគ្រាដោយជំងឺដំកាត់ផ្សេងផ្សេងទឹកលិចស្រូវក្នុងស្រែឬស្រែគ្មានទឹកកើតរោគអាសន្នចោលលួចប្លន់ភ្លើងឆេះផ្ទះឧបសគ្គទាំងនេះត្រូវតស៊ូជួយខ្លួនឯងមុនដតីនិងបួងសួងបន់ស្រន់ឲ្យទេពតាណាមកជួយមិនបានសម្រាប់អវត្ថុខាងក្រៅយើងរកខ្លួនឯងខនេះជាសេចក្តីពិតអ្នកស្រុកម្នាក់ពោលឡើងតែសម្រាប់សេចក្តីសុខខាងក្នុងចិត្តនោះយើងមិនអាចរកខ្លួនឯងបានសេចក្តីសុខជាពរពិសេសដែលមនីទាំង7ប្រទានឲ្យចំពោះអ្នកមានគៀវរៈភក្តីក្នុងលោកមនីលឧបាសកសេចក្តីសុខមាន2យ៉ាងគឺសុខតាក់ទងដោយវត្ថុបានដល់សុខដែលកើតពីការមានអាហារបរិភោគគ្រប់គ្រាន់មានគេហដ្ឋាននៅយ៉ាងសប្បាយមានសម្លៀកបំពាក់និងប្រដាប់តាក់តែងកាយយ៉ាងគ្រប់គ្រាន់មានថ្នាំសម្រាប់បំបត្តិរោគភ័យឈឺចាប់មានបទភរិយាញាតិមិត្តសម្រាប់ជាទីកក់ក្ដៅចិត្តនេះមួយសេចក្តីសុខមិនអាស្រ័យវត្ថុបានដល់សេចក្តីសុខដែលកើតពីការលះបង់វត្ថុទាំងពួងចេញទៅបួសជាបព្វជិតណិតនៅក្នុងព្រៃដ៏ស្ងាត់ធ្វើសេចក្តីព្យាយាមកំចាត់កិលេសផ្សេងផ្សេងចេញចាកចិត្តនេះមួយដែលលោកហៅថាមនីទាំង7ឲ្យសេចក្តីសុខដល់លោកនោះឲ្យសេចក្តីសុខប្រភេទណាអ្នកស្រុកម្នាក់នោះធ្វើអាកប្បកិរិយាស្ទាក់ស្ទើរបន្តិចហើយឆ្លើយខ្ញុំសំដៅដល់សេចក្តីសុខទាំង2យ៉ាងសំដៅសេចក្តីថាសេចក្តីសុខទាំង2យ៉ាងមនីទាំង7ជាអ្នកប្រគល់ឲ្យលោកយ៉ាងណឹងឬខ្ញុំសួរផ្ទួនទៀតការគេឆ្លើយទទួលខ្ញុំតើបនិយាយតទៅលោកជ្រាបហើយថាសេចក្តីសុខប្រភេទទី1កើតពីទ្រព្យកាលមានទ្រព្យគ្រប់គ្រាន់សុខប្រភេទនេះក៏កើតឡើងលោកព្រមទទួលហើយថាទ្រព្យទាំងឡាយដែលមាននេះព្រោះលោករកខ្លួនឯងទៅបានមកមិនមែនទេពតាអង្គណាហុចឲ្យការលោករកទ្រព្យខ្លួនឯងបានសេចក្តីសុខដូច្នេះនឹងថាមនីទាំង7ជាអ្នកប្រគល់ឲ្យតាសំហេតុផលឬសំណួររបស់ខ្ញុំធ្វើឲ្យអ្នកស្រុកភូមិគ្រប់គ្នានៅស្ងៀមស្ងាត់ការឃើញបានការទៅខ្ញុំបញ្ជាក់តទៅមនីលឧបាសកសេចក្តីសុខប្រភេទទី2មិនតាក់ទងនឹងវត្ថុជាសុខកើតពីសេចក្តីបរិសុទ្ធនៃចិត្តការលោកធ្វើចិត្តលោកឲ្យបរិសុទ្ធស្អាតប្រាសចាកសេចក្តីហួងហែងសេចក្តីកង្វល់សេចក្តីលោភ
សេចក្តីក្រោធសេចក្តីវង្វេងបានយ៉ាងដាច់ខាតហើយសេចក្តីស្ងប់សុខត្រជាក់ត្រជុំក៏កើតឡើងចិត្តរបស់លោកនឹងបរិសុទ្ធបានក៏ព្រោះការជំរះសម្អាតរបស់លោកខ្លួនឯងលោកត្រូវជំរះដុសខាត់សម្អាតចិត្តរបស់លោកខ្លួនឯងការដៃរបស់លោកប្រឡាក់របស់ស្មោកគ្រោកលោកត្រូវប្រើទឹកជំរះលាងដៃទៅស្អាតបានទោះលោកធ្វើការបូជាចំពោះព្រះអាទិទេពបន់ស្រន់ឲ្យដៃរបស់លោកស្អាតយ៉ាងណាយ៉ាងណាក្តីដៃរបស់លោកក៏មិនអាចស្អាតបានឡើយរបស់ស្មោកគ្រោកនោះនឹងមិនប៉ាងហើចេញទៅពីដៃរបស់លោកជាដាច់ខាតការខ្ញុំបញ្ជាក់ហេតុផលតទៅទៀតអ្នកស្រុកក៏កើតសេចក្តីជ្រះថ្លាគ្រប់គ្នាប្រគល់កាយថ្វាយខ្លួនជាសិស្សរបស់ខ្ញុំពន្យល់ថាមនាលឧបាសកទាំងឡាយឆ្ងាយពីទីនេះទៅផ្លូវបច្ឆិមទិសមានក្រុងមួយឈ្មោះសាវត្ថីជារាជធានីរបស់កោសលរដ្ឋរាជធានីនោះមានព្រះបរមសាស្តាសម្មាសម្ពុទ្ធជាម្ចាស់គង់នៅព្រះអង្គជាបរមគ្រូរបស់ទេវតានិងមនុស្សទាំងឡាយអាត្មាគ្រាន់តែជាសិស្សរបស់ព្រះអង្គលោកអ្នកទាំងឡាយចូលតាំងចិត្តរលឹកដល់ព្រះអង្គកាន់យកព្រះអង្គជាគោលប្រចាំចិត្តនិងប្រតិបត្តិតាមពាក្យប្រៀនប្រដៅរបស់ព្រះអង្គចុះលោកអ្នកទាំងឡាយនឹងជួបប្រទះសេចក្តីសុខតាមសមគួរដល់ការប្រតិបត្តិរបស់ខ្លួនតអំពីនោះខ្ញុំបានបញ្ជាក់ផ្លូវដំណើរជីវិតតាមបែបព្រះពុទ្ធសាសនាឲ្យជាទីយល់ច្បាស់ដល់ពួកគេហើយរំលឹកថាកុំភ្លេចថាអ្វីគ្រប់យ៉ាងគ្រប់ប្រការត្រូវធ្វើខ្លួនឯងលោកអ្នកត្រូវធ្វើដំណើរខ្លួនឯងទើបនឹងបានដល់ទិសដៅជាគោលបំណងព្រះសម្មាសម្ពុទ្ធក្តីអាត្មាក្តីអ្នកឯទៀតឯទៀតក្តីគ្រាន់តែជាអ្នកបញ្ជាក់ចង្អុលប្រាប់ផ្លូវប៉ុណ្ណោះខ្ញុំស្នាក់នៅទីនោះ3ថ្ងៃតាមពាក្យនិមន្តរបស់អ្នកស្រុកហើយក៏ចេញដំណើរធ្វើពនិចោតទៅក្រាមមួយខ្ញុំបានទៅដល់តំបន់ឈ្មោះកនិកក្រាមក្នុងដែនមគធៈប្រជាជនក្នុងភូមិស្រុកនេះគោរពរាប់អានព្រះអាទិត្យជាសរណៈនិងជឿមាំក្នុងសេចក្តីស័ក្តិសិទ្ធិរបស់មុនមួយបាត់ដែលហៅឈ្មោះថាកិយាត្រីគេជឿថាមុនកិយាត្រីនេះស័ក្តិសិទ្ធិណាស់សូម្បីទេវតាកាលបានលើមុននេះក៏ត្រូវញើខ្លួនមនុស្សវណ្ណៈព្រាមប៉ុណ្ណោះតើបមានសិទ្ធិស្វាធ្យាយមុនបាត់នេះបាននឹងត្រូវស្វាធ្យាយដោយសំឡេងតិចៗមិនឲ្យមនុស្សវណ្ណៈសុត្រៈបានឮជាដាច់ខាតសូម្បីតែភរិយាក្នុងរវាងមានរដូវក៏មិនឲ្យបានឮលោកខ្ញុំទៅដល់គេមកនិយាយប្រាប់សេចក្តីស័ក្តិសិទ្ធិរបស់កិយាត្រីឲ្យខ្ញុំស្ដាប់ការខ្ញុំសូមឲ្យគេស្វាធ្យាយឲ្យស្ដាប់គេក៏សាកសួរដល់វណ្ណៈរបស់ខ្ញុំជាការធំខ្ញុំប្រាប់គេថាជាបព្វជិតការយល់សម្គាល់ថាខ្ញុំជាព្រាហ្មណ៍តើគេស្វាធ្យាយមុនកិយាត្រីឲ្យស្ដាប់ដូចតទៅនេះតត្តសាវេត្រៈវេរេណយមៈភារកោទេវាសយៈភិមហេភិយោយោនាបរណោតយតៈពួកយើងសូមបងអោអ្នកមសការនៅរស្មីដ៏ខ្ពស់របស់ព្រះសូរិយាទេពជាអ្នកធំលើវត្ថុទាំងអស់អ្នកអាចនាំយើងឲ្យកើតសេចក្តីដឹងសេចក្តីយល់ជាអ្នកដូចដួងនេត្រានៃពិដាននៃសួគ៌ដូច្នេះការបានស្ដាប់មុនដល់ស័ក្តិសិទ្ធិរបស់អ្នកស្រុកហើយខ្ញុំក៏មើលមិនឃើញថាពាក្យត្រឹមប៉ុណ្ណោះនឹងធ្វើឲ្យទេវតាខ្លាចបានយ៉ាងណា
តែខ្ញុំក៏នៅអង្គុយស្ងៀមសិនមិនបាននិយាយជំទាស់គេឡើយលោកមានមន្តសម្រាប់ការពារខ្លួនខ្លះទេអ្នកស្រុកម្នាក់សួរឡើងបើគ្មានខ្ញុំនឹងបង្រៀនឲ្យលោកធ្វើដំណើរទៅតែម្នាក់ឯងមានភ័យយន្តរាយនៅជុំវិញបើគ្មានមន្តការពារខ្លួនក៏គួរខ្លាចថានឹងមិនរួចពីភ័យយន្តរាយមានខ្ញុំឆ្លើយភ្លាមនឹកសរសើរក្នុងគោលបំណងល្អរបស់គេបើលោកចង់ស្ដាប់អាត្មានឹងស្វាធ្យាយឲ្យស្ដាប់ការឃើញពួកអ្នកស្រុកសំដែងចំណងចង់ស្ដាប់តើខ្ញុំលើកយកអាវាតបតិមោកដែលជាភាសិតប្រមូលពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធឬពាក្យប្រៀនប្រដៅព្រះពុទ្ធចុះក្នុងអាវាតនេះមកស្វាធ្យាយសត្វពពបស្សៈអកការណังការមិនធ្វើសេចក្តីអាក្រក់គ្រប់យ៉ាងកុសលសោបសម្បទាការធ្វើអំពើល្អគ្រប់យ៉ាងសច្ចតបរិយោតបណังការជំរះចិត្តរបស់ខ្លួនឲ្យស្អាតផរផង់នេះជាមន្តរបស់អាត្មាអ្នកណាប្រតិបត្តិបានតាមនេះអ្នកនោះនឹងមានសេចក្តីសុខក្សេមគ្រប់ពេលខ្ញុំបានខំប្រឹងប្រែងសំដែងពន្យល់សេចក្តីស័ក្តិសិទ្ធិរបស់មន្តខ្ញុំឲ្យពួកអ្នកស្រុកស្ដាប់រហូតគ្រប់គ្នាកើតជ្រះថ្លាជឿនឹងចង់រៀនយកទុកការពារខ្លួនមនុស្សម្នាក់សួរឡើងថាមន្តនេះមានវិធីរក្សាយ៉ាងណាខ្លះមានវិធីរក្សាដូចនេះគឺមន្តដែលលោកនឹងគិតអ្វីនឹងនិយាយអ្វីនឹងធ្វើអ្វីសូមឲ្យគិតមើលជុំវិញស្រួលបួលជាមន្តសិនថាការធ្វើការនិយាយរបស់ខ្លួនជាការបង្កបង្កើតសេចក្តីទុក្ខឲ្យដល់ខ្លួននិងអ្នកដទៃឬទេបើឃើញថាជាការបង្កទុក្ខបង្កើតទោសក៏កុំនិយាយកុំគិតកុំធ្វើអំពើនោះជាដាច់ខាតបើឃើញថាការធ្វើនិយាយគិតនោះអាចបង្កបង្កើតសេចក្តីស្ងប់សុខចម្រើនឲ្យដល់ខ្លួននិងអ្នកដទៃមិនខុសសីលធម៌និងច្បាប់របស់រដ្ឋក៏ចូលធ្វើចុះបើរក្សាបានដូច្នេះមន្តរបស់លោកនឹងខ្លាំងពូកែតែបើរក្សាមិនបានមន្តរបស់លោកនឹងសាបរលាបអាត្មាធ្វើដំណើរមកតែម្នាក់ឯងដោយមិនមានអាវុធអ្វីជាប់មកនឹងខ្លួនឡើយបានពើពះនឹងសត្វសាហាវខ្មោចបិសាចនិងចៅចិត្តខូខើតែមន្តនេះជួយឃុំក្រងឲ្យអាត្មារួចចាក់ភ័យជានិច្ចមកត្រណមដតីក្រៅពីនេះគ្មានទេពួកលោកអាចស្វាធ្យាយដោយសំលេងខ្លាំងប៉ុន្មានក៏បាននឹងអាចប្រាប់នរណានរណាតទៅទៀតក៏បានបើប្រាប់ព្រមទាំងពញ្ញោអ្នកដតីឲ្យយល់ន័យបានច្រើនត្រឹមណាមន្តរបស់លោកក៏ពូកែស័ក្តិសិទ្ធច្រើនជាងត្រឹមនោះការខ្ញុំបានបង្រៀនពុទ្ធិមន្តដល់អ្នកស្រុកកនិកៈក្រៀមហើយខ្ញុំក៏ធ្វើដំណើរតទៅស្ត្រីជារីលោកអ្នកស្ដាប់ទាំងឡាយលងាយថ្ងៃមួយខណៈកំពុងដើរនៅកណ្ដាលព្រៃខ្ញុំបានលើសំឡេងត្រហោយំទួញរៀបរាប់ចេញមកពីក្នុងព្រៃតើបឈោស្ដាប់ដោយយកចិត្តទុកដាក់សំឡេងនោះជាសំឡេងរបស់ស្ត្រីឮមកយ៉ាងគួរខ្លោចផ្សាពីព្រៃខាងផ្លូវធ្វើឲ្យសេចក្តីមេត្តាករុណាកើតឡើងក្នុងចិត្តរបស់ខ្ញុំភ្លាមព្រះពុទ្ធជាម្ចាស់ប្រៀនប្រដៅឲ្យមានសេចក្តីមេត្តាករុណាអាណិតអ្នកដតីនិងរកផ្លូវជួយអ្នកដតីបើល្មមនឹងជួយបានកត់ដាព្រះពុទ្ធវចនៈត្រង់នេះហើយតើបកាត់ចិត្តដើររកព្រៃតម្រង់ទៅត្រង់សំឡេងនោះភាពដែលនៅខាងមុខខ្ញុំគឺស្ត្រីជារាម្នាក់កំពុងអង្គុយយំទួយនៅចិត្តគំនោភ្លើងធំខ្ញុំអាចកាត់ស្មានបានភ្លាមថាគាត់កំពុងយំរលឹកនឹកដល់បុគ្គលជាទីស្រឡាញ់ណាម្នាក់ដែលស្លាប់ទៅ
នឹងពេលនេះកំពុងត្រូវភ្លើងឆេះនៅលើជើងថ្កអ្នកមីងអ្នកមីងកំពុងយំរលឹកដល់នរណាគាត់ងើបមុខដល់ទៅទឹកជោកដោយទឹកភ្នែកសម្លឹងមើលខ្ញុំហើយឆ្លើយទាំងខ្សឹកខ្សួលខ្ញុំកំពុងយំរលឹកដល់កូនខ្ញុំមានកូនប្រុសតែម្នាក់គេក៏ស្លាប់ចោលខ្ញុំទៅកូនអើយកូនមិនអាណិតម៉ែខ្លះឡើយឆ្លើយប្រាប់ខ្ញុំបានប៉ុណ្ណេះស្ត្រីជារាក៏យំរៀបរាប់តទៅដោយសំឡេងខ្លាំងជាងមុនខ្ញុំបណ្ដោយឲ្យគាត់យំទាល់តែឃើញថាគាត់នឿយល្វើយសំឡេងខ្សែស្អកហើយទៅខ្ញុំផ្ដើមសំដែងធัวលួងលោមគាត់ដោយអូបាយអ្នកមីងអាត្មានឹងនិយាយរឿងចម្លែកឲ្យស្ដាប់មួយរឿងបើអ្នកមីងចង់ស្ដាប់អាត្មាជឿថាការបានស្ដាប់រឿងនេះហើយជួនកាលអ្នកមីងអាចនឹងសប្បាយចិត្តខ្លះព្រះគុណជាម្ចាស់និយាយអ្វីក៏និយាយមកចុះស្ត្រីជារាឆ្លើយដោយមិនសូវយកចិត្តទុកដាក់នៅតែខ្សឹកខ្សួលអង្គុយមើលកងភ្លើងដោយដួងភ្នែកទទឹកជោកដោយទឹកភ្នែកខ្ញុំទៅនិយាយរឿងដែលខ្ញុំគិតឃើញឡើងបានក្នុងខណៈនោះថាពីម្សិលមិញពេលដែលធ្វើដំណើរមកដល់ឆ្នេរទន្លេកុងគាអាត្មាបានជួបស្ត្រីម្នាក់កំពុងឈរយំខ្សឹកខ្សួលនៅលើឆ្នេរទន្លេកុងគាដោយជាអ្នកមីងកំពុងយំក្នុងអីលូវនេះដែរអាត្មាបានចូលទៅសួរនាងថានាងយំធ្វើអ្វីនាងឆ្លើយថានាងបានមកឈរនៅច្រាំងទន្លេនេះតាំងតែពីព្រឹកខំហាមប្រាំទឹកក្នុងទន្លេមិនឲ្យហូរទៅក្រោមនាងបានលួងលោមអង្វរដោយពាក្យផ្អែមល្ហែមខ្លះកំហែងគំរាមខ្លះជេរប្រតិចខ្លះតែទឹកក៏មិនស្ដាប់សំឡេងរបស់នាងចេះតែហោទៅមិនឈប់ឈរតាមនីតិរបស់ខ្លួននាងខូចចិត្តបាត់ហាមទឹកមិនស្ដាប់តើបឈរយំកន្ទក់កន្ទិញអ្នកមីងបើអ្នកមីងបានជួបស្ត្រីនោះដោយអាត្មាតើអ្នកមីងគិតថាស្ត្រីនោះជាមនុស្សឆ្កួតឬជាមនុស្សមានស្មារតីល្អក៏ឆ្កួតនោះឯងព្រះគុណម្ចាស់ស្ត្រីចាស់ឆ្លើយវាដែលមានពីណាទឹកហោតាមធម្មតាប្រក្រតីរបស់វានឹងទៅហាមឲ្យវាឈប់ហូបបានដោយម្ដេចកើតបើហាមវាមិនស្ដាប់ហើយយំខូចចិត្តក៏ជាមនុស្សឆ្កួតពិតពិតនោះឯងការនិយាយកាត់បង្ហាផ្លូវដូច្នេះខ្ញុំក៏ផ្ដើមលុកចូលភ្លាមបើស្ត្រីនោះឆ្កួតអ្នកមីងក៏ឆ្កួតដូចគ្នាដែរខ្ញុំឆ្កួតយ៉ាងម៉េចស្ត្រីចាស់បែរមកសួរខ្ញុំដោយសេចក្តីមិនពេញចិត្តភ្លាមឈប់សិនកុំតន់ខឹងស្ដាប់ហេតុផលរបស់អាត្មាសិនមនុស្សយើងគ្រប់គ្នាកើតមកហើយត្រូវស្លាប់มันមាននរណាហាមសេចក្តីស្លាប់បានព្រោះជាធម្មតារបស់សត្វពូជនិងរបស់ទាំងពួងការកើតឡើងមកហើយត្រូវប្រែប្រួលសាបសូន្យទៅมันមានធម្មជាតិណានៅគង់វង្សរហូតទេកើតមកហើយក៏ស្លាប់ទៅតាមធម្មតារបស់វាដោយខ្សែទឹកក្នុងទន្លេកុងគាដែលហូរទៅมันឈប់ឈរកូនប្រុសរបស់អ្នកមីងកើតមកហើយក៏ស្លាប់ទៅតាមធម្មតារបស់គេអ្នកមីងមិនចង់ឲ្យគេស្លាប់ព្រោះសេចក្តីស្រឡាញ់គេចង់ឲ្យគេនៅនឹងអ្នកមីងរហូតទៅតែការគេមិននៅនឹងអ្នកមីងគេស្លាប់ចោលទៅអ្នកមីងក៏យំកន្ទក់កន្ទែងការបើដូច្នេះអ្នកមីងក៏មិនខុសផ្លែកអ្វីពីស្រីដែលហាម៥ទឹកក្នុងទន្លេកុងគាមិនឲ្យហូរការបើមិនសម្រេចបំណងក៏ខូចចិត្តទួញយំដូច្នោះអាត្មាទៅពោលថាមីងក៏ឆ្កួតដូចស្ត្រីនោះដែរហេតុផលរបស់ខ្ញុំធ្វើឲ្យស្ត្រីជារាឈប់យំគាត់អង្គុយឈ្ងោកមុខនៅស្ងៀមដោយប្រើគំនិតតែក៏នៅសឹករងឹកខ្សឹកខ្សួលម្ដងម្ដង
ញោមស្រីខ្ញុំកលតទៅមនុស្សយើងជាសัตว์មានហេតុផលនឹងធ្វើអ្វីទៅគួរគិតឲ្យល្អជាមុនថាអំពើនោះអាចឲ្យប្រយោជន៍ឬសេចក្តីសុខដល់ខ្លួននិងមនុស្សដទៃឬទេបើឃើញថាធ្វើទៅហើយគ្មានប្រយោជន៍ក៏មិនគួរធ្វើការទួញយំកន្ទក់កន្ទែងដល់កូនដែលស្លាប់ទៅហើយនេះញោមស្រីបានប្រយោជន៍សុខអ្វីខ្លះអាត្មាមិនឃើញញោមបានអ្វីមកឡើយទោះញោមស្រីយំឲ្យទាល់តែទឹកភ្នែកខ្លាយជាឈាមកូនប្រុសរបស់ញោមក៏មិនត្រឡប់រស់កើតឡើងវិញដែរมันមាននរណាយកមាសពេជ្រកែកកមកឲ្យញោមព្រោះការទួញយំនេះញោមត្រូវខូចទឹកភ្នែកខូចកម្លាំងចិត្តខូចសុខភាពអនាម័យការយំទួញមានតែផ្លូវខូចខាតតែម្យ៉ាងมันមានផ្លូវបានឡើយជាអំពើដែលគ្មានបានអ្វីទាំងអស់មនុស្សយើងបានធ្វើអ្វីអ្វីប្រសិច្ចាប្រយោជន៍ដូច្នេះនឹងឈ្មោះថាជាសัตว์មានហេតុផលមានវិញ្ញាណយ៉ាងណាបានមែនព្រះគុណម្ចាស់ស្ត្រីជារៀននិយាយឡើងដោយសំឡេងដែលផ្ដាំច្បាស់លាស់ជាងប្រក្រតីពាក្យនិយាយរបស់ព្រះគុណម្ចាស់ជួយបន្ធូរបន្ថយសេចក្តីទុក្ខសោកក្នុងចិត្តរបស់ខ្ញុំបានច្រើនជាព្រះគុណឧបការៈយ៉ាងក្រៃលែងដែលព្រះគុណជួយឲ្យពន្លឺភ្លឺស្វាងដល់ខ្ញុំតែសម្រាប់កូនប្រុសម្នាក់នេះខ្ញុំស្រឡាញ់វាណាស់កាលវាស្លាប់ទៅតើភពវិស័យនឹងហាមប្រាមសេចក្តីសោកទុកបានញោមស្រីព្រះពុទ្ធជាម្ចាស់ត្រាស់ថាសេចក្តីសោករមែងកើតពីសេចក្តីស្រឡាញ់ដែលមិនសមបំណងស្រឡាញ់ច្រើនក៏សោកច្រើនស្រឡាញ់តិចក៏សោកតិចបើមិនស្រឡាញ់សោះក៏មិនសោកសោះកូនអ្នកដតីដតីស្លាប់មួយថ្ងៃមួយថ្ងៃច្រើនច្រើនអ្នកញោមស្រីក៏នៅប្រងើយប្រងើយព្រោះញោមស្រីគ្មានសេចក្តីស្រឡាញ់គេនោះឯងបើញាតឆ្ងាយឆ្ងាយរបស់ញោមស្លាប់ញោមក៏កើតទុក្ខសោកខ្លះព្រោះមានសេចក្តីស្រឡាញ់គេខ្លះកាលកូនប្រុសរបស់ញោមស្លាប់ញោមកើតទុក្ខសោកសៅយ៉ាងខ្លាំងបំផុតព្រោះញោមស្រឡាញ់គេយ៉ាងច្រើនបំផុតប្រដូច្នោះព្រះពុទ្ធអង្គទើបព្រានប្រដៅមិនឲ្យប្រកាន់មាំក្នុងរបស់អ្វីឲ្យច្រើនកាន់ពេកមិនស្រឡាញ់រហូតវង្វេងមិនឲ្យតាំងសេចក្តីសង្ឃឹមប៉ិតស្អិតជាប់ក្នុងរបស់ណាប្រការខកបំណងក៏នាំឲ្យកើតទុក្ខញោមនឹងតាំងចិត្តគិតសង្ឃឹមទៅក៏បានតែត្រូវត្រៀមខ្លួនឲ្យសពគ្រប់ຕົកសម្រាប់តទល់នឹងផលទាំងពីរយ៉ាងរបស់វាគឺសេចក្តីសំបំណងនិងសេចក្តីខុសបំណងការងារគ្រប់យ៉ាងមានគតិជាពីរគឺបានសម្រេចនិងរលំរលាយកីឡាគ្រប់យ៉ាងមានផលពីរគឺចាញ់និងឈ្នះបើស្រឡាញ់ការលេងកីឡាយើងត្រូវព្រមទទួលផលពីរយ៉ាងมันមាននរណាបានទទួលតែរសជាតិផ្អែមល្ហែមតែម្យ៉ាងរហូតមួយជីវិតទេឬជូរចត់តែម្យ៉ាងរហូតមួយជីវិតត្រូវបានទទួលផលទាំងពីរយ៉ាងផ្លាស់ប្ដូរគ្នាជាដរាបទៅត្រូវចេះពិចារណាឲ្យឃើញសភាពនៃសេចក្តីពិតរឿងនេះហើយប្រុងប្រៀបខ្លួនទុកឲ្យស្រេចអ្នកមិនប្រុងប្រៀបខ្លួនទុកការជួបប្រទះរសផ្អែមល្ហែមរបស់ជីវិតរមែងឈួតចិត្តឡើងចូលប្រោះត្រេកអរសប្បាយការជួបប្រទះរស់ជូរចត់ក៏ឈួតទៀតព្រោះខូចចិត្តអ្នកប្រងប្រៀបខ្លួនទុករមែងញញឹមជានិច្ចទាំងក្នុងគ្រាបានសេចក្តីសុខទាំងក្នុងគ្រាជួបទុកទាំងក្នុងគ្រាសំបំណងនិងខុសបំណងចិត្តរបស់គេរឹងប៉ឹងដូចថ្មភ្នំហិមាឡ័យដែលមិនញាប់ញ័រព្រោះខ្យល់បក់បោកមកពីទិសទាំងបួនញោមស្រីធម្មតាមនុស្សយើងការស្រឡាញ់គ្នាក៏រមែងធ្វើល្អចំពោះគ្នាការស្អប់គ្នាក៏រមែងប្រទូសរាយគ្នា
ញោមស្រឡាញ់កូនរបស់ញោមនិងប្រាថ្នាល្អចំពោះកូនប្រុសរបស់ញោមមិនមែនឬមែនទឹកហើយព្រះគុណម្ចាស់ខ្ញុំស្រឡាញ់គេក្រៃលែងជាងខ្លួនឯងទៅទៀតបើមានវិធីណាដែលអាចធ្វើឲ្យគេមានសេចក្តីសុខបានខ្ញុំនឹងធ្វើឲ្យតើតែអស់សមត្ថភាពតែពេលនេះគេស្លាប់ទៅហើយខ្ញុំនឹងជួយគេបានយ៉ាងណាញោមស្រីមានផ្លូវជួយបានមួយផ្លូវគឺការឧទ្ទិសកុសលទៅឲ្យគេញោមចូលឲ្យទានដល់បដិគិហកអ្នកទទួលអ្នកមានគុណធម៌ឬតាំងចិត្តរក្សាសីលក្នុងថ្ងៃឧបោសថឬធ្វើគុណសេចក្តីល្អយ៉ាងដតីហើយតាំងចិត្តផ្សាយចំណែកបុណ្យទៅឲ្យកូនប្រុសរបស់ញោមការគេបានទទួលហើយក៏មានសេចក្តីសុខសំប្រាថ្នារបស់ញោមព្រះគុណម្ចាស់ដ៏ចម្រើនខ្ញុំនៅមិនទាន់យល់ពាក្យនិយាយរបស់ព្រះគុណទេកូនខ្ញុំស្លាប់ទៅហើយតើនឹងទៅទីណាក៏មិនដឹងញោមស្រីអាចមិនដឹងបានមែនខ្ញុំចចេកឡើងតែកូនប្រុសរបស់ញោមរមែងដឹងជានិច្ចថាញោមនៅទីណាសន្មតថាថ្ងៃមួយញោមចេញចាក់ផ្ទះដោយមិនប្រាប់ឲ្យនរណាដឹងមុនស្វាមីរបស់ញោមរមែងមិនដឹងថាញោមទៅនៅទីណាតែញោមខ្លួនឯងទោះទៅនៅទីណាឆ្ងាយប៉ុណ្ណាក៏រមែងដឹងប្រកាសក្នុងចិត្តថាស្វាមីរបស់ញោមនៅផ្ទះនោះភូមិស្រុកនោះមែនឬមិនមែនស្ត្រីជារាឆ្លើយរ៉ាប់រងថាមែនតែក៏នៅសង្ស័យសាកសួរខ្ញុំថាបើសន្មតថាខ្ញុំត្រូវការនឹងបញ្ជូនផ្ញើអាហារទៅឲ្យកូនប្រុសខ្ញុំតើត្រូវធ្វើយ៉ាងណាញោមត្រូវឲ្យអាហារជាទានដល់យាយចកស្មោមឬសាមណព្រាមហើយក៏ឧទ្ទិសចំណែកបុណ្យទៅឲ្យអេស្ត្រីជារាបានលើឡើងដោយសេចក្តីសង្ស័យកាលខ្ញុំយកអាហារទៅថ្វាយសាមណព្រាមលោកក៏បរិភោគអស់ទៅហើយអាហារនឹងទៅដល់កូនប្រុសខ្ញុំបានយ៉ាងណាអាត្មាមិនបាននិយាយថាអាហារនោះនឹងអណ្តែតទៅកាន់កូនប្រុសរបស់ញោមតាមពិតគ្មានវត្ថុអ្វីទៅកាន់កូនប្រុសរបស់ញោមបានព្រោះគេបានចេញចាកពីលោកនេះទៅលោកមួយទៀតដែលជាលោកនៃចិត្តជាលោកដែលល្អឥតសុខំទាល់តែមិនអាចនឹងទទួលវត្ថុក្រៀតក្រៀតដុំដុំដោយអាហាររបស់មនុស្សបានព្រោះដូច្នោះអាហារនិងវត្ថុដតីมันអាចនឹងសម្រេចប្រយោជន៍ដល់កូនប្រុសរបស់ញោមបានដោយត្រង់ការដែលអាត្មាណែនាំឲ្យញោមយកអាហារទៅថ្វាយសាមណៈក៏ដើម្បីឲ្យអាហារគ្រប់ក្រៀតនោះคล้ายជារបស់ល្អឥតសុខំគឺបុណ្យកុសលដែលចិត្តដ៏ល្អឥតសុខំរបស់កូនប្រុសញោមអាចនឹងទទួលបានបាត់ហើយការញោមយកអាហារទៅថ្វាយព្រះសង្ឃលោកក៏ឆាន់អស់ទៅតែខាងក្រោយការថ្វាយការបរិភោគនឹងការអស់ទៅនោះមានរបស់មួយកើតឡើងរបស់នោះគឺសេចក្តីល្អឬបុណ្យកុសលហើយញោមក៏ឧទ្ទិសកុសលនេះឯងឲ្យដល់កូនប្រុសរបស់ញោមសំដៅសេចក្តីថាកូនប្រុសរបស់ញោមជាវិញ្ញាណល្អឥតมันអាចទទួលរបស់គ្រប់គ្រៀតបានញោមត្រូវយករបស់គ្រប់គ្រៀតទៅឆ្នៃឲ្យល្អឥតបញ្ជូនទៅឲ្យគេអាត្មានឹងលើកតួយ៉ាងឲ្យស្ដាប់សន្មតថាកូនរបស់ញោមទៅជួបទុក្ខលំបាកនៅទីឆ្ងាយញោមអាណិតគេប្រាថ្នានឹងបញ្ជូនផ្ទះទៅឲ្យគេមួយខ្នងញោមនឹងបញ្ជូនផ្ទះទាំងខ្នងទៅឲ្យគេរមែងធ្វើមិនបានដែលស្រួលនោះញោមគួរលក់ផ្ទះនោះហើយផ្ញើប្រាក់ដែលជារបស់តូចនិងស្រាលជាងទៅឲ្យគេកាលគេបានទទួលប្រាក់ពីញោមហើយគេអាចនឹងយកទៅទិញផ្ទះបានតាមបំណង
ផ្ទះប្រៀបដូចអាហារវត្ថុដែលញោមប្រើធ្វើបុណ្យការលក់ផ្ទះគឺការនាំយកអាហារវត្ថុនោះទៅថ្វាយដល់អ្នកដែលមានសីលប្រាក់ដែលញោមបានពីការលក់ផ្ទះគឺបុណ្យកុសលដែលបានចាត់ការធ្វើបុណ្យកុសលនោះបុណ្យកុសលនោះឯងញោមអាចបញ្ជូនទៅកូនប្រុសរបស់ញោមបានព្រោះបុណ្យកុសលជារបស់ល្អិតមិនមានរូបរាងដូចគ្នានឹងវិញ្ញាណដ៏ល្អិតនៃកូនប្រុសរបស់ញោមខ្ញុំផ្ដើមយល់ខ្លះហើយតែក៏នៅមានចំណុចសង្ស័យខ្លះទៀតសូមសួរផងគឺការផ្ញើប្រាក់ទៅឲ្យបុគ្គលអ្នកមានជីវិតរស់នៅនោះតាមប្រក្រតីក៏ច្រើនតែមានមនុស្សនាំយកទៅព្រោះប្រាក់មាសជារបស់មានរូបមានខ្លួនតែបុណ្យកុសលជារបស់មិនមានខ្លួនយើងនឹងផ្ញើទៅយ៉ាងណានរណានឹងជាអ្នកនាំទៅឲ្យដល់អ្នកដែលយើងមានបំណងនោះញោមស្រីការឧទ្ទិសកុសលទៅឲ្យដល់អ្នកស្លាប់នោះតាមសភាពសេចក្តីពិតហើយมันមានអវ័យទៅมันមានអវ័យមកมันមានមនុស្សនាំទៅអាត្មាប្រៀបនឹងការផ្ញើប្រាក់ត្រឹមតែដើម្បីឲ្យងាយយល់ប៉ុណ្ណោះកាលបើដូច្នេះបុណ្យកុសលទៅដល់អ្នកស្លាប់បានយ៉ាងណាអាត្មានឹងអធិប្បាយប្រៀបធៀបឲ្យស្ដាប់សន្និមត់ថាញោមបញ្ជូនកូនប្រុសរបស់ញោមទៅកាន់សំណាក់អាចារ្យតិសាបមោកនៃក្រុងតកសិលាដើម្បីឲ្យសិក្សាសិលវិជ្ជាញោមស្រឡាញ់កូនប្រុសនោះណាស់គិតដល់គេជានិច្ចយកចិត្តទុកដាក់រង់ចាំស្ដាប់ដំណឹងពីគេរាល់ថ្ងៃតមកញោមបានដំណឹងថាកូនប្រុសរបស់ញោមផ្ទុយពីការតាំងចិត្តសិក្សារៀនសូត្របែរជាទៅប្រព្រឹត្តផ្ដេសផ្ដាសដោយប្រការផ្សេងផ្សេងរហូតអាចារ្យតិសាបមោកដេញចេញចាកសាលាមិនឲ្យចូលសិក្សាតទៅទៀតកាលបានដំណឹងដូច្នេះតែញោមមានអារម្មណ៍យ៉ាងណាជាសុខឬជាទុក្ខខ្ញុំមានអារម្មណ៍ជាទុក្ខច្រើនស្ត្រីជារាឆ្លើយញោមស្រីអ្វីណោធ្វើឲ្យញោមកើតទុក្ខការប្រព្រឹត្តអាក្រក់របស់កូនប្រុសខ្ញុំនោះឯងឥឡូវសន្និមត់ថាតមកញោមបានដំណឹងថ្មីថាកូនប្រុសរបស់ញោមកែប្រែខ្លួនហើយគេបានចូលទៅរកអាចារ្យសូមសេចក្តីអភ័យទោសហើយតាំងចិត្តសិក្សារៀនសូត្រដោយល្អប្រព្រឹត្តត្រឹមត្រូវរហូតបានជាទីស្រឡាញ់របស់អាចារ្យនិងមិត្តភ័ក្តិទូទៅនរណានរណាក៏នាំគ្នាលើកដំកើងសរសើរកូនប្រុសរបស់ញោមការបានទទួលដំណឹងដូច្នេះញោមទទួលអារម្មណ៍យ៉ាងណាជាសុខឬជាទុក្ខជាសុខព្រះគុណម្ចាស់អ្វីណធ្វើឲ្យញោមជាសុខប្រកូនប្រុសរបស់ខ្ញុំត្រឡប់ខ្លួនជាមនុស្សល្អបាននោះឯងញោមស្រីការធ្វើល្អឬអាក្រក់នៃកូនរបស់ញោមដែលនៅឆ្ងាយដល់ក្រុងតកសិលាអាចឲ្យសុខនិងទុក្ខដល់ញោមបានយ៉ាងណាការធ្វើល្អនិងអាក្រក់របស់ញោមក្នុងលោកនេះអាចឲ្យសុខនិងទុក្ខដល់កូនប្រុសរបស់ញោមនៅក្នុងលោកដទៃបានយ៉ាងនោះបាញោមគិតដល់កូនប្រុសដែលស្លាប់ទៅហើយប្រាថ្នាឲ្យគេមានសេចក្តីសុខក៏ចូលធ្វើតែសេចក្តីល្អហើយតាំងចិត្តឧទ្ទិសទៅឲ្យគេការតាំងចិត្តឧទ្ទិសចំពោះគេជាពិធីការសំដែងថាញោមនៅគិតរលឹកនឹកដល់គេនៅទុកគេជាកូនជាចៅសេចក្តីពិតត្រឹមតែញោមធ្វើសេចក្តីល្អប៉ុណ្ណោះគេមកជាសុខល្មមហើយតែបើគេដឹងថាញោមធ្វើល្អដើម្បីគេដោយចំពោះគេមកជាត្រេកអរនិងរឹតតែមានសេចក្តីសុខក្រៃលែងព្រះគុណជាម្ចាស់ដ៏ចម្រើនលោកបានឲ្យសេចក្តីភ្លឺស្វាងដ៏ធំក្រៃលែងចំពោះខ្ញុំដោយពិតលោកជាអ្នកបញ្ជាក់ផ្លូវរបស់ខ្ញុំដែលកំពុងវង្វេងផ្លូវជាអ្នកស្ទួយខ្ញុំឡើងមកពីរណ្ដៅនៃសេចក្តីល្ងង់និងសេចក្តីទុក្ខសោកខ្ញុំនឹងតាំងចិត្ត
ប្រតិបត្តិតាមពាក្យណែនាំរបស់លោកតទៅរហូតអវសានជីវិតព្រះគុណដ៏ចម្រើនខ្ញុំមិនមានអ្វីបូជាគុណរបស់លោកក្រៅពីរបស់បន្តិចបន្តួចនេះថាហើយស្ត្រីជារាក៏លោកទៅក្នុងអាវយកគ្រឿងប្រដាប់កាយធ្វើដោយមាសចំនួន1ហុចមកឲ្យខ្ញុំភ្លាមហើយពលថាអលង្ការនេះមានតម្លៃច្រើនខ្ញុំថែរក្សាទុកតាំងចិត្តនឹងឲ្យកូនប្រុសតែកាលគេស្លាប់ទៅហើយខ្ញុំសូមថ្វាយដល់ព្រះគុណម្ចាស់សូមមេត្តាប្រោះទទួលយកចុះញោមស្រីអាត្មាជាសមណៈលះបង់ហើយនៅលោកយៈទ្រព្យទាំងពួងអាត្មាមិនត្រូវការរបស់អ្វីក្រៅពីអាហារចិញ្ចឹមជីវិតត្រឹមមួយថ្ងៃមួយថ្ងៃនិងសម្ពុតបាត់បង់រាងកាយប៉ុណ្ណោះដូច្នោះអាត្មាទើបមិនអាចទទួលរបស់ញោមបានយកទុកវិញចុះញោមស្ត្រីជារាមិនព្រមស្ដាប់បង្ខំខ្ញុំឲ្យទទួលឲ្យតតែបានខ្ញុំបានកាត់ចិត្តដាច់ហើយដែលនឹងថ្វាយរបស់នេះចំពោះព្រះគុណម្ចាស់ដើម្បីឧទ្ទិសភិក្ខុសាដល់កូនបើមិនឃើញដល់ខ្ញុំក៏ចូលឃើញដល់កូនរបស់ខ្ញុំផងចុះបើយ៉ាងនោះចូលដាក់ទុកលើដីខាងមុខអាត្មាមកចុះស្ត្រីជារាលើករបស់នោះបន្ទូលលើក្បាលអធិដ្ឋានអ្វីហើយក៏ដាក់ចុះតាមខ្ញុំបង្គាប់អាត្មាទទួលយកទានរបស់ញោមស្រីហើយបនកុសលផលទានកាត់ឡើងដល់ញោមហើយចូលឧទ្ទិសចំណាយកុសលនេះដល់កូនប្រុសរបស់ញោមចុះញោមស្រីតកតងនឹងមាសចំនួននេះគ្មានប្រយោជន៍អ្វីសម្រាប់អាត្មាព្រោះដូច្នោះអាត្មាសូមឲ្យជាទានបង្វិលដល់ញោមនិងសូមឧទ្ទិសចំណាយកុសលនេះចំពោះកូនប្រុសរបស់ញោមផងការទេសនាព្រានប្រដៅស្ត្រីជារីរហូតវេលារសៀលហើយខ្ញុំក៏លាគាត់ចេញធ្វើដំណើរតទៅអគិភ័យលោកអ្នកស្ដាប់ទាំងឡាយគ្រាមួយខ្ញុំនៅចាំវស្សានាស្រុកកៅកិឡាក្រៀមតំបន់មួយនៃក្រុងរាជគ្រឹះអ្នកស្រុកបានអើពើជួយធ្វើកត់តូចមួយខ្នងឲ្យខ្ញុំនៅជើងភ្នំចិត្តធាទឹកខាងក្រោយកត់ជាកំពូលភ្នំខ្ពស់ឡើងទៅខាងមុខកត់មានលានថ្មធំទូលាយរៀបស្មើល្អបរិវេណជុំវិញមានដើមឈើផ្សេងផ្សេងធំធំលាតមេឃបែកសន្លឹកគ្របបាំងពីលើធ្វើឲ្យផែនថ្មមានម្លប់ត្រជាក់គួរអង្គុយសម្រាកពន់ពេកណាស់រំលងផែនថ្មនេះចុះទៅជាលានដីទូលាយល្មមប្រមាណទីលានដីនេះមានកត់តូចមួយខ្នងសម្រាប់ជាទីនៅរបស់ឧបាសកម្នាក់ដែលអ្នកស្រុកចាត់ឲ្យមកនៅចាំបម្រើខ្ញុំតអំពីនោះទៅជាដុំថ្មខ្ពស់ខ្លះទៀបរៀងរាយតគ្នាចុះទៅដូចជាចន្ទាធម្មជាតិរហូតដល់ផ្លូវទឹកដែលផ្លូវទឹកនេះមានដើមឈើខ្នាតធំមួយដើមដួលដោយកម្លាំងខ្យល់កាលយូរមកហើយទៅកងនឹងត្រាយម្ខាងផ្លូវទឹកคล้ายជាស្ពានធម្មជាតិសម្រាប់ឆ្លងទៅបណ្ដាបាតក្នុងភូមិស្រុកដែលនៅឆ្ងាយប្រមាណ500ជើងធ្នូបរិវេណនោះអត់ដំសម្បូរដោយសត្វព្រៃប្រភេទនានាតាំងពីសត្វតូចតូចដែលយំសំឡេងមុតយាមរាត្រីរហូតដល់មាន់ព្រៃនិងតូទាដែលតែងដើររោគចំណីស៊ីចិត្តចិត្តកត់ខ្ញុំដោយមិនបានសម្ដែងសេចក្តីតក់ស្លុតរន្ធត់អ្វីឡើយវាប្រហែលដឹងថាខ្ញុំជាសមណៈអ្នកវាដាច់ហើយនៅការបៀតបៀនសត្វដទៃអ្នកមានចិត្តពេញព្រៀបដោយមេត្តាធម៌ខ្ញុំបាច់បាយដែលសល់ពីឆានទៅខាងខាងបណ្ដោយឲ្យសត្វទាំងនោះមកចឹកស៊ីតាមសប្បាយក្នុងវេលាថ្ងៃទីនៅរបស់ខ្ញុំពេញដោយជីវិតជីវ៉ាតែក្នុងវេលារាត្រីក៏ស្ងៀមស្ងាត់ដូចត្រីខ្មោចទោះដូច្នោះក៏មិនធ្វើឲ្យខ្ញុំហួតហែងចំបែងចិត្តគិតខ្លាចអ្វីទេ
ឧបាសកម្នាក់មន់ព្រៃតតិរីនិងព្រឹក្សាជាតិដ៏មានម្លប់ត្រជាក់គ្រប់គ្រាន់ហើយសម្រាប់ឲ្យសេចក្តីកក់ក្តៅដល់ចិត្តក្នុងវេលានោះអ្នកស្រុកគ្រប់គ្នាកាលមកឃើញលំនៅរបស់ខ្ញុំនាំគ្នាលន់មាត់សរសើរថាស្ងប់សប្បាយគួរនៅខ្ញុំឆ្លើយប្រាប់ថារោងភ្នំលំនៅព្រៃគឺស្រុកដើមរបស់មនុស្សកាលមនុស្សបានត្រឡប់មកឃើញស្រុកដើមម្ដងទៀតទើបដឹងថាគួរនៅក្នុងរវាងកណ្ដាលវស្សានោះឯងហេតុការដ៏គួរសោកសៅមួយបានកើតឡើងយប់ជ្រៅនារាត្រីមួយខណៈដែលខ្ញុំកំពុងពិចារណាធម៌នៅលើផែនថ្មមកកត់ខ្ញុំបានសង្កេតឃើញអណ្ដាតភ្លើងឆេះសន្ធោសន្ធើក្រហមឆ្អៅឡើងត្រង់ភូមិស្រុកកៅកេឡាក្រៀមព្រមដោយសំឡេងស្រែកវោវាស់របស់អ្នកស្រុកលើឡើងខ្ញុំគិតក្នុងចិត្តថាមុខជាមានកើតអគ្គិភ័យឡើងនៅផ្ទះនរណាម្នាក់ពិតប្រាកដភ្លើងឆេះសន្ធោសន្ធើអស់វេលាជាយូរទើបស្ងប់បាត់អណ្ដាតថ្ងៃព្រឹកឡើងមេស្រុកបានមករកខ្ញុំព្រមដោយទឹកភ្នែកហើយរាយការណ៍ថាលោកម្ចាស់ដ៏ចម្រើនយប់មិញបានកើតភ្លើងឆេះផ្ទះរបស់ខ្ញុំផ្ទះនឹងទ្រព្យសម្បត្តិត្រូវភ្លើងឆេះបំផ្លាញអស់រលីងហើយខ្ញុំខ្លាចជាទុរគតខ្សត់ក្រហើយព្រះគុណជាម្ចាស់មេត្តាជួយខ្ញុំផងកុំព្រួយបារម្ភអីអាត្មានឹងជួយយ៉ាងពេញសមត្ថភាពសូមទានមេត្តាជួយឲ្យបានឆាប់ផងបើមិនដូច្នោះខ្ញុំនឹងប្រពន្ធកូនមុខជាអត់ស្លាប់មិនខានមេស្រុកពោលយ៉ាងក្រវល់ក្រវាយចិត្តអាត្មានឹងផ្ដើមជួយឥឡូវនេះឯងតែសូមឲ្យឧបាសកស្ងប់ចិត្តបំភ្លេចរឿងឆេះផ្ទះទុកមួយគ្រាសិនមេស្រុកអង្គុយឈ្ងោកមុខដោយអាការៈសង្រួមដ៏ល្អហើយខ្ញុំក៏ផ្ដើមជួយគេដោយធម្មអសត់ឬធម្មទានដូចតទៅនេះមនាលឧបាសកចូលតាំងចិត្តឲ្យស្ងប់រងាប់ហើយប្រុងស្ដាប់រឿងអាត្មានឹងនិយាយរឿងឲ្យស្ដាប់ក្នុងរវាងដែលអាត្មាធ្វើដំណើរមកដោយលំដាប់នោះថ្ងៃមួយបានទៅស្នាក់នៅក្នុងភូមិមួយព្រឹកឡើងក៏ចូលទៅបណ្ឌបាតក្នុងស្រុកតាមវិស័យសាមណៈគណៈដែលកំពុងដើរតាមផ្លូវបានសង្កេតឃើញហ្វូងមនុស្សកំពុងចោមរោមើលអ្វីជាហ្វូងធំតើបដើរឈៀងចូលទៅជិតៗដើម្បីនឹងមើលថាមានរឿងអ្វីកើតឡើងអាត្មាបានឃើញមនុស្សពីរបីនាក់កំពុងចាប់មនុស្សប្រុសម្នាក់ទាញចេញមកពីកុម្ភការដ្ឋានរបស់កុម្ភការីស្មួនឆ្នាំម្នាក់បុរសដែលត្រូវទាញអូសមកក៏ខំបំរះតស៊ូត្រឡប់ចូលទៅរោងធ្វើឆ្នាំនោះវិញព្រមទាំងស្រែកថាខ្ញុំមិនទៅខ្ញុំមិនទៅនេះកុម្ភការដ្ឋានរបស់ខ្ញុំទ្រព្យសម្បត្តិគ្រប់យ៉ាងជារបស់ខ្ញុំខ្ញុំនឹងទៅធ្វើម៉េចចំណែកមនុស្សទាំងឡាយមិនស្ដាប់គាត់នោះខំប្រទៀងប្រទងគេចេញទៅព្រមទាំងស្រែកថាឯងជាមនុស្សឆ្កួតឯងជាមនុស្សឆ្កួតបានឃើញហេតុការណ៍ដ៏ចម្លែកនោះហើយទើបអាត្មាសួរបុរសម្នាក់ថាកើតរឿងរ៉ាវអ្វីគេនិយាយឲ្យស្ដាប់ថាបុរសម្នាក់ដែលត្រូវគេអូសទាញចេញមកនោះជាមនុស្សប្លែកមុខមកពីណាក៏មិនដឹងកាលពីយប់មិញបានទៅសូមសំណាក់នៅនឹងនាយស្មួនឆ្នាំប្រាប់ថាព្រឹកឡើងក៏នឹងសូមលាធ្វើដំណើរតទៅសូមអាស្រ័យនៅតែមួយយប់ប៉ុណ្ណោះនាយស្មួនឆ្នាំក៏ពេញចិត្តចាត់ទីស្នាក់ដោយអធិស្ឋានមេត្រីរករបស់ប្រើប្រាស់ផ្សេងផ្សេងមកឲ្យលូព្រឹកឡើងបរោះផ្លែកមុខនោះបែរជាគៀចក្រាចថាកុម្ភការដ្ឋាននឹងអ្វីៗគ្រប់យ៉ាងខាងក្នុងនោះជាទ្រព្យសម្បត្តិរបស់ខ្លួនមិនព្រមចេញពីកុម្ភការដ្ឋានរបស់នាយស្មួនឆ្នាំអ្នកស្រុកគិតថាគាត់នោះឆ្កួតហើយទើបនាំគ្នាចាប់អូសទាញចេញមកដូចដែលបានឃើញនេះ
មនាលឧបាសកបើលោកទៅជួបហេតុការដូច្នោះលោកនឹងគិតយ៉ាងណាលោកគិតថាបុរសនោះជាមនុស្សឆ្កួតឬជាមនុស្សជាមេស្រុកឆ្លើយភ្លាមថាបុរសនោះប្រកបជាមនុស្សឆ្កួតព្រោះទៅមកយករបស់គេថាជារបស់ខ្លួនទាំងដែលខ្លួនមិនមានសិទ្ធិអ្វីឡើយបើបុរសនោះឆ្កួតមនុស្សទូទៅក៏ឆ្កួតដែរអាត្មានឹងបញ្ជាក់ហេតុផលឲ្យស្ដាប់លោកនេះគឺកំភៈការដ្ឋានរបស់នាយស្មួនឆ្នាំងមនុស្សគ្រប់គ្នាជាអ្នកមកសូមអាស្រ័យនៅមួយដងមួយគ្រាក្នុងមិនយូរក៏ត្រូវបែកធ្លាតទៅយើងមកកាន់លោកនេះដោយខ្លួនទទេសម្បត្តិមួយចំណិតតូចក៏គ្មានជាប់តាមខ្លួនមកទ្រព្យសម្បត្តិផ្សេងផ្សេងដោយផ្ទះសំបែងស្រែចំការច្បារដំណាំប្រាក់កាសយើងទៅនឹងរោគពេលក្រោយដល់ការគ្រាយើងនឹងចេញចាក់លោកនេះទៅយើងត្រូវចោលទ្រព្យសម្បត្តិទាំងនេះຕົកខាងក្រោយទោះបីមានច្រើនមានតិចត្រឹមណាក៏យកទៅជាមួយមិនបានផងបើសន្មតថាគ្រប់មនុស្សស្លាប់អស់ទ្រព្យសម្បត្តិនឹងនៅក្នុងលោកនេះឯងវាក៏ត្រឡប់ទៅរោគលោកដែលជាម្ចាស់ដើមរបស់វាមនុស្សយើងគ្រប់គ្នាមិនមែនជាម្ចាស់របស់យើងជាអ្នកមកសូមអាស្រ័យនៅមួយដងមួយគ្រាក្នុងមិនយូរត្រូវបែកធ្លាតទៅចៅរបស់ផ្សេងផ្សេងឲ្យអ្នកមកអាស្រ័យក្រោយប្រើប្រាស់តទៅកាលសេចក្តីពិតមានដូច្នេះទ្រព្យរបស់យើងនៅទីណារបស់យើងមិនមានតែមនុស្សភាគច្រើនក៏និយមយ៉ាងស្វិតស្វាញថាផ្ទះរបស់យើងប្រាក់មាសរបស់យើងសម្លៀកបំពាក់របស់យើងស្រែចំការរបស់យើងជាប់នៅនឹងវត្ថុទាំងនេះมันចង់ឲ្យខ្លួនព្រាត់ចាក់របស់ទាំងនេះมันចង់ឲ្យរបស់ទាំងនេះព្រាត់ចាក់ពីខ្លួនកាលកើតការព្រាត់ប្រាសនេះរីហើយក៏កើតសេចក្តីសោកសៅខូចចិត្តក្រៀមក្រំរៀបរាប់រំរាយដូចគ្នានឹងបរោះផ្លែងមុខដែលចូលទៅសូមស្នាក់ក្នុងកំភៈការដ្ឋានរបស់កំភៈការីហើយគេក្រានថាជារបស់ខ្លួនត្រូវគេអូសទាញចេញក៏មិនព្រមចេញដូច្នោះទៅអាត្មាពោលថាមនុស្សចំណែកច្រើនក៏ឆ្កួតដូចមនុស្សផ្លែងមុខនោះមនាលឧបាសកកុំខូចចិត្តឡើយដែលលោកត្រូវសូនបងនៅផ្ទះសំបែងនិងទ្រព្យសម្បត្តិព្រោះហេតុត្រូវភ្លើងឆេះព្រោះរបស់ទាំងនេះមិនមែនជារបស់យើងយើងខ្ចីគេមកប្រើមួយរយៈកាលប៉ុណ្ណោះឥឡូវនេះដល់វេលាដែលគេនឹងត្រូវហៅរោគរបស់គេវិញយើងក៏គួរប្រគល់ឲ្យគេដោយសេចក្តីត្រេកអរក្នុងការជីវិតរាងកាយរបស់យើងនៅមានយើងក៏រោគជាថ្មីដូច្នេះកុំសោកសៅខូចចិត្តអីធ្វើចិត្តឲ្យរឹងប៉ឹងក្នុងមិនយូរលោកអាចសាងឋានៈរបស់លោកឲ្យស្រុកស្ដំបានដូចមុនមេស្រុកអង្គុយត្រេះរិះអស់វេលាដ៏យូរទើបក្រាបសំពះខ្ញុំហើយពោលដោយសំឡេងច្បាស់លាស់ជាងមុនលោកម្ចាស់ដ៏ចម្រើនធម្មទេសនារបស់លោកឲ្យពន្លឺភ្លឺស្វាងច្បាស់លាស់ដល់ចិត្តខ្ញុំច្រើនខ្ញុំមិនធ្លាប់បានស្ដាប់ហេតុផលដូច្នេះមកពីមុនឡើយទើបសំគាល់ដាច់ខាតថាទ្រព្យទាំងឡាយជារបស់ខ្លួនពិតតែដែលពិតវាគ្រាន់តែជាវត្ថុធាតដែលយើងសូមខ្ចីគេប្រើមួយដងមួយគ្រាក្នុងរវាងដែលមកអាស្រ័យនៅក្នុងលោកនេះតែប៉ុណ្ណោះឯងការចុះចិត្តយល់ហេតុផលនេះហើយធ្វើឲ្យខ្ញុំស្រាស្រាចាក់ទុកបានសុខសប្បាយចិត្តច្រើនឡើងថាហើយគេក៏ក្រាបសំពះខ្ញុំដោយសេចក្តីគោរពម្ដងទៀតមនាលឧបាសកមនុស្សសាមញ្ញគ្រប់គ្នារមែងធ្លាក់ក្រោមអំណាចនៃមោហៈគឺសេចក្តីវង្វេងសេចក្តីភ័ន្តច្រឡំឬសេចក្តីចូលចិត្តខុសឃ្លាតចាកសេចក្តីពិតសេចក្តីពិតនោះមួយយ៉ាងគេយល់ឃើញមួយយ៉ាងផ្សេងទៅវិញ
ហើយក៏ប្រកាន់មាំថាជារបស់ពិតតាមសេចក្តីយល់សំគាល់ខុសរបស់ខ្លួននោះគេសំគាល់ខុសក្នុងរឿងអ្វីខ្លះគេសំគាល់ខុសក្នុងរឿងទ្រព្យថាទ្រព្យជារបស់ខ្លួនពិតពិតទាំងដែលទ្រព្យត្រឹមតែជាវត្ថុធាតុមាននៅក្នុងលោកប៉ុណ្ណោះការគិតថាទ្រព្យជារបស់ខ្លួនក៏ជាប់នៅក្នុងទ្រព្យក្រវល់ក្រវាយនៅនឹងទ្រព្យធ្វើអាក្រក់ចំពោះទ្រព្យហើយក៏កើតទុក្ខព្រោះទ្រព្យមនុស្សខ្លះបានយល់ហើយក៏វង្វេងនឹងយល់គិតថាយល់ជារបស់គង់វង្សពិតប្រាកដជាប់ស្អិតនៅក្នុងយល់ក្រវល់ក្រវាយព្រោះយល់ធ្វើអាក្រក់ព្រោះយល់ហើយក៏បានទុក្ខព្រោះយល់នោះតាមសេចក្តីពិតយល់បណ្ដាស័កគ្រាន់តែជារបស់ដែលសន្មត់គ្នាឡើងมันមានកាត់ឡើងដោយខ្លួនឯងស្មូនឆ្នាំងអាចយកដីទៅសូនជាឆ្នាំងចានចង្ក្រានពេងប៉ាន់ជារូបសត្វផ្សេងផ្សេងទៀតតែក្នុងទីបំផុតវាក៏ទៅជាដីតាមដើមនោះឯងមនុស្សយើងគេអាចសន្មត់ឲ្យជាព្រាមជាវេស្សៈជាសូត្រៈជាចន្ទាជាមេស្រុកជាទិហេនជាសនបតីជាព្រះរាជានិងជាអវ័យអវ័យទៀតតែក្នុងទីបំផុតគេជាមនុស្សម្នាក់ដូចមនុស្សទាំងឡាយក្នុងលោកដែលត្រូវកើតចាស់ឈឺស្លាប់ផងគ្នាយោះទាំងឡាយត្រឹមតែជាការសន្មត់យោះដែលពិតរបស់មនុស្សគ្រប់គ្នាក៏គឺសត្វលោកដែលស្រឡាញ់ជីវិតមិនគិតចង់ស្លាប់ប្រាថ្នាសេចក្តីសុខសប្បាយស្អប់ចិនណាយសេចក្តីទុក្ខបើមនុស្សយើងគិតជានិច្ចថាខ្លួនត្រឹមតែជាសត្វលោកមួយគេនឹងមិនវង្វេងនឹងយសៈខាងក្រៅដែលមនុស្សសន្មត់ឲ្យគេនឹងមិនក្រអឺតឡើងក្រអោងប៉ោងចិត្តគេនឹងឃើញចិត្តឃើញថ្លើមមិត្តមនុស្សជាតិហើយក៏ធ្វើតែសេចក្តីល្អផលគឺសេចក្តីសុខស្ងប់ក៏កើតឡើងក្នុងសង្គមមនុស្សមនាលឧបាសកក្រៅពីទ្រព្យសម្បត្តិនឹងយសដែលពលហើយមនុស្សយើងនៅវង្វេងច្រឡំចូលចិត្តខុសក្នុងរបស់ដតីទៀតច្រើនណាស់តែល្មមនឹងសរុបបានថាអ្នកណាមានរបស់អ្វីក៏ច្រើនតែវង្វេងច្រឡំក្នុងរបស់នោះមួម៉ៅនឹងរបស់នោះលោកម្ចាស់ដ៏ចម្រើនមេស្រុកនិយាយឡើងហេតុផលរបស់ព្រះគុណម្ចាស់ឲ្យសេចក្តីភ្លឺស្វាងដល់ខ្ញុំច្រើនណាស់ខ្ញុំនៅវង្វេងច្រឡំអ្វីអ្វីច្រើនទៀតសូមមេត្តាសម្ដែងបញ្ជាក់វិធីកែសេចក្តីវង្វេងដល់ខ្ញុំផងមនាលឧបាសកវិធីកែសេចក្តីវង្វេងច្រឡំអាចធ្វើបានมันពិបាកណាស់ណាទេការលោកដឹងខ្លួនថាជាអ្នកវង្វេងហើយដូច្នេះកាន់តែងាយនឹងកែដោយបរោះដែលវង្វេងផ្លូវបើដឹងថាខ្លួនវង្វេងផ្លូវមកជារកឃើញផ្លូវត្រូវក្នុងពេលมันយូរបើមិនដឹងថាខ្លួនវង្វេងផ្លូវក៏ចេះតែដើរតាមផ្លូវខុសជានិច្ចទៅมันមានថ្ងៃដល់គោលដៅចង់បំផុតបានឡើយលោកជ្រាបហើយថាសេចក្តីវង្វេងគឺការមិនដឹងសេចក្តីពិតហើយចូលចិត្តខុសហេតុដែលមិនដឹងសេចក្តីពិតព្រោះមានចិត្តងងឹតងងុលព្រោះមានអ្វីខ្លះចូលជ្រៀតជ្រែកនៅក្នុងចិត្តដូចទឹកដែលពេញដោយធូលីក៏ល្អក់រមែងមិនថ្លាល្អឬដូចមនុស្សដែលសម្រាមចូលភ្នែកធ្វើឲ្យឈឺឲ្យស្រវាំងភ្នែកមើលអ្វីមិនឃើញច្បាស់ហើយក៏សំគាល់ខ្សែថាជាពស់ខ្សែគឺសេចក្តីពិតពស់គឺសេចក្តីមិនពិតធ្វើយ៉ាងណាយើងទៅដឹងសេចក្តីពិតចំឡើយគឺថាយើងអាចធ្វើបានដោយវិធីពីរវិធីមួយដោយការសិក្សាពិសោធន៍សាកសួររបស់ដែលយើងចូលចិត្តថាជាពស់នោះយ៉ាងល្អិតល្អគ្រប់គ្រាន់ដោយយកឈើឆ្កឹះមើលខ្លះយកឈើសោកឡើងលើខ្លះបើឃើញថាมันកម្រើយើងនឹងកើតសេចក្តីដឹងថាពស់ស្លាប់ធម្មតាពស់ស្លាប់ហើយរមែងចឹកនោណាមិនបាន
បើដូច្នេះយើងក៏ចាប់មកពីសតមើលដោយដៃស្ទាបមើលក្នុងទីបំផុតសេចក្តីដឹងច្បាស់លាស់ដែលកើតឡើងក្នុងចិត្តនោះគឺខ្សែលោកដឹងថាជាខ្សែត្រឹមប៉ុណ្ណេះសេចក្តីខ្លាចសេចក្តីសង្ស័យស្ទាក់ស្ទើរក៏បាត់អស់រលីងវិធីទី2ដោយយកសម្រាមចេញពីភ្នែកជាមុនព្រោះការសម្រាមចេញពីភ្នែកហើយការស្រវាំងក៏បាត់ទៅដួងភ្នែកក៏ថ្លាជ្រះមើលឃើញអ្វីបានច្បាស់តាមសេចក្តីពិតជានិចវិធីនេះល្អជាងវិធីទី1ព្រោះជាការកែដើមហេតុដ៏ពិតការភ្នែកជ្រះស្រឡះហើយអាចនឹងមើលអ្វីឃើញច្បាស់ទាំងអស់มันធ្វើឲ្យការសេចក្តីចូលចិត្តខុសទៀតវិធីដំបូងជាវិធីកែចងហេតុទោះចូលចិត្តក្នុងរឿងពោះក៏អាចនឹងសម្គាល់ខុសបានក្នុងរបបដតីទៀតត្រូវពិសោធន៍សាកសួរទៀតมันមានវេលាចាប់បានតែសូម្បីយ៉ាងនោះក៏នៅល្អជាងมันធ្វើសោះដែរមនាលឧបាសកមនុស្សភិកច្រើនដែលវងវែងច្រឡំនៅអ្វីផ្សេងផ្សេងរាល់ថ្ងៃនេះព្រោះដួងភ្នែកគឺចិត្តរបស់គេពេញដោយធូលីធ្វើឲ្យចិត្តក៏កលល្អក់មួមងមើលអ្វីមិនឃើញច្បាស់តើបសម្គាល់យល់ខុសការសម្គាល់យល់ខុសក៏ធ្វើខុសនិយាយខុសទៅផងផលដែលកើតខុសក៏គឺទុកការចូលចិត្តខុសហើយនៅមិនដឹងថាខ្លួនខុសมันកត់ពិសោធន៍រោគសេចក្តីពិតហើយក៏ដើរតាមផ្លូវខុសជានិច្ចទៅធូលីដែលធ្វើចិត្តឲ្យក៏កលល្អក់ខ្វក់ខ្វល់នោះគឺអ្វីលោកគួរជ្រាបលក្ខណៈរបស់ចិត្តជាមុនចិត្តរបស់មនុស្សយើងក្នុងវេលាប្រក្រតីមានលក្ខណៈថ្លាត្រជាក់ស្ងប់និងកត់អ្វីក៏ធូរធ្លាយជាគំនិតដែលល្អបើនិយាយអ្វីចេញមកក្នុងខណៈនោះក៏ជាសម្ដីដែលល្អធ្វើការងារអ្វីក៏ជាការងារដែលល្អការគិតល្អនិយាយល្អធ្វើល្អផលល្អក៏កើតឡើងមនាលឧបាសកវេលាសេចក្តីចង់បានសេចក្តីក្រហល់ក្រហាយនឹងចូលមកជ្រៀតជ្រែកចិត្តធ្វើឲ្យចិត្តក្រវល់ក្រវាយអន្តេអន្តែងប្រហែលនឹងខ្លាស់គោមដែលជាប់នៅក្នុងទ្រង់ជួនកាលកំហឹងខឹងក្រោតចូលមកជ្រៀតជ្រែកចិត្តធ្វើឲ្យចិត្តមួម៉ៅក្តៅផ្សាដូចត្រូវចាក់ដោយដៃស្រួយជួនកាលដំរែកត្រេកត្រអាចូលមកគ្រប់គ្រងចិត្តធ្វើចិត្តឲ្យនរនះនរនៀតដូចដំរែកចុះប្រេងដែលខ្វាក់ភ្នែកចំណងកំហឹងសេចក្តីឫស្យាសេចក្តីត្រេកត្រអាសេចក្តីសោកជាដើមទាំងនេះគឺធូលីរបស់ចិត្តធ្វើចិត្តឲ្យងងឹតមួម៉ងមើលអ្វីឃើញមិនច្បាស់ដោយធូលីឬសម្រាមចូលភ្នែកវិធីកែត្រូវមានសតិភ្ញាក់ខ្លួនប្រើសតិជាអ្នកយាមល្បាតមើលចិត្តរបស់ខ្លួនត្រួតត្រាពិនិត្យមើលចិត្តជានិច្ចថាជ្រះស្អាតថ្លាជាប្រក្រតីឬក៏កលល្អបើក៏កលល្អព្រោះមានអ្វីមកជ្រៀតជ្រែកសេចក្តីក្រោតឬសេចក្តីស្អប់សេចក្តីលោភឬសេចក្តីធុញថប់សេចក្តីឫស្យាឬសេចក្តីស្រឡាញ់ការដឹងថាអារម្មណ៍ប្រភេទណាមួយកំពុងគ្រប់គ្រងចិត្តដោយសេចក្តីក្រោតឲ្យតាំងស្មារតីទុកឲ្យមាំមួនកុំបណ្តោយជាប់តាមសេចក្តីប្រព្រឹត្តរបស់វាគ្រប់ខណៈថាសេចក្តីក្រោតនោះឡើងមកដល់រណ្ដាប់ណាហើយខឹងបន្តិចបន្តិចត្រាំថ្នាំងថ្នាក់អអន់ឬក៏មួម៉ៅក្តៅក្រហាយអន្ទះអន្ទែងពេញទីបើឃើញថាក្តៅក្រហាយពេញទីត្រូវសង្កត់ចិត្តទុកកុំឲ្យចិត្តគិតព្រោះចិត្តដែលពេញដោយកំហឹងរមែងគិតក្នុងផ្លូវអាក្រក់សង្កត់មាត់ទុកកុំឲ្យមាត់និយាយបើមាត់និយាយក្នុងខណៈចិត្តកំពុងក្រោតពាក្យសម្ដីដែលនិយាយក៏ជាពាក្យសម្ដីដែលអាក្រក់សង្កត់ដៃជើងទុកកុំឲ្យធ្វើការបើធ្វើការក៏ជាអាក្រក់
ផលដែលហុចមកជាសេចក្តីទុក្ខសេចក្តីអន្តរាយក្តៅក្រហាយស្តាយក្រោយបើមានសតិដឹងខ្លួនជំវិញយ៉ាងនេះក្នុងបញ្ញូសេចក្តីក្រោតនឹងរងាប់រំលីចិត្តនឹងត្រឡប់ជ្រះថ្លាស្អាតតាមដើមតពីនោះនឹងគិតនឹងនិយាយនឹងធ្វើអ្វីក៏គិតនិយាយធ្វើមិនបានផលអាក្រក់អ្វីឡើយមនាលឧបាសកអារម្មណ៍ប្រភេទដតីដតីដោយសេចក្តីលោភសេចក្តីរិះយាជាដើមក៏អាចនឹងរងាប់បានដោយវិធីនេះដូចគ្នាមនុស្សចំនួនច្រើនខ្វះសតិគ្រប់គ្រងចិត្តកាលសេចក្តីក្រោតជាដើមកាត់ឡើងហើយក៏បណ្ដោយឲ្យវារុករៀនទន្ទ្រានតទៅបានតាមស្រួលតាំងតែពីចិត្តរហូតដល់កាយចិត្តដែលត្រូវសេចក្តីក្រោតគ្របសង្កត់រមែងក្តៅរោលនឹងងងឹតងងុលមិនឃើញហេតុផលអ្វីទាំងអស់ខ្លាយជាចិត្តយកចិត្តមារចិត្តដូច្នេះបង្កប់ឲ្យមាត់ជេបង្កប់ឲ្យកាយវាយដំច្រំធាក់សំឡាប់កាប់សំលេះយ៉ាងទីរុនជូនកាលសម្លាប់បានរហូតមេដាបេដាបង្កើតខ្លួនថែមទៀតជូនកាលក៏ទំលាយវេសំពងទ្រពរបស់ដ៏មានតម្លៃដែលខ្លួនធ្លាប់ស្រឡាញ់កាលសេចក្តីក្រោតស្ងប់កាលហេតុផលត្រឡប់មករកចិត្តហើយនោះឯងគេនឹងខូចចិត្តគិតស្ដាយក្រោយយ៉ាងពន់ពេកខូចចិត្តគិតស្ដាយក្រោយក៏គ្មានប្រយោជន៍ព្រោះជ្រុលជ្រួសហួរទៅហើយនេះគឺទោសរបស់ការខ្វះសតិគ្រប់គ្រងចិត្តអាចបង្កទុក្ខទោសច្រើនប្រការមនាលឧបាសកការលោកជ្រាបដូច្នេះហើយចូលព្យាយាមត្រួតត្រាចិត្តជានិច្ចមានសតិប្រចាំចិត្តក្នុងការមានអារម្មណ៍ផ្សេងផ្សេងជ្រែកចូលមកព្យាយាមរក្សាចិត្តឲ្យនៅក្នុងសភាពផូរផង់ស្អាតហើយលោកនឹងបានសុខសប្បាយចិត្តជាដរាបខ្ញុំបានទេសនាព្រានប្រដៅមេស្រុកឲ្យមានចិត្តជ្រះថ្លារសាយសេចក្តីសោកសៅហើយក៏ក្លុំចិត្តពោចូលទៅក្នុងស្រុកជាមួយមេស្រុកភាពដែលបានឃើញការមកដល់ភូមិស្រុកក៏គឺផ្ទះរបស់មេស្រុកបានខ្លាយទៀតឈូងផេះអស់ទៅហើយកូនប្រពន្ធរបស់មេស្រុកកំពុងអង្គុយយំសំឡឹងមើលគំនរឈូងផេះនៅក្រោមម្លប់ឈើជិតជិតនោះមានអ្នកស្រុកមកមើលហេតុការណ៍និងសម្ដែងសហកតតុកនឹងមេស្រុកចាងច្រើនលោកនាយអ្នកស្រុកម្នាក់និយាយឡើងខ្ញុំបាទខូចចិត្តណាស់ក្នុងគ្រោះកម្មរបស់លោកតែនឹងធ្វើយ៉ាងណាបានណាហើយចុះលោកមិនត្រូវព្រួយបារម្ភអ្វីពួកយើងពេញចិត្តនឹងជួយទំនុកបំរុងលោកអរគុណច្រើនដែលមានបំណងល្អចំពោះខ្ញុំមេស្រុកបែរទៅនិយាយនឹងគេដោយសំឡេងប្រក្រតីតែមិនត្រូវខូចចិត្តខូចថ្លានទេព្រោះវាជារបស់ធម្មតាផ្ទះនេះមិនមែនជារបស់យើងប្រាក់មាសនិងទ្រព្យសម្បត្តិគ្រប់យ៉ាងដែលត្រូវភ្លើងឆេះជាមួយនឹងផ្ទះនេះក៏មិនមែនរបស់យើងយើងខ្ចីលោកមកប្រើមួយដងមួយគ្រាក្នុងរវាងដែលយើងមកស្នាក់អាស្រ័យនៅក្នុងលោកនេះប៉ុណ្ណេះម្ចាស់របស់គេគឺផែនដីគេត្រូវការយករបស់គេទៅវិញគេទៅប្រើភ្លើងមកយកយើងក៏ប្រគល់ឲ្យគេវិញទៅហើយនឹងនៅរវល់ខូចចិត្តខូចថ្លើមធ្វើអ្វីជីវិតនៅមានក៏រោគបានថ្មីទៀតនោះឯងពាក្យនិយាយដល់គូស្ដាប់របស់មេស្រុកធ្វើឲ្យពពួកមហាជនដែលមកមើលហេតុការស្ដាប់ភាំងទាំងអស់គ្នាលោកនាយប្រសាសន៍លោកនិយាយគូស្ដាប់ចាប់ចិត្តណាស់កូនស្រុកម្នាក់និយាយទំលាយសេចក្ដីស្ងៀមស្ងាត់ឡើងមិនមែនជាសម្ដីរបស់ខ្ញុំទេជាសម្ដីរបស់លោកម្ចាស់នៃយើងទាំងឡាយអង្គនេះមេស្រុកនិយាយព្រមទាំងចង់អល់មកខ្ញុំមិនមែនសម្ដីរបស់អាត្មាខ្ញុំនិយាយឡើងខ្លះតែជាព្រះវិចាររបស់ព្រះបរមសាស្តាសម្មាសម្ពុទ្ធជាម្ចាស់
ព្រះអង្គជាអ្នកត្រាស់ដឹងសេចក្តីពិតធម្មតារបស់សេចក្តីពិតរមែងគួរស្ដាប់ជានិច្ចខ្ញុំបានទេសនាណែនាំអ្នកស្រុកក្នុងសាមគ្គីធម៌ល្មមសមគួរហើយក៏វិលត្រឡប់ទៅគាត់វិញអហង្សាធម៌លោកអ្នកស្ដាប់ទាំងឡាយរហូតវេលា3ខែដែលនៅស្រុកកៅកិឡាក្រៀមខ្ញុំបានជួបប្រទះនឹងហេតុការណ៍ជាច្រើនសូម្បីជាភូមិស្រុកតូចប្រកបដោយគ្រួសារមិនច្រើនជាងចំនួន100តែពេញដោយមនុស្សប្រើគំនិតមានបុរសចាស់ម្នាក់ឈ្មោះកំពកៈអាយុប្រមាណ60ឆ្នាំនៅក្នុងភូមិស្រុកនេះកាលវ័យកំឡោះធ្លាប់ទៅនៅក្នុងក្រុងរាជគ្រឹះដែលជានគរសម្បូរដោយមេលទ្ធិម្ចាស់សាសនាច្រើនឆ្នាំពេលក្រោយបានមកតាំងទីកន្លែងនៅស្រុកភូមិនេះកំពកៈបានទទួលសេចក្តីគោរពរាប់អានយ៉ាងខ្ពស់អំពីអ្នកស្រុកព្រោះសម្ដីថ្្វីមាត់ប្រាជ្ញារបស់គាត់កំពកៈជាអ្នកនាំផ្លូវចិត្តរបស់អ្នកស្រុកកាលខ្ញុំធ្វើដំណើរមកដល់ភូមិស្រុកនេះនឹងនៅប្រចាំរហូត3ខែនៃវស្សកាលគាត់ក៏បានក្លាយជាគូសន្ទនាគួរខ្លាចរបស់ខ្ញុំភ្លាមកំពកៈព្រមក្មួយប្រុសរបស់គាត់ចូលចិត្តទៅរកខ្ញុំស្ទើរគ្រប់ថ្ងៃរសៀលហើយក៏សន្ទនាគ្នាក្នុងបញ្ហាផ្លូវធម៌រហូតល្ងាចត្រជាក់ទើបលាត្រឡប់ទៅផ្ទះក្នុងដើមដំបងដែលខ្ញុំទៅដល់កំពកៈសំដែងអាការៈមើងាយក្រអឺតក្រអោងដាក់ខ្ញុំយ៉ាងច្បាស់លាស់ព្រោះធម្មតាមនុស្សចាស់ដែលមានប្រាជ្ញាការឃើញមនុស្សកំឡោះប្រហែលកូនប្រហែលក្មួយដោយរូបខ្ញុំរមែងគិតវិតម្លៃបន្ថោកមុនជាដរាបដោយគិតអានស្មានថាមិនដល់ខ្លួនតែក្រោយពីបានសន្ទនានឹងខ្ញុំតមកជាវេលាប្រហែលកន្លះខែគាត់ក៏កើតសេចក្តីស្រឡាញ់និងគោរពខ្ញុំដោយពិតប្រាកដទាំងនេះមិនមែនព្រោះខ្ញុំបានប្រើកលកិច្ចល្បិចឧបាយអ្វីឬក៏និយាយអែបអបសម្រាប់ចាក់បណ្ដោយអ្វីតែព្រោះខ្ញុំនិយាយសេចក្តីពិតតាមក្រឹតក្រមពុទ្ធធម៌និងគេប៉ុណ្ណោះតាមសេចក្តីពិតត្រូវផ្លូវប្រសាមានជាដរាបតែមនុស្សមិនយល់មិនស្គាល់សេចក្តីពិតទើបជជែកប្រកែកគ្នាខ្ញុំមិនជជែកប្រកែកប្រកាន់នឹងកំពេកៈខ្ញុំមិនសរសើរបញ្ជោកំពេកៈព្រោះការជជែកប្រកែកនឹងជំទាស់កើតពីការប្រកាន់តថិមានះខ្ញុំមិនសរសើរបញ្ជោគេព្រោះសេចក្តីសរសើរបញ្ជោកើតពីការខ្លាចតែខ្ញុំនិយាយទៅតាមសេចក្តីពិតនេះគឺគោលសន្ទនាធម៌ដែលព្រះពុទ្ធអង្គទ្រង់អនុវត្តមកព្រះគុណម្ចាស់បុរសជារាកំពកៈផ្ដើមសន្ទនានឹងខ្ញុំក្នុងថ្ងៃរសៀលមួយការសម្លាប់សត្វតើបាបឬទេសំណួររបស់គាត់ធ្វើឲ្យខ្ញុំនឹកផ្លែកក្នុងចិត្តព្រោះគាត់មិនគួរនឹងសួរប្រស្នាងាយងាយយ៉ាងនេះការសម្លាប់សត្វនោណាណោណាក៏រមែងឃើញថាជាបាបទាំងអស់តែជួនកាលអាចជារណ្ដៅធ្នាក់តែឲ្យខ្ញុំធ្លាក់ក៏អាចថាបានព្រោះកំពកៈវៀងវៃណាស់មនុស្សក្នុងភូមិស្រុកมันមាននរណាហ៊ានជជែកយកឈ្នះគាត់បានឡើយតែក្នុងទីបំផុតខ្ញុំក៏ឆ្លើយទៅតាមគោលថាការសម្លាប់សត្វជាអំពើបាបពិតប្រាកដសន្មតថាយើងមិនបានចោះដៃសម្លាប់ខ្លួនឯងតែប្រាឲ្យអ្នកដតីសម្លាប់តើបាបឬទេបាបដូចគ្នាសន្មតថាយើងមិនបានសម្លាប់ខ្លួនឯងទាំងមិនបានប្រាឲ្យនរណាសម្លាប់តែយើងធ្វើការខ្លះដែលជាអំពើទំនប់បំរុងឲ្យគេសម្លាប់ដោយផ្លូវអមយ៉ាងនេះតើបាបឬទេបាបដូចគ្នាខ្ញុំឆ្លើយកំពកៈញញឹមយ៉ាងបានការហើយក៏ពោលយ៉ាងមើងម៉ាត់ថា
បើយ៉ាងនោះលោកម្ចាស់ក៏ធ្វើបាបរាល់ថ្ងៃនោះឯងអាត្មាធ្វើបាបយ៉ាងម៉េចខ្ញុំសួរយ៉ាងមិនយល់ក៏លោកជាអ្នកបរិភោគសាច់រៀងរាល់ថ្ងៃនេះឯងការបរិភោគសាច់សត្វជាបាបផងឬជាបាបយ៉ាងពិតប្រាកដបាបយ៉ាងណាអធិប្បាយឲ្យអាត្មាស្ដាប់បន្តិចមើលអាត្មាបរិភោគសាច់យូរមកហើយតែមិនធ្លាប់គិតសោះឡើយថាជាអំពើបាបលោកម្ចាស់ក៏ព្រមរាប់រងហើយមិនមែនឬថាការសម្លាប់សត្វខ្លួនឯងក្តីប្រើគេឲ្យសម្លាប់ក្តីក៏សុទ្ធតែបាបការបរិភោគសាច់សត្វនេះជាការជួយទំនប់បំរុងឲ្យគេសម្លាប់សត្វយ៉ាងពិតប្រាកដកំពែកកនិយាយយ៉ាងមុតមមប្រាកដក្នុងចិត្តអាត្មានៅមើលមិនឃើញសោះឡើយថាជាការទំនប់បំរុងគេឲ្យសម្លាប់បុរសចាស់សើចយ៉ាងបានផ្លូវហើយពោលក៏លោកម្ចាស់មិនគិតឬទេថាព្រោះមានការស៊ីទើបមានការសម្លាប់ព្រោះលោកឆានសាច់ទើបគេសម្លាប់បើគ្មានអ្នកស៊ីក៏គ្មានអ្នកសម្លាប់ព្រោះដូច្នោះការស៊ីទើបជាការទំនប់បំរុងការសម្លាប់ដូច្នេះលោកម្ចាស់ដែលឆានសាច់សត្វក៏ឈ្មោះថាធ្វើបាបដែរមនាលឧបាសកក្នុងរឿងនេះមានមនុស្សតាក់តងគ្នា3នាក់គឺអ្នកសម្លាប់ម្នាក់អ្នកទទួលទិញយកទៅស៊ីម្នាក់អ្នកទទួលតពីនោះយកទៅស៊ីម្នាក់សូមហៅងាយៗថាមនុស្សទី1មនុស្សទី2មនុស្សទី3បើមនុស្សទី3ទៅប្រាប់ប្រងព្រមព្រៀងមនុស្សទី2ហើយមនុស្សទី2ទៅប្រាប់ប្រងព្រមព្រៀងនឹងមនុស្សទី1យ៉ាងនេះមនុស្សទាំង3នាក់បាបពិតប្រាកដព្រោះព្រមព្រៀងគ្នាយ៉ាងច្បាស់លាស់តែបើមនុស្សទី2ទៅទំនប់បំរុងឲ្យមនុស្សទី1សម្លាប់សត្វហើយទិញយកសាច់នោះមកធ្វើស៊ីជាចំណែកខ្លួននឹងគ្រួសារមនុស្សទី3មិនដឹងរឿងរ៉ាវអ្វីដើរដើរទៅមនុស្សទី2នឹកឃើញអាណិតទើបបែងសាច់នោះមកឲ្យទានខ្លះមនុស្សទី3ក៏ទទួលទៅបរិភោគល្មមរស់មួយពេលយ៉ាងនេះអាត្មានឹងព្រះភិក្ខុទាំងឡាយក្នុងព្រះពុទ្ធសាសនាប្រៀបបាននឹងមនុស្សទី3ក្នុងវេលាព្រឹកអាត្មាស្ពីបាទដើរទៅតាមចន្លោះផ្ទះដោយតាំងចិត្តថានឹងទទួលអាហារពីអ្នកចិត្តបុណ្យមកបរិភោគល្មមយ៉ាងជីវិតឲ្យប្រព្រឹត្តទៅមួយថ្ងៃមួយថ្ងៃអ្នកស្រុកនាំអាហារប្រភេទណាមកដាក់ក្នុងបាត្រក៏ទទួលយកដោយការសង្រួមមិនដែលគិតថាសូមឲ្យអ្នកស្រុកនាំអាហារប្រភេទនោះនោះមកដាក់បាត្រកាលបានអាហារល្មមសមគួរហើយក៏ត្រឡប់ចេញមកឆាន់បានរបស់ណាក៏ឆាន់របស់នោះបានអាហារល្អក៏មិនត្រេកអរបានអាហារអាក្រក់ក៏មិនខូចចិត្តតាំងចិត្តបរិភោគតែល្មមកែសេចក្តីស្រេកឃ្លានព្រះពុទ្ធជាម្ចាស់ប្រាថ្នាសេចក្តីឃ្លានជារោគធំមួយថ្នាំកែរោគឃ្លានក៏គឺអាហារអាត្មាបរិភោគអាហារដូចគ្នានឹងបរិភោគថ្នាំការរោគឃ្លានបាត់ហើយក៏ឈប់ភ្លាមអាត្មាមិនដឹងមិនឃើញមិនបានឮឡើយថាគេសម្លាប់សត្វនៅទីណាពីកាលណាទាំងមិនបានគិតថាគេនឹងសម្លាប់ដើម្បីអាត្មាដោយចំពោះកាលអាត្មាបានឃើញគេសម្លាប់បានឮគេសម្លាប់នឹងដឹងថាគេសម្លាប់ដើម្បីអាត្មាដោយចំពោះអាត្មានឹងមិនបរិភោគដោយដាច់ខាតបើនៅតែបរិភោគនឹងខុសពុទ្ធបញ្ញត្តិពិតប្រាកដកាលអាត្មាប្រតិបត្តិខ្លួនដូច្នេះនឹងហៅថាជាបាបយ៉ាងណាណាហើយចុះសូមបីលោកម្ចាស់មិនតាក់ទងនឹងបាបព្រោះមិនបានធ្វើបាបដោយកាយវាចាចិត្តដោយត្រង់ក៏ដោយលោកម្ចាស់ក៏ត្រូវឈ្មោះថាបាបក្នុងការបរិភោគរបស់ដែលមិនបរិសុទ្ធបរោះចាស់ក៏នៅការពារ
គេចក្រៃនឹងយោបល់របស់គាត់របស់មិនបរិសុទ្ធយ៉ាងម៉េចខ្ញុំសួរសន្មតថាបរោះម្នាក់ទៅថ្លន់សម្លាប់ម្ចាស់ទ្រព្យយករបស់គេមកប្រគេនលោកម្ចាស់លោកម្ចាស់ក៏ដឹងហើយថារបស់នោះគេបានមកអំពីការប្លន់មិនបរិសុទ្ធតែលោកក៏នៅតែទទួលរបស់មិនបរិសុទ្ធនោះយ៉ាងនេះនឹងឈ្មោះថាលោកប្រតិបត្តិប្រពៃឬលោកម្ចាស់នឹងរួចចាកបាបឬបើដឹងថារបស់នោះគេប្លន់សម្លាប់ម្ចាស់ទ្រព្យនាំយកមកឲ្យហើយនៅតែទទួលដោយចិត្តត្រេកអរក៏មិនរួចពីបាបព្រោះប៉ុនគ្នានឹងការជួយទំនប់បំរុងចោរកម្មត្រេកអរក្នុងបាបកម្មនោះបើយ៉ាងនោះការដែលលោកម្ចាស់បរិភោគសាច់ក៏បាបព្រោះជារបស់មិនបរិសុទ្ធជារបស់បានមកពីការប្លន់សម្រាប់ជីវិតរាងកាយរបស់សត្វដទៃมันមានសត្វណាព្រមប្រគល់សរីរៈរាងកាយរបស់ខ្លួនឲ្យដល់មនុស្សងាយការមនុស្សនឹងសម្លាប់វាបានវាខំតស៊ូរើបំរះរហូតអស់សមត្ថភាពការទ្រាំនឹងកម្លាំងរបស់មនុស្សមិនបានទើបព្រមស្លាប់ដោយកំហឹងដោយគំនុំព្យាបាទចងអាឃាតប្រចាំចិត្តយ៉ាងខ្លាំងក្លាព្រោះដូច្នោះសាច់សត្វគ្រប់ប្រភេទដែលលោកបរិភោគទើបឈ្មោះថាបានមកដោយការប្លន់ជារបស់មិនបរិសុទ្ធការលោកម្ចាស់ឆានរបស់មិនបរិសុទ្ធដូច្នោះនឹងមិនមានឈ្មោះថាបាបដោយម្តេចកើតហេតុផលរបស់បរិសុទ្ធចាស់មោះមុតគួរស្ដាប់ណាស់តែបើមិនធ្លាប់គិតពីមុនមកក៏អាចនឹងទាល់ច្រកចំពោះហេតុផលរបស់គាត់បានតែបញ្ហាដូច្នេះជាទីច្បាស់លាស់ចំពោះខ្ញុំយូរមកហើយទើបឆ្លើយទៅគាត់បានយ៉ាងងាយស្រួលម៉ានីលឧបាសកបាបឬបុណ្យនៅនឹងចិត្តជាសំខាន់បើចិត្តមិនត្រេកអរក្នុងបាបសូម្បីតែបង្កប់បង្ខំឲ្យធ្វើបាបក៏មិនជាបាបឬបាបតិចចុះតែបើចិត្តត្រេកអរក្នុងបាបសូម្បីមិនធ្វើបាបខ្លួនឯងបានដឹងដំណឹងថាគេធ្វើបាបហើយត្រេកអរតាមគេក៏ជាបាបដែរពិតមែនហើយសាច់ដែលអាត្មាបរិភពជារបស់បានមកពីការប្លន់រឹបជាន់ជីវិតគេជារបស់ចៅអាត្មាក៏ដឹងហើយថាគេប្លន់មកពីសត្វតែអាត្មាមិនដែលត្រេកអរក្នុងការបានទទួលសាច់នោះមិនដែលត្រេកអររីករាយក្នុងចិត្តក្នុងការបរិភពសាច់នោះទាំងមិនដែលពេញចិត្តចំពោះការដែលគេសម្លាប់យកសាច់នោះមកបានមិនដែលពេញចិត្តកត់សរសើរអ្នកសម្លាប់ទុយទៅវិញអាត្មាតែងនឹកអាណិតសត្វដែលជាម្ចាស់សាច់នឹកតក់ស្លុតរន្ធត់រំភើបចំពោះការធ្វើទារុណកម្មរបស់អ្នកសម្លាប់តែត្រូវបរិភោគដោយសេចក្តីចាំបាច់បរិភោគដោយសេចក្តីសង្វេគស្លុតចិត្តដោយមេត្តាបរិភោគសាច់កូនរបស់ខ្លួនក្នុងកណ្ដារមេគាម៉ានីលឧបាសកអាត្មានឹងនិទានរឿងមួយគួរឲ្យស្ដាប់ក្នុងអតីតកាលមានប្តីប្រពន្ធពីរនាក់ធ្វើដំណើរឆ្លងកាត់សមុទ្រខ្សាច់ច្រើនថ្ងៃកន្លងផុតទៅក៏មិនមានផ្លូវនឹងឆ្លងផុតសមុទ្រខ្សាច់សោះស្បៀងអាហារក៏អស់រលីងសេចក្តីស្រេកឃ្លានព្រោះគ្មានអាហារចូលពោះបានគ្រប់សង្កត់ធ្វើឲ្យបរិសជាបិតាគិតនឹងសម្លាប់កូនរបស់ខ្លួនស៊ីការពីគ្រោះពិភាក្សានឹងភរិយាភរិយាក៏ជំទាស់យ៉ាងម៉ឺងម៉ាត់ព្រោះមេត្តាចិត្តតន់អាណិតកូនមិនហ៊ានធ្វើដូច្នោះសូម្បីខ្លួនត្រូវស្លាប់ក៏ដោយចុះតែកុំលៀនមិនអាចធ្វើឲ្យស្វាមីគាត់ធន់តទៅទៀតបានយប់មួយកាលភរិយាដេកលងលក់ហើយបរិសប្តីបានសម្លាប់កូនតូចអាសាច់ទុកកាលភរិយាភ្ញាក់ឡើងឃើញកូនតូចបាត់ទៅនឹងឃើញសាច់យ៉ាងច្រើនក៏តក់ស្លុតរន្ធត់ចិត្ត
មើលទៅជុំវិញខ្លួនមិនឃើញកូនឃើញសុទ្ធតែសមុទ្រខ្សាច់ដាច់កន្ទុយភ្នែកនាងក៏ដឹងបានភ្លាមថាស្វាមីបានសម្លាប់កូនតូចទៅហើយនាងក៏ទៅជាខ្យល់ដួលសម្លាប់ភ្លាមកាលភ្ញាក់ឡើងក៏យំរៀបរាប់ដល់កូនស្ទើរដាច់ខ្យល់ស្លាប់ដំបងនាងមិនព្រមប៉ះសាច់កូនស្វាមីបរិភោគតែម្នាក់ឯងការត្រូវគំលានគ្របសង្កត់ខ្លាំងទើបព្រមស៊ីតែគ្រប់គ្រាដែលលើកសាច់កូនមកនឹងស៊ីនាងក៏យំរៀបរាប់បណ្ដាលដោយសេចក្តីអាណិតស្រឡាញ់អាល័យកូនស៊ីសាច់កូនដោយទឹកភ្នែកគ្រប់គ្រារហូតឆ្លងផុតសមុទ្រខ្សាច់មនាលឧបាសកក្នុងខណៈដែលបរិភោគសាច់អាត្មាបណ្ដោះការដឹងអាកាសឡើងដូចគ្នានឹងការដឹងរបស់ម្ដាយដែលស៊ីសាច់កូនក្នុងសមុទ្រខ្សាច់នោះបរិភោគដោយសេចក្តីអាណិតសង្វេគបរិភោគដោយសេចក្តីចាំបាច់ខានមិនបានពិតពិតកាលបើដូច្នោះចិត្តរបស់អាត្មាក៏មិនត្រេកអរក្នុងបាបសូម្បីតូចមួយតើឲ្យអាត្មាទទួលបាបយ៉ាងម៉េចពេលអត្ថាធិប្បាយព្រមទាំងនិទានរបស់ខ្ញុំបានផលបុរសចាស់យល់ឃើញស្របភ្លាមខ្ញុំមិនដែលស្ដាប់អត្ថាធិប្បាយប្រកបដោយហេតុផលច្បាស់លាស់ងាយយល់យ៉ាងនេះមកពីមុនទេតើបសង្កលយល់យ៉ាងស្វិតស្វាញថាការស៊ីសាច់សត្វតេបាបដោយប្រការទាំងពួងតែដែលពិតនោះស៊ីឲ្យបាបក៏បានស៊ីមិនឲ្យបាបក៏បានវាសំខាន់នៅត្រង់ចិត្តនេះឯងតាំងពីនោះមកកំពេកៈបរោះជារីអ្នកនាំផ្លូវចិត្តរបស់អ្នកស្រុកកោកិលាក្រៀមក៏បែរមកគោរពរាប់រកខ្ញុំដោយសុទ្ធចិត្តចាកកោកិលាក្រៀមលោកអ្នកស្ដាប់ទាំងឡាយក្នុងទីបំផុតខ្ញុំក៏ចេញចាកស្រុកកោកិលាក្រៀមពួកអ្នកស្រុកតាមជូនដំណើរខ្ញុំអស់រយៈផ្លូវប្រមាណកន្លះយោជន៍ហើយក៏លាត្រឡប់ទៅវិញគ្រប់គ្នាមានទឹកភ្នែកហូរជោកមុខដោយសេចក្តីរលឹកនឹកអាល័យដល់ខ្ញុំតាមពិតខ្ញុំមិនមែនជាញាតិសាលោហិតបងប្អូនគង់ថៅរបស់គេទេតែមនុស្សគ្រប់គ្នាក្នុងភូមិស្រុកនេះក៏ស្រឡាញ់គោរពរាប់អានខ្ញុំដោយសតិចិត្តមិនព្រមឲ្យខ្ញុំចេញចាកឃ្លាតពីគេចង់ឲ្យខ្ញុំនៅជាមួយរហូតអវសានជីវិតតែខ្ញុំនឹងនៅពួកគេរហូតទៅមិនបានទេព្រោះនេតិរបស់ខ្ញុំគឺការធ្វើដំណើរទៅក្នុងលោកដ៏ធំទូលាយដោយបាក់សេតូចដែលហើរទៅក្នុងនោភាកាដោយត្រីហែលមួយទៅមកក្នុងមហាសមុទ្រសេរីភាពក្នុងការធ្វើដំណើរដើរត្រាច់ពានេចរគឺកំពូលសេចក្តីប្រាថ្នារបស់ខ្ញុំសេចក្តីក្លាហានដាច់ខាតមិនខ្លាចស្លាប់គឺជាពាហនៈយានជំនិះនាំខ្ញុំទៅសេចក្តីល្អជាគ្រឿងក្រោះឬអាវុធដែលខ្ញុំប្រើការពារខ្លួនរហូតមកព្រោះសេចក្តីល្អនេះឯងមនុស្សដែលមកស្គាល់ខ្ញុំទើបស្រឡាញ់ខ្ញុំសុខកាយសប្បាយចិត្តការខ្ញុំនៅជាមួយផងអាល័យស្រឡាញ់ការខ្ញុំបែកឃ្លាតទៅសេចក្តីល្អនៅទីណាសេចក្តីល្អនៅក្នុងខ្លួនមនុស្សគ្រប់គ្នាគ្រប់មនុស្សមានសេចក្តីល្អសេចក្តីអាក្រក់ប៉ុនគ្នាតែហេតុអ្វីទើបមនុស្សនេះល្អមនុស្សនេះអាក្រក់ព្រោះមនុស្សល្អគេឆ្លាតគេលាក់ទុកសេចក្តីអាក្រក់ហើយគេយកតែសេចក្តីល្អចេញមកប្រើយកតែសេចក្តីល្អចេញមកអួតអ្នកដទៃគេគិតល្អចំពោះអ្នកដទៃនិយាយល្អចំពោះអ្នកដទៃធ្វើល្អចំពោះអ្នកដទៃអ្នកដទៃទើបស្រឡាញ់គេមនុស្សអាក្រក់ជាមនុស្សល្ងង់គេលាក់សេចក្តីល្អទុកយកតែសេចក្តីអាក្រក់សាមញ្ញបញ្ចេញមកប្រើបញ្ចេញតែសេចក្តីអាក្រក់មកអួតអ្នកដទៃកិតអាក្រក់ចំពោះអ្នកដតីនិយាយអាក្រក់ចំពោះអ្នកដតីធ្វើ
ើអាក្រក់ចំពោះអ្នកដទៃមនុស្សទាំងឡាយទៅស្អប់គេខ្លាចជាបណ្ឡាក្នុងសង្គមមនុស្សលោកអ្នកស្ដាប់មនុស្សគ្រប់គ្នាចង់ឲ្យអ្នកដទៃស្រឡាញ់ខ្លួនចង់ឲ្យអ្នកដទៃនិយមសរសើរចូលចិត្តខ្លួនហើយក៏ធ្វើឲ្យគេស្រឡាញ់ខ្លួននិយមខ្លួនដោយវិធីផ្សេងផ្សេងប្រើអំណាចបង្កប់បង្ខំខ្លះប្រើទ្រព្យលួងលោមខ្លះប្រើគាថាអាគមបង្កប់ខ្លះបួងសួងទេវតាអតិទេពឲ្យជួយបណ្ដាលចិត្តគេខ្លះតែมันបានលទ្ធផលដោយបរិបូរទេព្រោះវិធីទាំងនោះជាវិធីខាងក្រៅសេចក្តីស្រឡាញ់ដែលកើតពីវិធីទាំងនោះជាសេចក្តីស្រឡាញ់សើសើស្រាយស្រាយក្លែងក្លងมันគង់វងស្ថិតថេរវិធីដែលល្អយ៉ាងបំផុតគឺសេចក្តីល្អគិតល្អចំពោះគេនិយាយល្អចំពោះគេធ្វើល្អចំពោះគេហើយគេនឹងស្រឡាញ់គោរពរាប់អានយើងយ៉ាងជ្រាលជ្រៅនឹងនៅស្ថិតថេរដរាបទៅខ្ញុំប្រើសេចក្តីល្អនេះឯងជាអាវុធការពារខ្លួនបានទទួលសិរីជ័យមង្គលលទ្ធផលល្អរហូតរយៈផ្លូវដ៏យូរនិងវែងអន្លាយដែលខ្ញុំឆ្លងកាត់ត្រាច់ចរមកលោកអ្នកស្ដាប់ការបែកឃ្លាតពីអ្នកស្រុកកោកិលាក្រាមមកខ្ញុំក៏នៅគិតដល់ពួកគេទាំងនេះក៏ព្រោះសេចក្តីល្អរបស់ពួកគេនោះឯងតែតួយ៉ាងនឹងក៏ដោយក៏ខ្ញុំខំសង្កត់ចិត្តបំភ្លេចពួកគេព្រោះសេចក្តីអាល័យគិតដល់មិនថាគិតដល់មនុស្សគិតដល់ទីកន្លែងឬគិតវត្ថុរមែងធ្វើចិត្តឲ្យស្វិតស្រពោនក្រៀមក្រំមិនសប្បាយក្នុងទីបំផុតពាក្យថាកោកិលាក្រៀមក៏សន្សឹមសន្សឹមហើបាត់ទៅពីសេចក្តីត្រត្រង់ចាំខ្ញុំធ្វើដំណើរតទៅយ៉ាងមានសេរីភាពបែរមុខសំដៅទៅកាន់នគររាជគ្រឹះជាព្រះរាជធានីនៃមគធរដ្ឋដ៏ល្បីល្បាញក្នុងរវាងផ្លូវខ្ញុំបានជួបនឹងមនុស្សច្រើនចម្ពោះខ្ញុំបានឈប់សន្ទនានឹងគេសំដែងពុទ្ធធម៌ដល់គេញ៉ាងគេឲ្យរីករាយក្នុងសមាបដិបត្តិហើយក៏ធ្វើដំណើរតទៅព្រះអាទិត្យជ្រែកបន្តិចថ្ងៃមួយក្នុងដើមរដូវកិមហន្តៈនោះឯងខណៈដែលខ្ញុំកំពុងធ្វើដំណើរទៅយ៉ាងប្រញាប់ប្រញាល់ដើម្បីឲ្យដល់ភូមិស្រុកមុនវេលាប្រយោគអាកាសធាតុក្តៅពន់ពេកដូចជាព្រះអាទិត្យបន្ថែមចំនួន3ដួងទៀតសូម្បីមានខ្យល់បក់បោកមកខ្លះក៏ជាខ្យល់ពេញដោយចំហាយក្តៅរបស់ព្រះអាទិត្យព្រមទាំងការស្រេកទឹកធ្វើឲ្យខ្ញុំអស់កម្លាំងខ្លាំងណាស់តើបកិច្ចចូលទៅសម្រាប់នៅក្រៅមកលុបឈើក្បែរផ្លូវលោកអង្គុយមិនយូរប៉ុន្មានក៏ងប់ងុយអង្គុយលក់ទៅដោយខ្សោយកម្លាំងកាលភ្ញាក់ឡើងក៏ដឹងថាថ្ងៃល្ងាចណាស់ហើយក្រោកឡើងមើលទៅជុំវិញខ្លួនក៏បានឃើញភាពដ៏គួរតក់ស្លុតរន្ធត់ខ្លាចនៅចំពោះមុខតែម្ដងគឺខ្លាធំមួយកំពុងក្រាបហាមាត់នៅខាងមុខខ្ញុំចម្ងាយប្រហែល3ម៉ែត្រប៉ុណ្ណោះលោកអ្នកស្ដាប់ជាទីមេត្រីខ្ញុំប្រាប់មិនកើតដែរថាវេលានោះខ្ញុំមានសតិអារម្មណ៍យ៉ាងណាតែដែលពិតយ៉ាងបំផុតនោះក៏គឺការតក់ស្លុតរន្ធត់ខ្លាចតរតែរឿងខ្លួនអាវុធតូចមួយក៏គ្មានចាប់នឹងខ្លួននឹងរត់គេចទៅក៏មិនទាន់គិតថាវីរៈចង់បំផុតរបស់ខ្ញុំមកដល់ហើយក្នុងទីបំផុតនៅក្នុងវត្តខ្លានេះឯងខ្លាធំនោះអង្គុយហាមាត់សម្លក់សម្លឹងមើលខ្ញុំយ៉ាងស្រេកឃ្លានកាលបើមិនឃើញមានផ្លូវដតីដែលនឹងយករួចខ្លួនបានតើបខ្ញុំប្រើវិធីដែលព្រះអរិយៈបុគ្គលទាំងឡាយប្រតិបត្តិតតគ្នាមកខ្ញុំខំប្រមូលប្រមុំផ្ដំសេចក្តីរឹងប៉ឹងទាំងអស់មកទុកនៅក្នុងចិត្ត
តាំងចិត្តនឹងនួនហើយអធិដ្ឋានក្នុងចិត្តថាខ្ញុំលះភេទខរិយាចេញបួសក្នុងព្រះពុទ្ធសាសនាឧទ្ទិសចំពោះព្រះបរមសាស្តាខ្ញុំលះបង់ហើយនៅរបស់គ្រប់យ៉ាងរួមទាំងជីវិតរាងកាយនេះបើក្នុងជាតិមុនខ្ញុំធ្លាប់សាងកម្មជាប់ពីនឹងខ្លាធំនេះសូមឲ្យខ្លាធំនេះចូលត្របាក់កាច់កខ្ញុំស៊ីជាអាហារចោលខ្ញុំពេញចិត្តនឹងធ្វើពលីកម្មជីវិតសងបំណុលចាស់ឲ្យអស់ទៅតែបើថាខ្ញុំមិនធ្លាប់មានកម្មមានពៀតតោងនឹងខ្លានេះពីជាតិមុនសូមឲ្យខ្លានេះចូលកិច្ចវាភៀសទៅតាមផ្លូវរបស់ខ្លួនខ្ញុំក៏នឹងទៅតាមផ្លូវរបស់ខ្ញុំតទៅលោកអ្នកស្ដាប់ទាំងឡាយលោកខ្ញុំអធិដ្ឋានចប់ត្រឹមប៉ុណ្ណោះខ្លាធំនោះក៏លុតបាត់ទៅក្នុងព្រៃដូចជាអស្ចារ្យណាស់ខ្ញុំដកដង្ហើមធូរដោយសេចក្តីត្រេកអរដូចមានអ្នកមកយកភ្នំធំចេញពីខ្លួនខណៈនោះខ្លួនខ្ញុំដូចជាស្លាប់ហើយកើតថ្មីទៀតស្រវ៉ាបាត់បាត់មកស្ពីហើយខ្ញុំក៏ប្រញាប់ធ្វើដំណើរតទៅដោយមិនបែកមើលខាងក្រៅឡើយនេះជាគ្រាដំបូងដែលខ្ញុំបានជួបប្រទះសត្វសាហាវនិងយករួចខ្លួនបានយ៉ាងមហស្ចារ្យតែក្នុងវេលាតមកការពើប្រទះភ័យដូច្នេះក៏ក្លាយជារឿងធម្មតាសម្រាប់ខ្ញុំកាលខ្ញុំមកដល់តំបន់មួយក៏ជាវេលាប្រលប់ហើយដោយសេចក្តីហត់នឿយខ្ញុំក៏កាត់ចិត្តស្នាក់នៅមួយយប់ក្នុងភូមិស្រុកនេះមានខ្ទមដីមួយខ្នងតាំងនៅក្បែរផ្លូវខាងស្ដាំដៃមានពន្លឺភ្លើងចាំងចែងមកតាមទ្វារដែលបើកខ្ញុំដើរតម្រង់ទៅកាន់ខ្ទមនោះដើម្បីសូមទឹកឆាន់បំបត្តិសម្រេចហើយនឹងទៅរកទីស្នាក់ខាងក្រៅភូមិបរោះម្ចាស់ខ្ទមអាយុកណ្ដាលមនុស្សរឹកពីបែបក្អេងក្អាងបន្តិចតែគាត់ទទួលខ្ញុំដោយសេចក្តីទន់ភ្លន់ពន់ពេកសូមនិមន្តលោកម្ចាស់ចូលមកសម្រាកខាងក្នុងសិនខ្ញុំពេញចិត្តនឹងទទួលលោកតាមមានតាមបានសូមនិមន្តគង់លើក្រែងនេះខ្ញុំនឹងចាត់ចែងអ្វីមកទទួលលោកថាហើយគេក៏ដើរទៅបាត់ខាងក្រោយខ្ទមហើយក៏ត្រឡប់មកប្រមដោយថាអាហារសូមលោកបរិភោគអាហារទាំងនេះតាមសប្បាយគេថាហើយក៏ដាក់ថាអាហារខាងមុខខ្ញុំខ្ញុំមិនមានឱកាសបានទទួលសមណព្រាហ្មណ៍មកយូរហើយរាប់ថាជាជោគដ៏ប្រសើររបស់ខ្ញុំដែលលោកចូលមកកាន់ខ្ទមខ្ញុំអរគុណច្រើនឧបាសកតែលោកប្រហែលមិនជ្រាបទំនៀមទម្លាប់របស់សមណៈទេធម្មតាសមណៈរមែងមិនបរិភោគអាហារក្នុងវេលាវិការគឺតាំងពីថ្ងៃត្រង់រហូតថ្ងៃរះឡើងអាត្មាជាសមណៈទើបមិនអាចបរិភោគអាហារឆ្លងសទ្ធារបស់លោកបានក្នុងវេលាយប់ដូច្នេះបរមម្ចាស់ផ្ទះសម្លឹងមើលខ្ញុំយ៉ាងមិនពេញចិត្តហើយពោលថាតែលោកក៏នឿយហត់និងឃ្លានច្រើនខ្ញុំគិតថាទោះលោកបរិភោគអាហារក៏មិនជាខុសទាស់ខូចខាតអ្វីឡើយពោមែនការបរិភោគអាហារមិនមានសេចក្តីខូចខាតអន្តរាយអ្វីសេចក្តីខូចខាតមានត្រង់ថាអាត្មាល្មើសវិន័យរបស់សមណៈដែលព្រះបរមសាស្តាទ្រង់បញ្ញត្តិទុកមកលោកម្ចាស់ដូចជាមើងម៉ាត់ចំពោះរបៀបវិន័យហួសពេកហើយម្ចាស់ផ្ទះពោលញឹមញឹមតាំងរឹងពេកទៅក៏ធ្វើឲ្យខ្លួនឯងលំបាកណាលោកខ្ញុំយល់ថាគ្រាចាំបាច់ដូច្នេះគួរបន្ធូរបន្ថយវិន័យខ្លះមនាលឧបាសកមនុស្សក្នុងលោកមានពីរចំពោះចំពោះមួយទាញយករបៀបវិន័យចូលមករកខ្លួនប្រកាន់ខ្លួនជាសំខាន់ជាងរបៀបវិន័យការខ្លួនប្រាថ្នានឹងធ្វើអ្វីក៏ធ្វើទៅដោយមិនបាននឹកដល់របៀបវិន័យមនុស្សចំពោះនេះ
ជាអ្នកបំផ្លាយរបៀបរៀបរយច្បាប់ទម្លាប់ក្រឹតក្រមផ្សេងៗដែលលោកបញ្ញត្តិតែងតាំងទុកដើម្បីសុខស្ងប់ក្នុងសង្គមមនុស្សក៏ត្រូវពួកនេះប្រទាញបំផ្លិចបំផ្លាញអស់តែរដ្ឋថាជាគ្រោះល្អច្រើនដែលមនុស្សចំពុកនេះមានចំនួនតិចបើមានច្រើនច្បាប់ទម្លាប់ក្រមក្រឹតស្រុកប្រទេសមុខជារលំរលីអស់ស្រុកប្រទេសនឹងខ្លាយជាផ្ទះដែលគ្មានផ្ទងផ្លានសេចក្តីក្រហាយចលាចលមកជាមានកើតឡើងក្នុងសង្គមមនុស្សមនុស្សមួយចម្ពោះចូលចិត្តបងអោនខ្លួនចូលទៅរករបៀបវិន័យការរបៀបវិន័យជាសំខាន់ជាងខ្លួនការនឹងធ្វើនឹងនិយាយអ្វីត្រូវគិតមើលយ៉ាងសពគ្រប់ជាមុនថាការធ្វើការនិយាយនោះតើខុសទាស់នឹងរបៀបវិន័យត្រង់ណាឬទេបើឃើញថាខុសគេមិនធ្វើជាដាច់ខាតសូម្បីខ្លួនបានទទួលសេចក្តីលំបាកយ៉ាងណាក៏ព្រមមនុស្សចម្ពោះនេះជាអ្នកសាងជាអ្នករក្សារបៀបរបស់សង្គមសង្គមណាមានមនុស្សប្រភេទនេះច្រើនសង្គមនោះនឹងមានតែសេចក្តីត្រជាក់ត្រជុំសុខស្ងប់រហូតទៅមនាលឧបាសកអាត្មាជាមនុស្សចម្ពោះក្រោយនេះការបរិភោគអាហារក្នុងវេលាវិការជាការជំទាស់វិន័យរបស់ព្រះបរមសាស្តាព្រោះដូច្នោះអាត្មាទៅមិនអាចធ្វើបានបើនិយាយពីឃ្លានអាត្មាក៏ឃ្លានពន់ប្រមាណតែពេញចិត្តជ្រើសរើសយកសេចក្តីស្លាប់ល្អជាងការប្រព្រឹត្តល្មើសព្រះវិន័យរបស់ព្រះបរមសាស្តាបរមម្ចាស់ផ្ទះអង្គុយនៅស្ងៀមអស់វេលាជាយូរសម្ដីរបស់ខ្ញុំធ្វើឲ្យគេគិតរកហេតុផលខ្លះលោកសមណៈដល់ចម្រើនគេពោលឡើងក្នុងទីបំផុតកាលបានដឹងសេចក្តីតាំងចិត្តដាច់ខាតរបស់លោកដែលនឹងរក្សាព្រះវិន័យក្រៃលែងជាងជីវិតដូច្នេះធ្វើឲ្យខ្ញុំម្ចាស់កើតសេចក្តីគោរពកោតក្រៃលោកឡើងជាទ្វេគុណខ្ញុំសូមអភ័យទោសដែលបានណែនាំបបួលឲ្យលោកបរិភោគអាហារព្រោះការបានដឹងថាលោកជាមនុស្សមឹងម៉ាត់ម្នាក់ដែលខ្ញុំបានជួបមនាលឧបាសកមនុស្សយើងកាលបានកាត់ចិត្តថានឹងវាអ្វីហើយគួរវាឲ្យប្រកបទៅបានការបើធ្វើលេងលេងឆ្អិនឆ្អិនឆៅឆៅយកជាការមិនបានទេអាត្មាបានសម្រេចចិត្តហើយថាជាព្រះភិក្ខុក្នុងព្រះពុទ្ធសាសនាក៏ត្រូវតែជាភិក្ខុដែលពិតប្រាកដរបៀបវិន័យក្រិតក្រមដែលធ្វើឲ្យខ្លួនជាព្រះភិក្ខុមានប៉ុន្មានត្រូវប្រតិបត្តិតាមឲ្យគ្រប់ទាំងអស់ទើបនឹងបានឈ្មោះថាជាព្រះភិក្ខុពេញទីបើប្រតិបត្តិបានខ្លះមិនបានខ្លះអ្នកនោះក៏មិនឈ្មោះថាភិក្ខុបរិបូរឡើយអ្នកណាប្រកាសខ្លួនថាជាព្រះភិក្ខុដែលបរិបូរទាំងដែលខ្លួនធ្វើតាមរបៀបវិន័យក្រិតក្រមរបស់ព្រះភិក្ខុមិនបានពេញទីអ្នកនោះឈ្មោះថាកំពុងលោលួងបោកបញ្ឆោតមហាជនលោកសមណៈដ៏ចម្រើនខ្ញុំយល់ស្របនឹងលោកគ្រប់ប្រការតែនៅសង្ស័យថារបៀបវិន័យដែលព្រះភិក្ខុក្នុងព្រះពុទ្ធសាសនាដោយលោកគប្បីប្រតិបត្តិនោះមានចំនួនប៉ុន្មានទៅវិន័យដែលព្រះពុទ្ធអង្គទ្រង់បញ្ញត្តិទុកសម្រាប់ព្រះភិក្ខុមាន227សិក្ខាបទបរោះម្ចាស់ផ្ទះសំដែងសេចក្តីថ្លៃក្នុងចិត្តហើយថា227សិក្ខាបទវិន័យអ្វីច្រើនម្ល៉េះហើយលោកនឹងប្រតិបត្តិតាមឲ្យគ្រប់បរិបូរបានយ៉ាងដូចម្តេចទៅអាត្មាប្រតិបត្តិតាមបានគ្រប់បរិបូរយ៉ាងស្រួលងាយកុំថាតែវិន័យត្រឹម227សិក្ខាបទឡើយសូម្បីមានច្រើនជាងនោះដល់100ដងអាត្មាក៏គង់ប្រតិបត្តិតាមបានទាំងអស់យ៉ាងសប្បាយងាយស្រួលលោកសមណៈដ៏ចម្រើន
លោកធ្វើឲ្យខ្ញុំកើតសេចក្តីសង្ស័យក្រៃលែងឡើងអណិតប្រាប់ខ្ញុំផងថាលោករក្សាបានយ៉ាងណាខ្ញុំជាខិរិវេសរក្សាសិលត្រឹមតែ5សិក្ខាបទក៏រក្សាសឹងមិនបានមនាលឧបាសកសម្រាប់មនុស្សដែលតាំងចិត្តនឹងរក្សាហើយទោះមានប៉ុន្មានរយប៉ុន្មានពាន់សិក្ខាបទក៏គេរក្សាទុកបានតែសម្រាប់មនុស្សដែលមិនតាំងចិត្តនឹងរក្សាកុំថាឡើយតែសិក្ខាបទ5សូម្បីតែសិក្ខាបទ1ក៏រក្សាទុកមិនបានសេចក្តីតាំងចិត្តដែលនឹងរក្សាឬសេចក្តីតាំងចិត្តដែលនឹងវានេះឯងគឺតួសិលតាមពិតចំណែកសេចក្តីអាក្រក់ទាំងឡាយដែលលោកចែងទុកជា5យ៉ាងខ្លះ8យ៉ាងខ្លះ10យ៉ាងខ្លះ227យ៉ាងខ្លះនោះមិនមែនតួសិលគ្រាន់តែជាប្រភេទរបស់សេចក្តីអាក្រក់ដែលលោកបរិយាយទុកឲ្យដឹងថានឹងត្រូវវាចាក់អ្វីខ្លះប៉ុណ្ណោះតួសិលដែលពិតគឺសេចក្តីតាំងចិត្តដែលនឹងវាចាក់សេចក្តីអាក្រក់ផ្លូវកាយផ្លូវវាចាឬដែលហៅថាវិរតិចេតនាអាត្មានឹងប្រៀបធៀបឲ្យឃើញដូចតទៅនេះសន្និមត់ថាលោកជានាយគោបាលចិញ្ចឹមគោទុក227តួបើលោកត្រូវរក្សាគោទាំងអស់នេះទុកឲ្យនៅរួមគ្នាជាពួកក្នុងទីកន្លែងតែមួយលោកអាចនឹងធ្វើបានពីរវិធីវិធីទី1លោកត្រូវកាន់រំពាត់ឬដំបងឈោយាមល្បាតចាំមើលថាគោណាកំពុងនឹងបែកចេញពីហ្វូងកាលបើឃើញហើយលោកត្រូវរត់យ៉ាងប្រញាប់ទៅគៀងគោនោះឲ្យត្រឡប់ចូលហ្វូងខណៈដែលគោនេះត្រឡប់ចូលហ្វូងគោដទៃទៀតក៏ផ្ដើមចេញទៀតលោកក៏ត្រូវរត់យ៉ាងប្រញាប់ទៅគៀងគោនោះជួនកាលក៏ចេញចាក់ហ្វូងម្ដងច្រើនច្រើនលោកត្រូវធ្វើការធ្ងន់រត់ទៅមកជុំវិញហ្វូងគោមិនបានឈប់ឈរវិធីទី2លោកមិនបាច់ទៅដេញគៀងគោមួយៗឲ្យលំបាកគ្រាន់តែបោះបង្គោលមួយធំយ៉ាងជាប់មមរឹងពឹងហើយយកខ្សែចងចំណងគោទាំង227នោះមករួមចងទុកក្នុងកន្លែងតែមួយដោយវិធីនេះលោកមិនរវល់រត់ទៅមកគៀងគោនោះទេលោកគ្រាន់តែឈរមើលនៅនឹងបង្គោលនោះម្ដងដរាបណាដែលបង្គោលនៅមមួនរឹងពឹងដរាបនោះគោមិនអាចទៅណាបានផ្ដេសផ្ដាស់ជាដាច់ខាតមនាលឧបាសកគោដែលនិយាយមកអំបញ្ញមិញនេះប្រៀបដូចសិលឬរបៀបពិន័យមួយយ៉ាងគោដែលចងគោទុកប្រៀបដូចសេចក្តីតាំងចិត្តវាចាសេចក្តីអាក្រក់ដែលហៅថាវិរតិចេតនាបើលោកមានវិរតិចេតនាហើយមិនថាសិលនឹងមានប៉ុន្មានយ៉ាងលោកអាចរក្សាសិលនោះបានទាំងអស់ដូច្នោះវិធីរក្សាសិលតាមពិតក៏គឺរក្សាចិត្តរបស់លោកខ្លួនឯងចិត្តដែលត្រេកអរតែក្នុងបុណ្យកុសលស្អប់ខ្ពើមនៅណាយចំពោះសេចក្តីអាក្រក់គ្រប់ប្រភេទនោះឯងគឺចិត្តដែលមានសិលគោលឬបេះដូងសិលនៅត្រង់នេះឯងបើនឹងរក្សាសិលត្រូវរក្សាគោលឬបេះដូងរបស់សិលនេះក្នុងផ្លូវរដ្ឋប្រទេសព្រះមហាក្សត្របានទ្រង់ចែងព្រះរាជក្រឹត្យព្រះរាជក្រមច្បាប់ទុករក្សាសេចក្តីសុខស្ងប់របស់ប្រទេសជាតិបាននឹងរាប់ជាមេត្រាប្រការក៏មានចំនួនជារយជាពាន់មេត្រាជួនកាប្រជារាស្ត្រមិនទាំងដឹងថាមានច្បាប់អ្វីខ្លះផងមានប៉ុន្មានមេត្រាតែគេក៏អាចរស់នៅជាមួយគ្នាបានយ៉ាងស្ងប់រាជបុរសនឹងមកចាប់គេទៅដាក់ពន្ធនាគារមិនបានព្រោះគេប្រតិបត្តិតាមច្បាប់ត្រឹមត្រូវសេចក្តីពិតជួនកាគេមិនទាំងដឹងថាច្បាប់មានអ្វីខ្លះតែហេតុអ្វីទៅប្រតិបត្តិបានត្រូវ
ព្រោះគេប្រតិបត្តិត្រូវគោឬបេះដូងរបស់ច្បាប់ច្បាប់ទាំងអស់មានគោលធំតែត្រឹមប៉ុណ្ណោះគឺសុចរិតនិងយុត្តិធម៌ការធ្វើអ្វីនិយាយអ្វីសូមឲ្យសុចរិតនិងយុត្តិធម៌ចុះទោះលោកមិនដឹងមិនចេះច្បាប់អ្វីសោះក៏មិនមានថ្ងៃខុសច្បាប់ឡើយកាលខ្ញុំអធិប្បាយបានមកត្រឹមប៉ុណ្ណេះបរមម្ចាស់ផ្ទះក៏កើតសេចក្តីគោរពជឿថ្លាចំពោះខ្ញុំយ៉ាងពិតប្រាកដគេនិមន្តខ្ញុំឲ្យស្នាក់នៅមួយយប់ក្នុងផ្ទះរបស់គេខ្ញុំឃើញថាគេនៅតែម្នាក់ឯងគ្មានប្រពន្ធកូនទើបព្រមព្រៀងស្នាក់នៅនឹងផ្ទះរបស់គាត់ក្នុងយប់ជ្រៅយើងបានសន្ទនាគ្នាទៀតក្នុងបញ្ហាផ្សេងៗបរមម្ចាស់ផ្ទះបាននិយាយរឿងរ៉ាវជីវិតរបស់គេឲ្យខ្ញុំស្ដាប់ជីវិតគេលិចអណ្ដែតសែតអញ្ជុងលួងកញ្ជើច្រងាត់ច្រងែលណាស់ខ្ញុំបានលួងលោមចិត្តដោយធម៌មគ្គធ្វើឲ្យគេមានកម្លាំងចិត្តក្នុងការតស៊ូដើម្បីសេចក្តីរស់នៅដោយផ្លូវប្របីតទៅគេបាននិយាយសភាពរបស់ភូមិស្រុកឲ្យខ្ញុំស្ដាប់ផងលោកម្ចាស់ដ៏ចម្រើនខ្ញុំប្រកាសណាឃើញថានឹងនៅក្នុងភូមិស្រុកនេះតទៅទៀតមិនបានទេខ្ញុំប្រកាសណាតាំងចិត្តថានឹងទៅនៅទីដតីដតីក្នុងពេលឆាប់ៗនេះម៉េចអីចឹងឧបាសកខ្ញុំសួររបររោគចិញ្ចឹមជីវិតនៅទីនេះក្រែងស្រួលបួលមិនមែនឬស្រួលបួលច្រើនចម្រើនគួសមតែទោះដូច្នោះខ្ញុំប្រកាសណាត្រូវតែចេញទៅព្រោះមានប្រតិកម្មខ្លះដែលខ្ញុំប្រកាសណាមិនពេញចិត្តនៅភូមិស្រុកនេះនឹងខ្ញុំប្រកាសណាមិនមានផ្លូវយកជ័យជំនះព្រឹត្តិការណ៍នោះបានផងគេពោលហើយយកដៃស្ទាបថ្ងាស់យ៉ាងប្រើគំនិតខ្ញុំសង្កេតមើលគេក៏នាំឲ្យមានចំណងចង់ដឹងរឿងតាំងចិត្តឆ្អិតទ្រូងដែលជាហេតុឲ្យគេចង់ចេញពីទីនេះឧបាសកបើលោកគិតថាអាត្មាជាអ្នកដែលល្មមទំនុកទុកចិត្តបានក៏សូមនិយាយឲ្យអាត្មាស្ដាប់ផងជួនកាលអាត្មាអាចមានមធ្យោបាយជួយដោះស្រាយបានអរព្រះគុណយ៉ាងខ្ពស់ក្នុងគោលបំណងល្អរបស់លោកម្ចាស់ថាហើយគេក៏ខិតចូលមកជិតក្រែរបស់ខ្ញុំហើយនិយាយរឿងរបស់គេឲ្យខ្ញុំស្ដាប់ដោយសំឡេងតិចៗលោកម្ចាស់របស់មួយដែលខ្ញុំមិនចូលចិត្តក្នុងភូមិស្រុកនេះគឺខ្លួនមេស្រុកនោះឯងគេជាមេស្រុកស្ដុកស្ដំមានស្រែចំការច្រើនអ្នកស្រុកភូមិទាំងអស់អាស្រ័យស្រែគេប្រកបរបរចិញ្ចឹមជីវិតដោយបែងចែកផលិតផលឲ្យគេពាក់កណ្ដាលរាល់ឆ្នាំឆ្នាំខ្លះមានការធ្វើស្រែមិនបានផលអ្នកស្រុកត្រូវនៅក្នុងឋានៈលំបាកព្រោះខ្វះស្រូវអង្ករទៅទួទានត្រូវទៅខ្ចីបុលស្រូវអង្ករមេស្រុកមកចិញ្ចឹមប្រពន្ធកូនលុះដល់ឆ្នាំមកផលិតផលស្រូវដែលបានមកក៏ល្មមតែសម្រាប់សងបំណុលមេស្រុកប៉ុណ្ណោះអ្នកស្រុកខ្លះបានខ្លាចជាទាសៈបាវប្រៀវរបស់មេស្រុកយ៉ាងដាច់ថ្លៃលោកម្ចាស់ដ៏ចម្រើនមេស្រុករបស់យើងខ្ញុំជាមនុស្សចិត្តសាហាវខ្មៅងងឹតអត់មេត្តាករុណាអាណិតនោណាឡើយគេក្រអឺតក្រអោងថាគេមានអំណាចនិងមានទ្រព្យមិនបាច់ពឹងពាក់អាស្រ័យនោណាគេចង់ធ្វើអ្វីក៏ធ្វើតាមចំណងរបស់ខ្លួនមនរវល់គិតថាពួកអ្នកស្រុកកើតទុកក្តៅក្រហាយយ៉ាងណាទេឲ្យតែខ្លួនគេស្ដុកស្ដាំសប្បាយក៏ហើយគ្នាពេលនេះខ្ញុំប្រកាសណាដូចជាប់នៅក្នុងទ្រង់ឆ្នាំមុខសូមឲ្យមេឃភ្លៀងគ្រប់គ្រាន់ផងចុះខ្ញុំធ្វើស្រែបានស្រូវល្មមនឹងសងជំពាក់នេះស្រុកអស់ហើយខ្ញុំនឹងប្រញាប់ចេញទៅពីស្រុកនេះភ្លៀងរឿងរបស់ម្ចាស់ផ្ទះធ្វើឲ្យខ្ញុំត្រូវប្រើគំនិតយ៉ាងធ្ងន់មួយគ្រាទៀត
ខ្ញុំនឹកអាណិតគេនឹងអ្នកស្រុកគ្រប់គ្នាជាខ្លាំងចង់នឹងជួយពួកគេឲ្យរួចចាកសភាពដ៏គួរអាណិតតែគំនិតមួយក៏ឃើញថាវាជារឿងធម្មតារបស់ក្រហស្សយើងលៀងដៃចាក់របស់ទាំងនេះហើយມັນគួរនាំខ្លួនចូលទៅប្រឡូកពោកបាក់ប្រឡាក់ប្រឡូកផងតែសេចក្តីអាណិតមានកម្លាំងខ្លាំងក្លាតើបខ្ញុំសម្រេចចិត្តគិតជួយពួកគេតាមដែលអាចជួយបានមនាលឧបាសកអាត្មាអាណិតលោកពេកណាស់អាត្មានឹងខិតខំរកផ្លូវជួយសង្គ្រោះដោះទុក្ខលោកនិងអ្នកស្រុកទាំងឡាយតែនឹងជួយដោះស្រាយដោយវិធីណានោះចាំអាត្មាគិតមើលសិនតពីនោះខ្ញុំក៏សឹងគិតរោគឧបាយបរមម្ចាស់ផ្ទះក៏ដេកលងលក់ទៅប្រយប់កាន់តែជ្រៅណាស់ទៅហើយមេរៀនពីក្មេងតូចរោសៀថ្ងៃស្អែកឡើងនោះឯងខ្ញុំក៏ផ្ដើមធ្វើការតាមនយោបាយដែលបានគិតទុកខាងមុខផ្ទះរបស់មេស្រុកមានលានទូលាយមានដើមឈើជាម្លប់ត្រជាក់ក្មេងៗកូនអ្នកស្រុកអ្នកភូមិចូលចិត្តនាំគ្នាទៅនៅទីលាននោះមេស្រុកក៏ចូលចិត្តទៅអង្គុយទៀបទ្វាររបងភូមិមើលកូនក្មេងថ្ងៃនោះមានកូនក្មេងម្នាក់ទៅលេងមុនមិត្តភក្តិវាយកដុំអិតទៅកជារូបស្ទូបខ្ពស់ឡើងទៅត្រឹមកវាហើយក៏យកអិតពិសេសមួយដុំទៅបន្ទប់ពីលើធ្វើជាកំពូលរបស់ស្ទូបនោះស្រេចហើយក៏អង្គុយសម្លឹងមើលផលការងាររបស់ខ្លួនដោយសេចក្តីពេញចិត្តមួយសន្ទុះក៏យកដៃទាញដុំអិតពីបីដុំដែលនៅខាងក្រោមចេញភ្លាមនោះឯងអិតដែលនៅខាងលើរួមទាំងអិតដែលជាកំពូលក៏ធ្លាក់ធ្លាយរលាយរូបស្ទូបនោះហើយក្មេងនោះក៏ផ្ដើមសាងស្ទូបឡើងសាជាថ្មីទៀតហើយក៏ទម្លាយចោលដោយយកអិតនៅខាងក្រោមចេញក្មេងតូចសាងនឹងទម្លាយចោលដដែលដដែលដូចជាមិនចេះហត់នឿយមេស្រុកអង្គុយសម្លឹងមើលការលេងរបស់ក្មេងនោះដោយយកចិត្តទុកដាក់ខណៈដែលក្មេងនោះកំពុងលេងយ៉ាងភ្លើតភ្លើននោះឯងខ្ញុំក៏ដើរទៅត្រង់នោះហើយចូលទៅឈប់សម្រាកក្រោមម្លប់ឈើចិត្តក្មេងនោះដោយធ្វើជាមិនឃើញមេស្រុកដែលអង្គុយនៅទៀបទ្វារភូមិខ្ញុំរងឱកាសទាត់តែក្មេងក៏ស្ទូបដោយដុំអិតហើយស្រាច់រៀបរយទើបខ្ញុំសួរថានាងឯងកំពុងធ្វើអ្វីខ្ញុំលេងក៏សាងព្រះស្ទូបក្មេងតូចឆ្លើយហើយក៏ដាក់ដុំអិតពិសេសទុកជាកំពូលរបស់ព្រះស្ទូបយ៉ាងប្រយ័ត្នប្រយែងហេតុអ្វីបានជានាងដាក់ដុំអិតមួយនោះទុកលើដំបូលព្រះស្ទូបខ្ញុំសួរខ្ញុំសន្និមត់ទុកថាជាព្រះរាជាគង់លើបល្ល័ង្កទើបត្រូវដាក់លើកំពូលស្ទូបជាកំពូលលើឥដ្ឋឯទៀតឯងចេះលេងល្អច្រើនអានាងបើឥដ្ឋមួយដុំនៅលើដំបូលជាព្រះរាជាដុំឥដ្ឋទាំងឡាយដែលរងនៅបន្ទាប់បន្តខាងក្រោមក៏ប្រៀបដូចសេនារាជបរិវារនិងពលរដ្ឋរបស់ប្រទេសមែនទេខ្ញុំសួរជាតំណងជួយឲ្យវានិយាយបាទយ៉ាងហ្នឹងមែនហើយក្មេងតូចនិយាយយ៉ាងគួរស្រឡាញ់ហើយក៏អង្គុយសម្លឹងផលការងាររបស់ខ្លួនការមើលមួយសន្ទុះហើយវាក៏ទីដុំអិតខាងក្រោមចេញមួយដុំធ្វើឲ្យដុំអិតទាំងឡាយដែលនៅខាងលើរលំធ្លាក់ចុះមកភ្លាមអើអានាងហេតុអ្វីក៏ស្ទូបរបស់ឯងធ្លាក់ចុះមកអស់រលីងព្រះរាជាដែលស្ថិតនៅលើជាកំពូលមិនធ្លាក់ចុះទៅផងឬខ្ញុំសួរដោយសំឡេងខ្លាំងជាងប្រក្រតីបន្តិចព្រះរាជាក៏ត្រូវតែធ្លាក់ចុះមកផងក្មេងតូចឆ្លើយហើយសើចយ៉ាងរីករាយព្រោះខ្ញុំទីដកដុំអិតដែលរងទទួលនៅខាងក្រោមចេញដុំអិតដែលនៅខាងលើក៏ត្រូវធ្លាក់ចុះមកទាំងអស់
អានាងអើយការលេងរបស់ឯងមានគតិល្អពិតពិតអាត្មាបានទទួលការចេះដឹងថ្មីពីការលេងរបស់នាងហើយគឺថាដំអិតដែលឯងសន្មតឲ្យជាព្រះរាជាអាចឋិតនៅលើកំពូលស្ទោបានក៏អាស្រ័យដំអិតដែលនៅខាងក្រោមជាគ្រឿងត្រោទទួលទុកកាលណាដំអិតដែលនៅខាងក្រោមមិនត្រោទុកទេឥតដែលនៅខាងលើក៏ធ្លាក់រលំចុះមកកាលនោះព្រោះដូច្នេះឥតគ្រប់ដំត្រូវពឹងពាក់អាស្រ័យគ្នានឹងគ្នាតើបនឹងត្រោទ្រង់រូបជាស្ទោបនៅបានបើដំអិតខ្ពស់បំផុតចូលចិត្តគិតយល់ថាខ្លួនរឹងខ្លាំងជាងថ្មដតីទាំងអស់ជាព្រះរាជារបស់ដំអិតដតីមិនបាច់ពឹងអាស្រ័យនរណាដូច្នេះជាការចូលចិត្តយល់ខុសស្រឡះអានាងអើយការលេងរបស់ឯងជាគ្រឿងព្រានប្រដៅចិត្តអាត្មាបានយ៉ាងល្អពិសេសការលេងរបស់ឯងធ្វើឲ្យអាត្មាយល់សភាពរបស់សង្គមមនុស្សបានច្បាស់លាស់ល្អឡើងយ៉ាងច្រើនអាត្មាទើបដឹងអំបាញ់មិញនេះឯងថាមនុស្សខ្លះមានអំណាចមានទ្រព្យមានយសស័ក្តិខ្ពស់ជាងអ្នកដទៃក៏ច្រើនតែចូលចិត្តគិតខុសថាខ្លួនវិសេសយ៉ាងបំផុតហើយមិនត្រូវពឹងពាក់តាក់តងនឹងនរណាខ្លួនគិតចង់ធ្វើអ្វីក៏ធ្វើដោយមិនបាននឹកដល់ទ្រូងអ្នកដទៃអ្នកដទៃនឹងលំបាកយ៉ាក់យ៉ាប់យ៉ាងណាដោយសារខ្លួនក៏មិនរវល់សូមឲ្យតែខ្លួនសប្បាយក៏ហើយគ្នាដោយដំអិតដែលនៅលើកំពូលស្ទោបបានព្រោះអាស្រ័យឥតច្រើនដុំនៅត្រោពីខាងក្រោមដូច្នោះក្មេងតូចអង្គុយស្ដាប់ខ្ញុំស្វាតជានិយាយយ៉ាងយកចិត្តទុកដាក់តែគោលបំណងរបស់ខ្ញុំមិនមែនដៅទៅនឹងក្មេងតូចនោះទេតែដៅទៅរកមេស្រុកដែលអង្គុយនៅត្រង់ទ្វារភូមិចិត្តនោះច្រើនជាងអានាងអើយមនុស្សដែលស្រុកស្ដាំដោយទ្រព្យសម្បត្តិច្រើនកើតចិត្តក្រអឺតក្រអោងតោងរឹកនឹកថាខ្លួនស្ដុកស្ដំហើយមិនបាច់យកចិត្តផ្លាមនរណាមិនបាច់ពឹងពាក់នរណាទាំងដែលខ្លួនកំពុងពឹងពាក់អ្នកដទៃគ្រប់ផ្នែកមេធៀងពឹងយ៉ាងណាមនុស្សដែលស្ដុកស្ដំនោះឯងបើយើងចាប់គេទៅដាក់សំពើប្រោមដោយមានប្រាក់ទ្រព្យសម្បត្តិទាំងអស់ដែលគេមានហើយនាំគេទៅលេងចោលក្នុងមហាសមុទ្រឲ្យនៅតែម្នាក់ឯងរហូតអវសានជីវិតតើគេព្រមឬទេមិនព្រមជាដាច់ខាតព្រោះបាននៅក្នុងមហាសមុទ្រតែម្នាក់ឯងប្រាក់មាសចំនួនកោតក៏ខ្លាយជារបស់ឥតប្រយោជន៍ព្រោះបើបោះចោលទៅក្នុងទឹកត្រីក៏មិនយកចិត្តទុកដាក់បើបោះទៅលើអាកាសបាក់សេក៏មិនត្រូវការការគ្មាននរណាធានាតម្លៃរបស់ប្រាក់មាសហើយប្រាក់មាសក៏ខ្លាយជាសំណល់លោហៈដែលគ្មានតម្លៃប្រាក់មាសមានតម្លៃទៅកើតមនុស្សស្ដុកស្ដំបានក៏ព្រោះតែមនុស្សទាំងពួងព្រមធានាគុណភាពរបស់ប្រាក់ដូច្នោះមនុស្សជើងនឹងស្ដុកស្ដំតែម្នាក់ឯងពុំបានទេត្រូវអាស្រ័យការធានារ៉ាប់រងពីអ្នកដទៃតើបឈ្មោះថាត្រូវអាស្រ័យអ្នកដទៃតាក់ទងនឹងអ្នកដទៃដោយពិតអានាងតូចអ្នកណាបានលៀបបានយោហើយស្រវឹងវងវែងសំកល់យល់ថាខ្លួនប្រសើរវិសេសជាងអ្នកដទៃហើយក៏បៀតបៀនអ្នកតូចអ្នកនោះຕົកជាកំពង់ទំលាយបំផ្លាញមូលដ្ឋានធានារ៉ាប់រងរបស់ខ្លួនឯងក្នុងពេលមិនយូរខ្លួននឹងដាំទីងរលារលុះជ្រុះចុះមកដោយដែលអានាងដកដំអិតដែលនៅខាងក្រោមចេញហើយដំអិតដែលនៅខាងលើខាងលើក៏ធ្លាក់ចុះមកដូច្នោះអ្នកណាបានលៀបបានយោបានខ្ពស់មកហើយមិនស្រវឹងវងវែងយកលៀបយោនោះមកជួយទំនប់បំរុងសងគ្រោះដល់អ្នកតូចអ្នកនោះក៏ដូចសាងមូលដ្ឋានរបស់ខ្លួនឲ្យមាំមួនរឹងប៉ឹង
មនុស្សទាំងឡាយនឹងលើកដង្កើងឲ្យគេនៅក្នុងដំណាយដ៏ខ្ពង់ខ្ពស់នោះរៀងរៀបទៅលោកអ្នកស្ដាប់ទាំងឡាយកាលខ្ញុំសន្ទនានឹងក្មេងតូចបានត្រឹមប៉ុណ្ណេះមេស្រុកបានក្រោកពីទីអង្គុយដើរតម្រង់ចូលមករកខ្ញុំភ្លាមគេអង្គុយហើយក្រាបទៀតបាត់ជើងរបស់ខ្ញុំហើយក៏ឈ្ងោកមកជុំខ្សឹកខ្សួលកើតរឿងអ្វីឬឧបាសកខ្ញុំសួរដោយសេចក្តីរំភើបត្បិតមិនដឹងដើមហេតុមេស្រុកមិនបានឆ្លើយថាអ្វីនៅតែអង្គុយយំតទៅដូចជាកំពុងខូចចិត្តខូចថ្លើមយ៉ាងធំមហិមាមានរឿងអាសន្នអន់ក្រអ្វីកើតឡើងឬសូមប្រាប់ឲ្យអាត្មាដោយរស់រាន់ចុះឧបាសកអាត្មាពេញចិត្តនឹងជួយសង្គ្រោះលោកឲ្យអស់សមត្ថភាពខ្ញុំបង្ខំគាត់ឲ្យប្រាប់មេស្រុកងើបមុខដល់ទៅទឹកជោកដោយទឹកភ្នែកសម្លឹងមើលខ្ញុំយ៉ាងអង្វរហើយក៏ពោលយ៉ាងរអាក់រអួលថាបបិតលោកម្ចាស់ដល់ចម្រើនសម្ដីដែលលោកម្ចាស់សម្ដែងចំពោះក្មេងអំបញ្ញមិញនេះធ្វើឲ្យខ្ញុំដឹងខ្លួនភ្ញាក់រលឹកឡើងបានព្រមជាមួយគ្នានឹងសេចក្តីខូចចិត្តដ៏ធំមហិមាក៏កើតឡើងតើខ្ញុំមិនអាចនឹងគប់ទឹកភ្នែកຕົកបានព្រោះខ្ញុំជាអ្នកស្រវឹងក្នុងលៀបយោះនិយមយល់ថាខ្លួនវិសេសយ៉ាងបំផុតហើយមិនបាច់ពឹងពាក់អាស្រ័យអ្នកណាខ្ញុំបានប្រើទ្រព្យនឹងយោះរបស់ខ្លួនបៀតបៀនរឹបជាន់សង្កត់សង្កិនអ្នកស្រុកយ៉ាងសាហាវយងខ្នងតែខ្ញុំមិនបានគិតថាជាអំពើយងខ្នងខុសខើទេទៅជាសប្បាយរីករាយថែមទៀតដែលបានឃើញសេចក្តីលំបាកយ៉ាយ៉ាប់របស់អ្នកស្រុកនិងឃើញទ្រព្យសម្បត្តិហូរចូលមករកខ្ញុំយ៉ាងងាយខ្ញុំគ្រប់គ្រងជីវិតលើទឹកភ្នែកញើសឈាមរបស់អ្នកដតីយ៉ាងពិតប្រាកដកាលបានស្ដាប់ហេតុផលដែលលោកពន្យល់ក្មេងចប់ហើយសេចក្តីស្រវឹងវង្វេងក្នុងចិត្តរបស់ខ្ញុំក៏បានរលំរលាយពាយអស់ទៅខ្ញុំដឹងខ្លួនភ្លាមថាខ្លួនបានធ្វើអំពើអាក្រក់អ្វីខ្លះលោកម្ចាស់បានជួយស្ទួយលើខ្ញុំចេញពីរណ្ដៅនៃសេចក្តីអាក្រក់យ៉ាងពិតមេស្រុកយំខូចចិត្តតទៅទៀតមួយសន្ទុះទើបពោលឡើងលោកម្ចាស់ដល់ចម្រើនឥឡូវនេះខ្ញុំដឹងខ្លួនដូចទៅភ្ញាក់ពីយសោកអាក្រក់ការរលឹកនឹកដល់អំពើក្នុងអតីតខ្ញុំសង្វេគស្លុតចិត្តឥតឧបមាខ្ញុំសូមបដិញ្ញាចំពោះលោកម្ចាស់ថាតាំងពីពេលនេះតទៅខ្ញុំនឹងមិនធ្វើដូច្នោះទៀតខ្ញុំនឹងលើកលាការជំពាក់តាក់ទៀមទាំងអស់ដែលអ្នកស្រុកមានចំពោះខ្ញុំឲ្យរួចហើយគ្នាទៅខ្ញុំនឹងបែងដីស្រែប្រគល់ឲ្យជាសម្បត្តិផ្ទាល់ខ្លួនរបស់គេគ្រប់គ្រួសារខ្ញុំនឹងជួយទំនុកបំរុងខ្ចង់ផ្ដាំគេឲ្យល្អតទៅមនាលឧបាសកអាត្មាមិនដឹកនីសោះឡើយថាសម្ដីដែលអាត្មានិយាយលេងៗនឹងក្មេងអាចផ្លាស់ចិត្តគំនិតរបស់លោកបានដូច្នេះអាត្មានិយាយទៅតាមគោលដោយគ្មានចេតនានឹងប្រដៅនោណាដូចជាមើលមិនឃើញលោកច្បាស់ផងតែអាត្មាក៏ត្រេកអររីករាយសប្បាយចិត្តដែលពាក្យនិយាយរបស់ខ្លួនអាចធ្វើឲ្យលោកភ្ញាក់កំណើតកើតគំនិតត្រឡប់ខ្លួនជាមនុស្សល្អបានកុំយំសោកខូចចិត្តធ្វើអ្វីឧបាសកអតីតកាលដែលកន្លងហើយក៏សូមឲ្យហើយគ្នាទៅចោះនៅមិនទាន់ជ្រុលជ្រុះហួសកាលនោះទេលោកអាចនឹងធ្វើសេចក្តីល្អលុបលាងសេចក្តីអាក្រក់បានព្រះបរមសាសនារបស់អាត្មាត្រាស់ទុកថាមនុស្សពួកខ្លះងងឹតមកហើយក៏ងងឹតតទៅគឺធ្វើអាក្រក់ពីមុនមកហើយក៏ធ្វើអាក្រក់តទៅទៀតពួកនេះមិនបានការមនុស្សពួកខ្លះភ្លឺស្វាងហើយក៏ងងឹតទៅវិញគឺពីមុនមកធ្វើល្អ
ពេលក្រោយត្រឡប់ទៅធ្វើអាក្រក់ទៅវិញពួកនេះក៏មិនបានការមនុស្សពួកខ្លះភ្លឺស្វាងមកហើយក៏ភ្លឺស្វាងតទៅគឺធ្វើល្អរហូតពួកនេះល្អបំផុតមនុស្សពួកខ្លះងងឹតមកហើយក៏ភ្លឺស្វាងវិញគឺធ្វើអាក្រក់មកពីមុនពេលក្រោយកែខ្លួនបានហើយតាំងផ្ដើមធ្វើសេចក្តីល្អពួកនេះក៏បានការមនាលឧបាសកលោកចាត់ជាមនុស្សចុងក្រោយនេះក្នុងកាលកន្លងមកហើយលោកបានដើរក្នុងផ្លូវងងឹតងងុលឥឡូវនេះលោកបានដល់ផ្លូវភ្លឺស្វាងហើយចូលផ្ដើមធ្វើសេចក្តីល្អតទៅលោកមេស្រុកអោនក្បាលក្រាបសំពះខ្ញុំម្ដងទៀតដោយសេចក្តីជ្រះថ្លាខ្ញុំបានទេសនាព្រានប្រដៅគេឲ្យរីករាយក្នុងសមាបដិបត្តិនិងបញ្ចប់ដោយសុភាសិតថាអតមគ្គនិវេតេនៈសរង្ភេតេនៈនិច្ចយេនិច្ចំអបកតេនេនៈវិធមេនៈសមង្ជយេឈ្នះអ្នកថ្កើងដោយត្រនបន្ទន់ប្រាណឈ្នះអ្នកក្លាហានដោយ